អូខេសួស្តីបងប្អូនចឹងយើងចាប់ផ្ដើមនិយាយតទៅជាមួយមេរៀនយើងសម្រាប់សប្តាហ៍នេះចឹងនៅក្នុងសប្តាហ៍នេះយើងចូលដល់មេរៀនទី4របស់យើងហើយក៏ដូចជាសប្តាហ៍ទី4នៃវគ្គបំពន់នៃការគ្រប់គ្រងសំទោសការដេញថ្លៃគម្រោងក៏ដូចជាជំនាញផ្នែក QF របស់យើងហើយសង្ឃឹមថាបងប្អូនចាប់ពីសប្តាហ៍ទី1ដែលយើងបង្ហាញអំពី concept ជាច្រើនអំពីរបៀបនៃការដេញថ្លៃវាជាដំណាក់កាលមួយដ៏សំខាន់សម្រាប់ឲ្យបងប្អូនត្រូវយល់ដឹងពេលដែលយើងថ្ងៃក្រោយទៅមានអ្នកខ្លះក៏សួរថាតើការរៀនដេញថ្លៃគម្រោងយើងវាមានផ្ដល់នៅសារៈប្រយោជន៍អីខ្លះសម្រាប់បងប្អូនលើថ្ងៃក្រោយទី1តាក់ទងជាមួយនឹងបងប្អូនដែលចង់ទៅធ្វើជាអ្នកគ្រប់គ្រងទៅលើការដេញថ្លៃក៏ដូចជាបងប្អូនដែលចង់ទៅធ្វើជាផ្នែក QF Manager នៅក្រុមហ៊ុនធំៗគេមានតួនាទីមួយទៀតគេប្រើពាក្យថាជា Bidding Manager ជាអ្នកគ្រប់គ្រងផ្នែកការដេញថ្លៃនឹងបន្តតែម្ដងប៉ុន្តែក្រុមហ៊ុនខ្លះអត់មានទេមានគេប្រើជា QF Manager ដើម្បីគ្រប់គ្រងទៅលើការដេញថ្លៃអាហ្នឹងសម្រាប់អូនទៅធ្វើការជាបុគ្គលិកគេថ្ងៃក្រោយយើងអាចចាប់តួនាទីនឹងបានហើយតើតើយើងចេះពីរបៀបនៃការដេញថ្លៃទើបយើងអាចកាន់តួនាទីនឹងបានហើយមានប្រសិទ្ធភាពមួយទៀតសម្រាប់អ្នកដែលចេញមកការសាងសង់ថ្ងៃក្រោយខ្លួនឯងយើងមិនមែនចេញពីរៀនភ្លាមយើងអាចទៅចេញមកការបើក្រុមមកការឬក៏បើក្រុមសំណងទេនេះសម្រាប់អ្នកដែលមានគោលគំនិតថាចង់ទៅបង្កើតអាជីវកម្មខ្លួនឯងថ្ងៃក្រោយអញ្ចឹងយើងត្រូវការដឹងអំពីថាម៉េចទើបយើងអាចស្វែងរកគម្រោងយកមកធ្វើបានការស្វែងរកគម្រោងយកមកធ្វើពេលដែលយើងចេញរកស៊ីយើងចេញមកការហ្នឹងវាមិនមែនភាពងាយស្រួលប្រហែលទេព្រោះវាត្រូវការប្រកួតប្រជែងច្រើនជាពិសេសទៅពេលដែលយើងទៅចាប់ផ្ដើមថ្មីអញ្ចឹងការប្រកួតប្រជែងយកគម្រោងយកមកធ្វើជាមួយនឹងក្រុមហ៊ុនដែលគេឈរជើងយូរឆ្នាំហើយជាក្រុមហ៊ុនធំនឹងប្រហែលជាយើងលំបាកបន្តិចក៏ប៉ុន្តែវាមិនមែនន័យថាយើងមិនអាចដេញថ្លៃគម្រោងបានទេទោះបីជាយើងទៅចាប់ផ្ដើមថ្មីក៏ដោយវាទាមទារឲ្យយើងអញ្ចឹងបានថាទាមទារឲ្យយើងទៅជាក្រុមហ៊ុនមួយដែលគេថាបើសិនជាយើងដឹងអំពីបែបបទត្រឹមត្រូវយើងចេះតាំងពីរបៀបនៃការរៀបចំឯកសារលម្អិតអញ្ចឹងខ្ញុំជឿជាក់ថាទោះបីជាយើងចាប់ផ្ដើមដំបូងមកការដំបូងក៏ដោយឲ្យតែយើងអាចប្រើប្រាស់ប្រព័ន្ធគ្រប់គ្រងបានត្រឹមត្រូវយើងអាចដឹងអំពីរបៀបរបបដែលច្បាស់លាស់ខ្ញុំជឿជាក់ថាយើងនឹងអាចដេញគម្រោងបានហើយក្រុមមើលការរបស់យើងចាប់ផ្ដើមចេញពីតូចទៅក៏យើងឆាប់រីកលូតលាស់ទៅជាក្រុមហ៊ុនធំមួយបានដែរអញ្ចឹងការរៀនដេញថ្លៃគម្រោងនេះគឺវាមានសារៈប្រយោជន៍សម្រាប់យើងមែនទែនសម្រាប់តាំងពីអ្នកដែលទៅធ្វើការជាផ្នែក QS ហើយក៏ដូចជាអ្នកដែលចេញមកការខ្លួនឯងដែលមានគំនិតធ្វើជា business សុទ្ធតែត្រូវទាំងអស់ប៉ុន្តែខ្ញុំសូមធ្វើការផ្ដល់ advice ទៅបងប្អូនថាជាទូទៅការរៀនវាជាការស្ដាប់មកអង្គុយស្ដាប់ពីបទពិសោធន៍ពីគំនិតដែលគេធ្លាប់មានគេធ្លាប់ឆ្លងកាត់ធ្វើពីមុនមកដូចខ្ញុំអញ្ចឹងខ្ញុំធ្លាប់ឆ្លងកាត់ការដេញថ្លៃច្រើនអញ្ចឹងពេលដែលបងប្អូនស្ដាប់នៅពេលដែលបងប្អូនអត់ធ្លាប់ចូលក្នុងប្រឡូកនៅក្នុងវិស័យហ្នឹងខ្ញុំគិតថាយើងពិបាកបន្តិចសម្រាប់បងប្អូនពូមីនេះវាពាក់ព័ន្ធជាមួយនឹងការនិយាយរហូតការនិយាយអំពីគំនិតអញ្ចឹងទៅវាអត់សូវជាមានរូបមន្តអីបើនិយាយទៅមិនមែនអត់សូវគឺអត់មានរូបមន្តដូចយើងរៀន design ទេអញ្ចឹងអ្នកដែលមកចូលរៀននៅក្នុងវគ្គបំពន់បែបរបៀបចេះអីយើងត្រូវជាមនុស្សម្នាក់ដែលមានគោលដៅមួយច្បាស់លាស់គឺជាមនុស្សម្នាក់ដែលប្រកែកក្នុងការគេថាមានការអត់ធ្មត់ច្រើនហើយយើងជាមនុស្សដែលមានគំនិតថាយើងចង់ទៅធ្វើជាអ្នកគ្រប់គ្រងគេធ្វើជាចេញរកស៊ីមកការអីចឹងទៅធ្វើម៉េចដើម្បីទទួលបាននូវគម្រោងយកមកធ្វើហើយបើយើងនិយាយពីតាក់ទងជាមួយនឹងការដេញថ្លៃគម្រោងវាត្រូវពាក់ព័ន្ធជាមួយនឹងការដែលយើងត្រូវការប៉ាន់ស្មានទៅលើទឹកលុយសាងសង់នៃគម្រោងអញ្ចឹងបាននៅក្នុងវគ្គបំពន់នេះវាត្រូវមានការភ្ជាប់គ្នារវាងការដេញថ្លៃគម្រោងនិងជំនាញ QS ព្រោះនៅក្នុងជំនាញ QS វាជំនាញមួយដែលធ្វើឲ្យយើងអាចរៀបចំទៅលើឯកសារ BQ មួយដែលមានភាពត្រឹមត្រូវហើយមានភាពច្បាស់លាស់បើសិនជាយើងអត់ចេះពីរបៀបនៃការធ្វើ BQ មួយដែលមានភាពច្បាស់លាស់ទេយើងក៏មិនអាចប៉ាន់ប្រមាណទៅលើទឹកលុយគម្រោងនឹងបានច្បាស់លាស់ដែរអញ្ចឹងទាំងការដេញថ្លៃគម្រោងទាំងចំណេញ QS នេះគឺបងប្អូនត្រូវតែចេះទាំងពីរនឹងឲ្យច្បាស់អានឹងទៅបងប្អូនអាចទៅជាមនុស្សម្នាក់ដែលប្រកែកក្នុងការដែលចូលសង្គមការងារថ្ងៃក្រោយអញ្ចឹងមេរៀនវាដូចស្មុគស្មាញច្រើនបន្តិចព្រោះដោយសារសុទ្ធតែជាមេរៀនដែលតាក់ទងជាមួយនឹងការនិយាយពីគំនិតអញ្ចឹងសង្ឃឹមថាទាំងអស់គ្នារៀងរាល់សប្តាហ៍កុំភ្លេចរៀបចំ schedule ខ្លួនឯងនៅផ្ទះដើម្បីយើង review មើលមេរៀនសារដើមវិញហើយក៏ដូចជាយើងត្រូវការរកឱកាសណាដែលពាក់ព័ន្ធជាមួយនឹងជំនាញដែលយើងកំពុងរៀនឲ្យបានច្រើនអានឹងយើងនឹងអភិវឌ្ឍខ្លួនឯងបានហើយនៅក្នុងមេរៀនទី4នេះយើងមកលម្អិតបន្តទៀតហើយនៅក្នុងវគ្គការដេញថ្លៃនេះយើងបន្តប្រហែលជាមួយសប្តាហ៍ទៅ2សប្តាហ៍ទៀតដើម្បីបង្ហាញបងប្អូនអំពីគំនិតបន្តបន្តិចតួចទៀត
ហើយបន្តមកទៀតយើងនឹងចូលទៅដល់ផ្នែក QS របស់យើងដែលយើងត្រូវការរៀបចំទៅលើឯកសារ BQ អញ្ចឹងមេរៀនទី4នេះខ្ញុំនឹងបង្ហាញនៅចំណុចដ៏ពិសេសមួយបន្តទៀតសម្រាប់បងប្អូនដែលខ្ញុំនឹងនិយាយអំពីការរៀបចំឯកសារសំខាន់ៗនៃក្រុមហ៊ុនសាងសង់សម្រាប់ការចូលរួមដេញថ្លៃគម្រោងអញ្ចឹងក្នុងមេរៀនមួយបងប្អូនត្រូវតែយល់អំពីអត្ថន័យវាច្បាស់ថាយើងចង់និយាយពីអីគេកាលពីសប្តាហ៍មុនយើងបាននិយាយច្រើនតាំងពី step នៃការដេញថ្លៃក៏ដូចជាយើងត្រូវការយើងបានលម្អិតទៅលើប្រភេទឯកសារសំខាន់ដែលយើងត្រូវការដើម្បីយើងយកមកវិភាគសិក្សាលម្អិតដើម្បីយើងអាចរៀបចំទៅលើឯកសារដេញថ្លៃបានក្រុមហ៊ុនសាងសង់ជាទូទៅដើម្បីអាចទទួលយកគម្រោងមានថាអាចឈ្នះការដេញថ្លៃគម្រោងបានម្ចាស់គម្រោងគាត់តែងតែធ្វើការវាយតម្លៃដោយការរៀបចំឯកសារពីក្រុមហ៊ុនដែលគាត់ត្រូវចូលរួមមកការឬក៏ក្រុមហ៊ុនសាងសង់ហ្នឹងអញ្ចឹងបើសិនជាយើងរៀបចំឯកសារបានច្បាស់លាស់ត្រឹមត្រូវមានតម្លាភាពភាគរយនៃការជាប់ឬក៏ភាគរយនៃការទទួលបានគម្រោងយកមកធ្វើហ្នឹងគឺវាអាចមានភាគរយច្រើនអញ្ចឹងហើយបានបងប្អូនក្នុងនាមបងប្អូនជាអ្នកគ្រប់គ្រងទៅលើការដេញថ្លៃថ្ងៃក្រោយបងប្អូនត្រូវដឹងឲ្យច្បាស់ថាតើយើងត្រូវរៀបចំឯកសារអីខ្លះដើម្បីបញ្ជូនទៅឲ្យម្ចាស់គម្រោងដើម្បីគាត់ធ្វើការវាយតម្លៃអញ្ចឹងឯកសារសំខាន់ណាស់បើសិនជាយើងនិយាយនៅក្នុងផ្នែកការគ្រប់គ្រងមានន័យថានៅក្នុងផ្នែក Project Management គេធ្វើការជាទូទៅគឺតែងតែធ្វើការតាមរបៀបឯកសារគេអត់ធ្វើការតាមបែបគេហៅថាអត់មានអ្វីមួយជាផ្លូវការដូចជាតាម message ឬក៏តាមការទូរស័ព្ទឬក៏គ្រាន់តែនិយាយដោយពាក្យសម្ដីដែលយើងអត់បានកត់ត្រាទុកអាហ្នឹងមិនមែនជាផ្លូវការនៅក្នុងរបៀបនៃការគ្រប់គ្រងទេអញ្ចឹងអ្វីក៏ដោយគឺត្រូវតែមានឯកសារមួយច្បាស់លាស់អញ្ចឹងបងប្អូនត្រូវដឹងថានៅក្នុងមេរៀននេះបងប្អូននឹងអាចដឹងថាពេលដែលយើងចង់ដេញថ្លៃគម្រោងមួយតើម្ចាស់គម្រោងហ្នឹងគេទាមទារឯកសារអីគេខ្លះដើម្បីគេយកឯកសាររបស់យើងហ្នឹងយកទៅធ្វើការវាយតម្លៃហើយយើងនឹងអាចមានភាគរយច្រើនក្នុងការជាប់ការដេញថ្លៃអញ្ចឹងទៅហើយអ្វីដែលខ្ញុំបញ្យល់បងប្អូននេះគឺស្តង់ដារនៃការដេញថ្លៃបែបគម្រោងបែបធំបែបគម្រោងស្តង់ដារយើងអត់និយាយការដេញថ្លៃបែបគម្រោងតូចឬក៏និយាយការដេញថ្លៃដោយគ្មានប្រព័ន្ធគ្មានរបៀបរបបទេអញ្ចឹងប្រហែលជាបងប្អូនប្លែកតិចព្រោះបងប្អូនខ្លះដែលគាត់ចេញមកការប្រហែលជាឯកសារនៃការដេញថ្លៃមានលក្ខណៈសាមញ្ញពេលខ្លះយើងគ្រាន់តែរៀបចំតែឯកសារ BQ ហ្នឹងគឺចប់ហើយបងប្រហែលជាគិតថាការដេញថ្លៃម្ចាស់គម្រោងគាត់គ្រាន់តែចង់ដឹងថាគម្រោងនោះថ្លៃប្រហែលទេដើម្បីឲ្យគាត់ពិចារណាថាតើយើងអាចយកគម្រោងយកទៅធ្វើអត់តាមពិតទៅអានឹងសម្រាប់ការដេញថ្លៃគម្រោងបែបសាមញ្ញគម្រោងបែបតូចអានឹងគេធ្វើអញ្ចឹងមានថាតម្លៃជា everything សម្រាប់ការដេញថ្លៃឲ្យតែយើងមានតម្លៃថោកជាងគេអានោះភាគរយនៃការជាប់ដេញថ្លៃហ្នឹងគឺយើងអាចមានភាគរយច្រើនក៏ប៉ុន្តែសម្រាប់គម្រោងធំដែលគេប្រើប្រាស់ទឹកលុយច្រើនហើយគម្រោងនោះវាមានគ្រោះថ្នាក់ច្រើនថ្ងៃក្រោយព្រោះដូចជាគម្រោងអគារខ្ពស់ដូច condo អីបងឯងគេទាមទារឲ្យក្រុមហ៊ុនដែលសាងសង់នឹងត្រូវតែមានទំនួលខុសត្រូវខ្ពស់ហើយជាក្រុមហ៊ុនដែលមានការគ្រប់គ្រងsystem នៃការគ្រប់គ្រងគម្រោងហ្នឹងបែបត្រឹមត្រូវជាពិសេសគេខ្លាចពួកយើងគេខ្លាចមិនគេខ្លាចពេលដែលគេយកយើងទៅដេញថ្លៃគម្រោងមានថាសន្ទុះពេលដែលគេយកក្រុមហ៊ុនយើងទៅសាងសង់គេខ្លាចថាទី1គឺខ្លាចយើងអត់ចេះគ្រប់គ្រងទៅលើផ្នែកសុវត្ថិភាពខ្លាចពេលដែលយើងធ្វើគម្រោងបែបអគារធំអញ្ចឹងទៅអាចក្នុងអំឡុងពេលនៃការសាងសង់អាចមានគ្រោះថ្នាក់អាចស្លាប់ដល់អាយុជីវិតមនុស្សកម្មករនៅក្នុងនឹងអញ្ចឹងទៅវាធ្វើឲ្យខូចឈ្មោះរបស់ម្ចាស់គម្រោងអញ្ចឹងទៅគេខ្លាចមួយទៀតគេខ្លាចយើងធ្វើអត់តាន់ពេលផ្ទះតាប្អូនសន្យាឲ្យគេថាគម្រោងមួយនឹងរយៈពេល12ខែឬក៏13ខែឬក៏2ឆ្នាំអីអញ្ចឹងទៅហើយប្អូនអត់ធ្វើបានទៅតាមការកំណត់ដែលបងឯងបានសន្យាមួយគេអញ្ចឹងគេខ្លាចដែរព្រោះអ្នកដែលគាត់ធ្វើគម្រោងមួយពេលវេលាបញ្ចប់គម្រោងគឺគាត់ត្រូវការ take care មែនទែនគាត់មិនចង់ឲ្យគម្រោងរបស់យើងពេលដែលយើងសន្យាថារយៈពេលប្រហែលត្រូវចប់ហើយគាត់យើងធ្វើអត់ចប់ឲ្យគាត់ទេអញ្ចឹងអាហ្នឹងជាអ្វីដែលគាត់ខ្លាចមួយទៀតគាត់ខ្លាចត្រង់ថាខ្លាចយើងធ្វើស្រាប់តែយើងអស់លុយគម្រោងហើយយើងរត់ចោលអាហ្នឹងរឿងហ្នឹងបងអូនធ្លាប់ឮច្រើនហើយអាពេលដែលធ្វើគម្រោងអត់តាន់ចប់ផងក្រុមហ៊ុនសាងសង់តែងតែគេហៅថាចាប់ផ្ដើមបោកគ្រាប់បែករត់ចោលណាដោយសារតែក្រុមហ៊ុនសាងសង់ហ្នឹងគាត់ជាក្រុមហ៊ុនដែលអត់ចេះគ្រប់គ្រងការចំណាយបានត្រឹមត្រូវហើយពេលខ្លះគាត់ដាក់តម្លៃគម្រោងអាចដាក់ខុសចឹងទៅគាត់ដាក់តិចពេកអញ្ចឹងវាធ្វើឲ្យការចំណាយរបស់គាត់ហ្នឹងវាលើសដែនកំណត់ចឹងទៅគាត់ធ្វើដល់ពាក់កណ្ដាលគម្រោងស្រាប់តែគាត់អស់លុយធ្វើអាហ្នឹងគាត់ចាប់ដើមរត់ចោលគម្រោងហ្នឹងហើយអញ្ចឹងម្ចាស់គម្រោងបើសិនជាយើងនិយាយពីគម្រោងធំគេផ្ដោតជាធម្មតាម្ចាស់គម្រោងគាត់ត្រូវតែមើលទៅលើតម្លៃនៃការសាងសង់ហើយបើសិនជាតម្លៃការសាងសង់ទាបអាហ្នឹងគាត់ចង់បានហើយក៏ប៉ុន្តែគាត់មិនមែនចង់បានក្រុមហ៊ុនណាដែលមានតម្លៃសាងសង់ទាបជាងគេហើយស្រាប់តែជាក្រុមហ៊ុនដែលមិនអាចមានសមត្ថភាពក្នុងការសាងសង់គម្រោងគាត់ឲ្យចប់បានអាហ្នឹងក៏គាត់អត់អាចយកបានដែរអញ្ចឹងហើយបានក្រៅពីតម្លៃនៃការសាងសង់ម្ចាស់គម្រោងគឺគាត់តែងតែ
មើលឯកសារដទៃទៀតដើម្បីបង្ហាញអំពីសមត្ថភាពនៃការគ្រប់គ្រងរបស់ក្រុមហ៊ុនចូលរួមដេញថ្លៃហ្នឹងថាក្រុមហ៊ុនហ្នឹងជាក្រុមហ៊ុនដែលអាចមានសមត្ថភាពគ្រប់គ្រាន់យកគម្រោងគាត់ទៅធ្វើហើយអាចបញ្ចប់គម្រោងរបស់គាត់តាន់ពេលឬក៏អត់អាហ្នឹងគឺជាអ្វីដែលគាត់ត្រូវមើលបន្ថែមអញ្ចឹងទៅអញ្ចឹងហ្នឹងហើយបានជាយើងត្រូវមានមេរៀនទី4នេះដើម្បីមកបង្ហាញបងប្អូនថាតើម្ចាស់គម្រោងហ្នឹងគាត់ត្រូវធ្វើការវិតម្លៃទៅលើប្រភេទឯកសារអីគេទៀតដើម្បីឲ្យគាត់អាចសម្រេចថាយកក្រុមហ៊ុនមួយណាយកទៅឈ្នះធ្វើការដេញថ្លៃគម្រោងរបស់គាត់អញ្ចឹងទៅណាអញ្ចឹងនេះជា concept ជាគោលបំណងដ៏សំខាន់ក្នុងមេរៀនទី4របស់យើងអញ្ចឹងបន្ទាប់ពីបងប្អូនរៀនហើយបងប្អូននឹងដឹងថាយើងត្រូវរៀបចំឯកសាររបៀបមិនខ្លះអញ្ចឹងថ្ងៃក្រោយពេលដែលបងប្អូនចូលទៅធ្វើការនៅក្នុងក្រុមហ៊ុនធំស្តង់ដាបងប្អូនអាចដឹងអំពីបែបបទរបៀបនៃការរៀបចំឯកសារសម្រាប់ឯកសារខ្លះប្រហែលជាបងប្អូនអត់ធ្លាប់ដឹងពីមុនមកទេអញ្ចឹងបើសិនយើងអត់ដឹងធ្លាប់ពីមុនមកអានឹងយើងប្រឹងរៀនពីវាព្រោះយើងរៀនអ្វីដែលយើងកំពុងតែអង្គុយស្ដាប់ខ្ញុំនេះយើងចង់ស្ដាប់នៅអ្វីដែលថ្មីរហូតយើងមិនមែនទៅរៀនអត្តតាទេអញ្ចឹងបើរបស់ណាដែលបងប្អូនស្ដាប់ទៅបងប្អូនអត់តន់អាចនិយាយថាជាលើកទី1ដែលបងប្អូនទំស្គាល់វាអានឹងត្រូវព្យាយាមស្ដាប់ឲ្យបានច្រើនដើម្បីបងប្អូនទទួលបាននៅចំណុចដ៏ថ្មីសម្រាប់ថ្ងៃហ្នឹងអញ្ចឹងមនុស្សយើងទាំងអស់គ្នាបើសិនជាមួយថ្ងៃទៅមួយថ្ងៃពីមួយសប្តាហ៍ទៅមួយសប្តាហ៍យើងរៀនរបស់ដែលថ្មីដែលយើងមិនធ្លាប់ដឹងពីមុនមកអានឹងការរីកចម្រើនរបស់យើងចាប់ផ្ដើមលូតលាស់ពីមួយថ្ងៃទៅមួយថ្ងៃពីសប្តាហ៍ទៅមួយសប្តាហ៍ពីមួយខែទៅមួយខែអញ្ចឹងសូមព្យាយាមសំចំណេះដឹងពីមួយថ្ងៃទៅមួយថ្ងៃពីមួយសប្តាហ៍ទៅមួយសប្តាហ៍ហើយត្រូវព្យាយាមអត់ធ្មត់បន្តិចកុំព្យាយាមចង់បានចំណេះដឹងនឹងមួយផ្លេតឲ្យចេះទាំងអស់វាមិនអាចចេះទាំងអស់ទេប៉ុន្តែវាទាមទារឲ្យយើងមានភាពអំណត់ហើយយើងត្រូវការសមវាមកអង្គុយស្ដាប់គេចំណាយពេលវេលាដូចបងប្អូនដែលកំពុងតែអង្គុយស្ដាប់ខ្ញុំរៀងរាល់អាទិត្យអញ្ចឹងអានឹងគឺជាសកម្មភាពមួយដែលល្អហើយដែលយើងប្រឹងអត់ធ្មត់ដើម្បីទទួលបានចំណេះដឹងថ្មីអញ្ចឹងទៅអញ្ចឹងកុំឲ្យខាតពេលវេលាយូរខ្ញុំមកបង្ហាញបងប្អូនអំពីប្រភេទឯកសារសំខាន់ដែលក្រុមហ៊ុនសាងសង់ឬក៏ក្រុមហ៊ុនដែលចូលរួមដេញថ្លៃហ្នឹងក៏ត្រូវការរៀបចំអញ្ចឹងដូចខ្ញុំបានធ្លាប់បញ្ជាក់ប្រាប់បងប្អូនអញ្ចឹងថាជាទូទៅសម្រាប់ការដេញថ្លៃមិនមែនមានតែក្រុមហ៊ុនមួយទេដែលចូលរួមអាចមានក្រុមហ៊ុនច្រើនមានក្រុមហ៊ុន3 4 5 6អញ្ចឹងទៅអាស្រ័យទៅតាមម្ចាស់គម្រោងគាត់អញ្ជើញមកធ្វើការដេញថ្លៃអញ្ចឹងបងប្អូនឃើញថាការដេញថ្លៃបើសិនជាមានទន្ទឹម2ក្រុមហ៊ុន3ក្រុមហ៊ុនការប្រកួតប្រជែងមិនសូវពិបាកប៉ុន្តែបើសិនជាមានការចូលរួមពីក្រុមហ៊ុនច្រើនជាពិសេសក្រុមហ៊ុនគេសិតតែក្រុមហ៊ុនធំក្រុមហ៊ុនដែលមានឈ្មោះបោះសម្លេងឈរជើងច្រើនឆ្នាំអញ្ចឹងបើសិនជាយើងអត់បានរៀបចំឯកសារឲ្យបានល្អជាងគេទេអានឹងប្រហែលជាយើងពិបាកក្នុងការយកគម្រោងនឹងមកធ្វើបានណាអញ្ចឹងយើងត្រូវដឹងពីរបៀបថាធ្វើម៉េចដើម្បីយើងអាចឈ្នះក្រុមហ៊ុនដទៃទៀតហើយយកគម្រោងយកមកធ្វើបានអញ្ចឹងសម្រាប់បងអូនធ្វើការឲ្យគេរាល់ថ្ងៃអ្នកខ្លះបងអូនអត់តាន់បានធ្វើការនៅក្នុង career មួយហ្នឹងនៅក្នុង area មួយហ្នឹងខ្ញុំគិតថាប្រហែលជាបងអូនអត់តាន់ខ្វល់ទេរឿងការយកគម្រោងយកមកធ្វើក៏ប៉ុន្តែនៅពេលដែលថ្ងៃក្រោយប៉ុណ្ណេះទៅជាអ្នកដែលចង់ចេញរកស៊ីខ្លួនឯងអញ្ចឹងរឿងដ៏ធំសំខាន់បំផុតពេលដែលយើងចេញរកស៊ីការស្វែងរកគម្រោងយកមកធ្វើហ្នឹងហើយគម្រោងមានតែមួយមានអ្នកដែលចង់បានវាច្រើនអញ្ចឹងបើសិនជាយើងអត់ជាបុគ្គលម្នាក់ដែលមិនសូវខ្លាំងជាងគេទេយើងនឹងមិនអាចដណ្ដើមគម្រោងពីគេនឹងយកមកធ្វើបានទេអញ្ចឹងបានយើងត្រូវការរៀនអំពីយុទ្ធសាស្ត្រឲ្យបានច្រើនហើយស្ដាប់ឲ្យបានច្រើនដើម្បីឲ្យបងប្អូនឯងមានគំនិតកាន់តែបន្ថែមអញ្ចឹងទៅថ្ងៃក្រោយគឺយើងអាចប្រឈមជាមួយនឹងការដែលយើងត្រូវតែដណ្ដើមគម្រោងពីគេធ្វើម៉េចឲ្យយើងអាចឈ្នះការដេញថ្លៃគម្រោងអញ្ចឹងទៅតាក់ទងជាមួយនឹងក្រុមហ៊ុនឈ្នះការដេញថ្លៃហ្នឹងបងប្អូនត្រូវចាំថាគឺម្ចាស់គម្រោងគាត់ select យកតែមួយទេដែលគាត់យកទៅធ្វើជាក្រុមហ៊ុនចម្បងក្នុងការដែលមកការទូទៅក្នុងការធ្វើគម្រោងឲ្យគាត់មិនដែលយកក្រុមហ៊ុន2យកទៅធ្វើគម្រោងគាត់តែមួយទេអញ្ចឹងក្រុមហ៊ុនចម្បងដែលឈ្នះការដេញថ្លៃដែលភាសាអង់គ្លេសយើងប្រើពាក្យថា main contractor ហ្នឹងគឺមានតែមួយគត់ណាដែលឈ្នះការដេញថ្លៃអញ្ចឹងបើសិនជាយើងមានក្រុមហ៊ុនដូចជា4 5ចូលរួមការដេញថ្លៃអញ្ចឹងមានតែមួយដែលឈ្នះការដេញថ្លៃអញ្ចឹងក្រៅពីហ្នឹងគឺធ្លាក់ការដេញថ្លៃទាំងអស់ប៉ុន្តែនៅក្នុងគម្រោងសាងសង់មួយមានក្រុមហ៊ុនចម្បងដែលយើងប្រើពាក្យថា main contractor តែមួយប៉ុន្តែអាចមាន sub contractor ច្រើន sub contractor អត់ត្រូវការចូលរួមដេញថ្លៃទេ sub contractor គាត់ត្រូវការយកការងារបន្តពីក្រុមហ៊ុនចម្បងដែលឈ្នះការដេញថ្លៃអញ្ចឹងមានន័យថាសម្រាប់ sub contractor អាចមានចំនួនច្រើនអាចមាន2 3 4 5 6 10ក្រុមហ៊ុនអញ្ចឹងទៅប៉ុន្តែស្ថិតនៅក្រោមការគ្រប់គ្រងរបស់ main contractor ឬក៏គេហៅថាក្រុមហ៊ុនដែលឈ្នះការដេញថ្លៃចម្បងម្ចាស់គម្រោងឬក៏កុងសតង់គាត់អត់ដែលទៅធ្វើការជាមួយនឹងខាងផ្នែក sub contractor ទេគាត់អត់ដែលទៅធ្វើការជាមួយក្រុមហ៊ុន sub contractor ដែលនៅក្រោមបងអូនទេនៅក្រោមក្រុមហ៊ុនចម្បងរបស់បងអូនទេគាត់តែងតែធ្វើការផ្ទាល់ជាមួយនឹងក្រុមហ៊ុនដែលឈ្នះការដេញថ្លៃអញ្ចឹងទោះបីជាបងឯងប្រើ sub contractor ប្រហែល sub contractor ក៏ដោយក៏គាត់អត់ខ្វល់ដែរតែសំខាន់ពេលដែលគម្រោងមានបញ្ហាគឺគាត់ត្រូវការរករឿងខ្លួនឯងគាត់អត់ទៅរករឿងអ្នកដែលនៅក្រោមខ្លួនឯងទេណាអញ្ចឹងនេះជាអ្វីដែលយើងត្រូវចងចាំដែរអូខេអញ្ចឹងតាក់ទងជាមួយនឹងការដេញថ្លៃដូចខ្ញុំធ្លាប់ប្រាប់បងអូនថាសម្រាប់ការដេញថ្លៃដែលស្តង់ដារត្រឹមត្រូវមាន
system មួយដែលគេហៅថាជាការដេញថ្លៃមួយដែលមានរបៀបត្រឹមត្រូវចឹងម្ចាស់គម្រោងគឺគាត់តែងតែទុកពេលវេលាគ្រប់គ្រាន់សម្រាប់ឲ្យក្រុមហ៊ុនដែលចូលរួមដេញថ្លៃហ្នឹងត្រូវរៀបចំឯកសារឲ្យបានលម្អិតច្បាស់លាស់ជៀសវាងពេលដែលគាត់ទុកពេលវេលាឲ្យបណ្ដាញតិចតួចពេកយើងអត់បានស្វែងយល់អំពី requirement របស់គាត់យើងអត់បានស្វែងយល់អំពីប្រភេទគម្រោងច្បាស់លាស់ហើយយើងរៀបចំឯកសារវាអត់គ្រប់ជ្រុងជ្រោយអញ្ចឹងយើងធ្វើការដេញថ្លៃក៏វាអត់មានភាពសុក្រិតដែរអញ្ចឹងដើម្បីឲ្យការដេញថ្លៃហ្នឹងវាមានភាពត្រឹមត្រូវមានភាពសុក្រិតដែលយកជាការបានម្ចាស់គម្រោងគឺគាត់តែងតែទុករយៈពេលមួយដែលសមរម្យដែលយើងអាចមានពេលវេលាគ្រប់គ្រាន់ក្នុងការដែលយើងគេហៅថាមានពេលក្នុងការរៀបចំឯកសារបានល្អអញ្ចឹងបើសិនជាថ្ងៃក្រោយបងអូនជាអ្នកដែលចេញមកការអីក៏ដោយហើយពេលខ្លះដោយសារតែយើងចង់បានគម្រោងគេសូម្បីតែគេមិនទុកពេលវេលាឲ្យយើងបានគ្រប់គ្រាន់ក៏យើងអាចដាក់តម្លៃឲ្យគេបានឬក៏យើងអាចរៀបចំឯកសារគេបានតោះគ្នាមនុស្សដែលគាត់ធ្វើអញ្ចឹងបានក្នុងរយៈពេលខ្លីមិនមែនហៅថាមនុស្សខ្លាំងទេប៉ុន្តែយើងឲ្យឈ្មោះថាជាមនុស្សដែលធ្វើការអត់ច្បាស់លាស់អញ្ចឹងមនុស្សដែលគេខ្លាំងមនុស្សដែលគេធ្វើការត្រឹមត្រូវគេទាមទារពេលវេលាមួយគ្រប់គ្រាន់ក្នុងការរៀបចំទៅលើឯកសារអញ្ចឹងអ្នកដែលគាត់ធ្វើឯកសារក្នុងរយៈពេលខ្លីបានកុំតន់តសើបើសិនជាគាត់អាចធ្វើឯកសារក្នុងរយៈពេលខ្លីបានហើយលម្អិតហើយមានតម្លាភាពអាហ្នឹងយើងសរសើរគាត់តែភាគច្រើនណាបងប្អូនកាលណាពេលវេលាអត់គ្រប់គ្រាន់ហើយយើងទៅលម្អិតឯកសារភាគច្រើនគឺយើងអត់សូវបានលម្អិតស៊ីជម្រៅទេអញ្ចឹងហើយបានបើសម្រាប់ខ្ញុំសុខចិត្តឲ្យយកគម្រោងយកមកធ្វើបើម្ចាស់គម្រោងគាត់ទុកពេលវេលាឲ្យតិចតួចពេកក្នុងការដេញថ្លៃអញ្ចឹងបើយើងនិយាយពីភារៈនៃការដេញថ្លៃហ្នឹងយើងគិតពីការចាប់ផ្ដើមដេញថ្លៃរហូតដល់បញ្ចប់ការដេញថ្លៃអញ្ចឹងបញ្ចប់ការដេញថ្លៃហ្នឹងមានន័យថាម្ចាស់គម្រោងគាត់បានធ្វើការសម្រេចចិត្តថាយកក្រុមហ៊ុនមួយណាដើម្បីឈ្នះការដេញថ្លៃហើយអញ្ចឹងចំណុចហ្នឹងជាចំណុចនៃការបញ្ចប់ការដេញថ្លៃហើយសម្រាប់ចំណុចនៃការចាប់ផ្ដើមដេញថ្លៃគឺជាចំណុចដែលគាត់ចាប់ផ្ដើមអញ្ជើញម្ចាស់ក្រុមហ៊ុនដែលជាក្រុមហ៊ុនដែលមានសមត្ថភាពក្នុងការសាងសង់ហ្នឹងមកចូលរួមដេញថ្លៃជាមួយពួកគាត់អញ្ចឹងអាហ្នឹងគឺជាចំណាប់ផ្ដើមនៃការដេញថ្លៃសម្រាប់អំឡុងពេលថាយើងត្រូវការទុករយៈពេលប៉ុន្មានក្នុងការដេញថ្លៃយើងអត់មានរូបមន្តដើម្បីកណនាទេហើយយើងក៏អត់អាចប្រើបទពិសោធន៍ដើម្បីយកមកដាក់ថាត្រូវការរយៈពេល2អាទិត្យ3អាទិត្យឬក៏1ខែ2ខែក៏អត់អាចធ្វើបានដែរកំឡុងពេលដែលយើងគួរទុកក្នុងការដេញថ្លៃវាអាស្រ័យទៅតាមលក្ខខណ្ឌក៏ដូចជាទំហំនៃគម្រោងរបស់យើងអញ្ចឹងយើងត្រូវការសិក្សាឲ្យបានច្បាស់ថាគម្រោងរបស់យើងជាប្រភេទគម្រោងអីគេហើយទំហំរបស់វាកម្រិតណាកម្ពស់ប៉ុណ្ណាអញ្ចឹងទៅលោកថាបើសិនជាគម្រោងយើងខ្ពស់ច្រើនជាន់មានន័យថាយើងត្រូវការលម្អិតការងារទាំងអស់នៅក្នុងគម្រោងហ្នឹងដើម្បីយើងបានឯកសារមួយដែលមានភាពច្បាស់លាស់អញ្ចឹងមានថាយើងក៏ត្រូវការពេលយូរដែរអញ្ចឹងយើងមិនអាចសួរថាលោកគ្រូតើយើងត្រូវការទុកពេលប៉ុន្មានដើម្បីយើងឲ្យអាការដេញថ្លៃរបស់យើងនឹងវាមានគេថាមានឡងពេលមួយត្រឹមត្រូវអត់មានរូបមន្តទេហើយក៏អត់មាននរណាដែលអាចឆ្លើយចេញបានដែរអញ្ចឹងគម្រោងមួយយើងត្រូវការសិក្សាទៅលើលក្ខខណ្ឌក៏ដូចជាទំហំនៃគម្រោងមួយអញ្ចឹងទៅអញ្ចឹងមានគម្រោងថ្មីយើងត្រូវការសិក្សាថ្មីមានគម្រោងថ្មីមួយទៀតយើងត្រូវការសិក្សាថ្មីមួយទៀតអញ្ចឹងរយៈពេលនៃការដេញថ្លៃគឺអត់ដូចគ្នាទេពីគម្រោងមួយទៅគម្រោងមួយណាអញ្ចឹងបងប្អូនត្រូវដឹងថានៅក្នុងចន្លោះពីការចាប់ផ្ដើមដេញថ្លៃរហូតដល់ការបញ្ចប់ការដេញថ្លៃបងប្អូនត្រូវដឹងថាតើយើងត្រូវធ្វើរឿងអីគេខ្លះនៅក្នុងហ្នឹងអាហ្នឹងជាចំណុចចម្បងដែលបងប្អូនត្រូវដឹងហើយខ្ញុំក៏ធ្លាប់ប្រាប់បងប្អូនដែរថាយើងមានstep មួយចំនួនដែលជាដំណើរការសំខាន់ដែលបងប្អូនត្រូវការធ្វើនៅក្នុងចន្លោះនៃការចាប់ផ្ដើមដេញថ្លៃរហូតដល់បញ្ចប់ការដេញថ្លៃសម្រាប់ step ទី1មានន័យថាគឺជា step ដែលយើងត្រូវការរៀបចំឯកសារដេញថ្លៃពិតណាស់ទាំងអស់គ្នាបើសិនជាយើងអត់បានរៀបចំឯកសារដេញថ្លៃទេយើងមិនអាចមានឯកសារគ្រប់គ្រាន់ដើម្បីឲ្យម្ចាស់គម្រោងគាត់ធ្វើការវាយតម្លៃទេអញ្ចឹងយើងត្រូវមានពេលភារៈណាមួយដើម្បីយើងអង្គុយរៀបចំឯកសារដេញថ្លៃហើយសួរថាឯកសារអីខ្លះដែលយើងត្រូវការរៀបចំហ្នឹងយើងនឹងអត់នៅក្នុងមានទី4ហ្នឹងតិចទៀតបងប្អូននឹងដឹងថាយើងមានឯកសារអីខ្លះដែលបងប្អូនត្រូវការរៀបចំដើម្បីអាចដេញថ្លៃបានអញ្ចឹងបន្ទាប់ពីបងប្អូនរៀបចំឯកសារចប់បងប្អូនត្រូវការ submit ទៅឲ្យម្ចាស់គម្រោង submit ហ្នឹងគឺយើងត្រូវការបញ្ជូនឯកសារដែលយើងបានរៀបចំទៅឲ្យម្ចាស់គម្រោងដើម្បីគាត់ធ្វើការវាយតម្លៃគាត់ធ្វើការឆែកមើលអញ្ចឹងទៅម្ចាស់គម្រោងជាទូទៅគាត់ជា investor ឬក៏គាត់ជាអ្នកដែលមានលុយក្នុងការបង្កើតគម្រោងសម្រាប់ការ review ទៅលើឯកសារដែលយើងបាន submit គាត់តែងតែមាន team របស់គាត់ដើម្បីជួយ support អញ្ចឹងភាគច្រើនគាត់តែងតែមាន team កុងសតង់ដើម្បីជួយធ្វើការត្រួតពិនិត្យទៅលើឯកសារដែលយើងបានធ្វើការ submit ទៅអញ្ចឹងសួរថាបន្ទាប់ពី submit ទៅហើយតើដំណាក់កាលបន្តទៀតជាដំណាក់កាលអីគេអញ្ចឹងបន្ទាប់ពីក្រុមហ៊ុនសាងសង់គាត់ធ្វើ submit គាត់បានរៀបចំឯកសាររួចរាល់ហើយគាត់បាន submit ឯកសារហ្នឹងទៅម្ចាស់គម្រោងរួចរាល់ហើយអញ្ចឹងម្ចាស់គម្រោងក៏គេត្រូវមានពេលវេលាមួយសមរម្យក្នុងការត្រួតពិនិត្យឯកសាររបស់យើងដែរសម្រាប់ការ submit គឺយើង submit គេមាន deadline របស់គេពេលដែលគេដេញថ្លៃពួកយើងម្ចាស់គម្រោងគាត់តែងតែដាក់នៅក្នុង
លក្ខខណ្ឌនៃថាតើការបដិឆេទ deadline នៃការ submit ឯកសារហ្នឹងត្រូវការ submit ថ្ងៃណាអញ្ចឹងក្រុមហ៊ុនទាំងអស់ដែលចូលរួមការដេញថ្លៃហ្នឹងដែលដូចខ្ញុំដាក់ក្រុមហ៊ុនទី1រហូតដល់ក្រុមទី4ហ្នឹងគាត់ត្រូវ submit ឯកសារក្នុងថ្ងៃតែមួយឲ្យធ្វើម៉េចឲ្យទាន់ deadline របស់គាត់អញ្ចឹងទៅពេលដែលម្ចាស់គម្រោងឬក៏ផ្នែកកុងសតង់ដែលជួយ support គាត់ហ្នឹងគាត់ធ្វើការត្រួតពិនិត្យលើឯកសារគាត់ត្រូវមានរយៈពេលមួយព្រោះការត្រួតពិនិត្យឯកសារគាត់ត្រូវការស៊ីពេលដែរព្រោះថាឯកសារក្រុមហ៊ុនមួយគឺមានបែបផែនផ្សេងគ្នាអាស្រ័យទៅតាមប្រភេទក្រុមហ៊ុនរបស់គាត់អញ្ចឹងទៅហើយការត្រួតពិនិត្យឯកសារហ្នឹងគឺគាត់មិនមែនត្រួតពិនិត្យតែទៅលើតម្លៃនៃគម្រោងទេគាត់ត្រូវការត្រួតពិនិត្យទៅលើឯកសារទាំងអស់ដែលគាត់ទាមទារពីក្រុមហ៊ុនដេញថ្លៃដើម្បីរៀបចំហ្នឹងគឺគាត់ត្រូវការមើលម្ដងមកក្រុមហ៊ុនហើយបានគាត់ធ្វើការប្រៀបធៀបថាក្រុមហ៊ុនណាដែលអាចជាប់ short list ណាបើសិនជាមាន4ក្រុមហ៊ុនអញ្ចឹងគាត់ត្រូវធ្វើការ short list តែ2ឬក៏3ក្រុមហ៊ុនអាចឲ្យធ្លាក់2ឬក៏3ក្រុមហ៊ុន1ឬក៏2ក្រុមហ៊ុនអញ្ចឹងទៅគាត់ទុកតែ2អញ្ចឹងដើម្បីគាត់ធ្វើការចរចាតម្លៃបន្តទៀតអញ្ចឹងទៅណាអញ្ចឹងគេមាន short list ទៀតទាំងអស់គ្នា short list ហ្នឹងគឺគាត់ត្រូវការចម្រាញ់ក្រុមហ៊ុនណាដែលគាត់គិតថាតម្លៃសមរម្យហើយមានការរៀបចំឯកសារ requirement ដែលគាត់ទាមទារហ្នឹងគឺច្បាស់លាស់ត្រឹមត្រូវដោយអ្វីដែលគាត់ចង់បានអាហ្នឹងគឺភាគរយនៃការជាប់ short list គឺបានច្រើនអញ្ចឹងបន្ទាប់ពីគាត់ត្រួតពិនិត្យឯកសាររួចរាល់ហើយគាត់ត្រូវការប្រកាស short list ជាប្រភេទក្រុមហ៊ុនដែលអាចជាប់ជំហានទី1អញ្ចឹងជាប់ជំហានទី1គាត់អាចជ្រើសរើសយក2ឬក៏3ក្រុមហ៊ុនជួនកាលគាត់យក2ក្រុមហ៊ុនអញ្ចឹងទៅជួនកាលគាត់យក3ក្រុមហ៊ុនអញ្ចឹងទៅប៉ុន្តែគាត់មិនមែនយកតែមួយក្រុមហ៊ុនទេបើគាត់យកតែមួយក្រុមហ៊ុនមានថាក្រុមហ៊ុនឈ្នះបាត់ហើយចាំបាច់មាន short list អីចឹងទេទាំងអស់គ្នាអញ្ចឹងការដែលបង្ហាញ short list មានន័យថាគាត់ត្រូវការចម្រាញ់យកក្រុមហ៊ុនដែលគាត់គិតថាក្រុមហ៊ុននឹងល្អសម្រាប់គាត់ដែលគាត់អាចចរចាបន្តទៀតបានអញ្ចឹងទៅបន្តមកទៀតបន្ទាប់ពីប្រកាស short list ហើយគាត់ត្រូវមានដំណាក់កាលមួយទៀតគាត់ត្រូវហៅក្រុមហ៊ុនដែលជាប់ short list ហ្នឹងមាន2ឬក៏3ក្រុមហ៊ុនហ្នឹងដើម្បីមកធ្វើការចរចាបន្តទៀតជាទូទៅនៅក្នុងដំណាក់កាលចរចាហ្នឹងគាត់ច្រើនតែចរចាទៅលើតម្លៃណាដើម្បីឲ្យក្រុមហ៊ុន2ឬក៏ក្រុមហ៊ុន3ដែលគាត់បានជ្រើសរើសដំណាក់កាលទី1ហ្នឹងអាចបញ្ចុះតម្លៃឲ្យគាត់មួយទៀតគាត់នឹងសួរយើងពីឯកសារផ្សេងដែលយើងបាន submit ទៅឲ្យគាត់អញ្ចឹងការ submit ឯកសារយើងត្រូវច្បាស់លាស់ដែរបើមិនជាយើងអត់ច្បាស់លាស់ទេពេលដែលគាត់ហៅចរចាគាត់សួរចំណុចណាមួយដែលគាត់អត់សូវយល់ឬក៏គាត់ចង់ឲ្យយើងបញ្ជាក់បន្ថែមអាហ្នឹងបើយើងអត់ច្បាស់ពីឯកសារដែលយើងបាន submit ទេអាហ្នឹងយើងអាចមានគ្រោះថ្នាក់កន្លែងហ្នឹងមួយដែរអញ្ចឹងរាល់ឯកសារអីក៏ដោយបងត្រូវចាំថាការ submit ឯកសារគ្រប់សពបែបយ៉ាងត្រូវតែយើងយល់ដឹងអំពីឯកសារដែលយើង submit ហ្នឹងឲ្យស៊ីជម្រៅដើម្បីឲ្យគេសួរសំណួរយើងមកព្រោះនៅក្នុងវគ្គចរចាហ្នឹងគឺគេត្រូវសួរសំណួរយើងច្រើនណាស់គេមិនគ្រាន់តែហៅយើងចរចាគ្រាន់តែទម្លាក់សុំធ្វើការ discount តម្លៃទេក៏ប៉ុន្តែគេនឹងសួរយើងទៅលើផ្នែកផ្សេងច្រើនទៀតដែលគេអត់សូវយល់ឬក៏គេចង់ឲ្យយើងបញ្ជាក់អញ្ចឹងទៅណាអញ្ចឹងកាលណាការចរចាចប់ហើយបងប្អូនតាមធម្មតាគេមានដំណាក់កាលបន្តទៀតត្រូវហៅមកប្រជុំម្ដងទៀតអីអញ្ចឹងទៅដើម្បីសម្រេចយកការតើក្រុមហ៊ុនណាដែលអាច discount ឲ្យគាត់ប្រមាណភាគរយបន្តទៀតអញ្ចឹងទៅអញ្ចឹងបន្ទាប់ពីការចរចានឹងបញ្ចប់ហើយជាទូទៅគឺគាត់ត្រូវការប្រកាសក្រុមហ៊ុនដែលគាត់ឈ្នះដេញថ្លៃហើយអញ្ចឹងគាត់ជ្រើសរើសយកតែមួយទេតែថាដូចខ្ញុំនិយាយបញ្ជាក់ពេញមិញថាពេលដែលគាត់ប្រកាស short list ដំណាក់កាលទី1ជាប់ក្រុមហ៊ុន3អញ្ចឹងគាត់ចរចាអញ្ចឹងទៅអញ្ចឹងបន្ទាប់ពីគាត់ចរចាហើយគាត់ថាគាត់ចង់ឲ្យយើង discount បន្តទៀតតើក្រុមហ៊ុននីមួយៗនឹងអាច discount តម្លៃឲ្យគាត់បានប្រមាណហើយនៅក្នុងអាវគ្គចរចាដូចខ្ញុំបានបញ្ជាក់មិញថាគាត់នឹង question យើងច្រើនគាត់នឹងសួរសំណួរយើងច្រើនពីភាពពាក់ព័ន្ធជាមួយនឹងឯកសារដែលយើងបាន submit អញ្ចឹងអាហ្នឹងក៏ជាបន្ទុកមួយដែលគាត់ត្រូវការដាក់ឲ្យបណ្ដាញដែរអញ្ចឹងសំណួរដែលគាត់សួរទៅយើងបុកសរុបជាមួយនឹងតម្លៃដែលយើងអាច discount បន្ទាបតម្លៃរបស់យើងបន្តទៀតអាហ្នឹងយើងនឹងអាចមានភាគរយជាប់ច្រើនអញ្ចឹងទៅអញ្ចឹងបន្ទាប់ពីការចរចាត្រូវបានបញ្ចប់គាត់នឹងប្រកាសថាក្រុមហ៊ុនណាមួយដែលអាចឈ្នះការដេញថ្លៃដែលមានតែមួយគត់អញ្ចឹងកាលណាគាត់ប្រកាសក្រុមហ៊ុនដែលឈ្នះការដេញថ្លៃហើយអាហ្នឹងគេហៅថាការបញ្ចប់ការដេញថ្លៃវាចាប់ផ្ដើមបញ្ចប់ហើយអញ្ចឹងយើងចាប់ផ្ដើមបន្តទៀតគឺយើងត្រូវការធ្វើកិច្ចសន្យារវាងម្ចាស់គម្រោងជាមួយក្រុមហ៊ុនសាងសង់អីចឹងទៅអាហ្នឹងវាមានរឿងរ៉ាវរបស់វាបន្តទៀតចឹងទៅណាអាហ្នឹងនៅក្នុងផ្នែកបច្ចេកវិទ្យា management អាហ្នឹងគេនឹងនិយាយចឹងទាំងអស់ប៉ុន្តែឥឡូវនេះយើងនិយាយគ្រាន់តែក្តោបទៅលើផ្នែកក្នុងកំឡុងពេលនៃការដេញថ្លៃគម្រោងតើយើងមានដំណាក់កាលរបៀបម៉េចខ្លះតាំងពីយើងរៀបចំឯកសារដេញថ្លៃហើយគាត់ត្រូវការត្រួតពិនិត្យឯកសារការចរចាហ្នឹងគឺសិតតែជាដំណាក់កាលសំខាន់អញ្ចឹងបន្ទាប់ពីបងប្អូនស្ដាប់ហើយប៉ុណ្ណឹងអញ្ចឹងបងប្អូនមានគំនិត
ប្អូនចាប់ដើមមានគេថាទទួលបាននឹងចំណេះដឹងបន្តទៀតអញ្ចឹងឯងបងខ្លះក៏គាត់ធ្លាប់ដឹងខ្លះអំពីដំណើរការនៃការដេញថ្លៃបងមួយចំនួនទៀតដែលគាត់ថ្មីគាត់អត់ធ្លាប់ដឹងឥឡូវបងដឹងថាអូការដេញថ្លៃគេធ្វើអញ្ចឹងឯងអាហ្នឹងឯងដែលធ្វើឲ្យយើងចាប់ដើមរីកចម្រើនពីមួយថ្ងៃទៅមួយថ្ងៃវាចាប់ដើមធ្វើឲ្យយើងរីករូតលាស់បន្តអញ្ចឹងទៅអញ្ចឹងថ្ងៃក្រោយយ៉ាងហោចណាស់ក៏បងឯងដឹងថាការដេញថ្លៃគេត្រូវធ្វើរបៀបម៉េចហើយឯកសារអីខ្លះដែលយើងត្រូវការរៀបចំណាអូខេតើតើជាមួយនឹងឯកសារគោលសំខាន់សម្រាប់ការចូលរួមដេញថ្លៃណាអញ្ចឹងនេះខ្ញុំមកបង្ហាញបងអូនបញ្ជាក់បងអូនបន្តិចទៀតអញ្ចឹងឯកសារគោលសំខាន់សម្រាប់ការចូលរួមដេញថ្លៃសួរថាមានអីគេខ្លះអញ្ចឹងឯកសារគោលសំខាន់ហ្នឹងឯងជាឯកសារដែលយើងត្រូវការរៀបចំដើម្បីយើងអាចឈ្នះការដេញថ្លៃអញ្ចឹងជាទូទៅយើងត្រូវការយកចិត្តទុកដាក់ឲ្យបានលម្អិតបន្តិចហើយការរៀបចំឯកសារគឺมันអាចចេះតែរៀបចំតាមគេថាចេះតែរៀបចំឲ្យរួចពីដៃទេធ្វើអីក៏ដោយត្រូវធ្វើឲ្យម៉ត់ចត់ឯកសារមួយចំនួនដែលយើងត្រូវការរៀបចំទាំងអស់គ្នាទី1គឺឯកសារ BOQ ដែលយើងមកពីពាក្យពេញថា Bill of Quantity សម្រាប់ BOQ ជាឯកសារមួយដែលសំខាន់អាចនិយាយថាវាសំខាន់ជាងគេដោយសារតែ BOQ វាបានលម្អិតលើសកម្មភាពការងារទាំងអស់ដែលយើងត្រូវធ្វើជូនម្ចាស់គម្រោងហើយក៏ដូចជាបរិមាណការងារនិងតម្លៃការងារគឺវាស្ថិតនៅក្នុងឯកសារ BOQ ទាំងអស់សម្រាប់ឯកសារទី2គឺ Master Schedule វាជាឯកសារសំខាន់ទី2ដែលយើងត្រូវការរៀបចំចូលទៅក្នុងការដេញថ្លៃដែរដោយសារតែ Master Schedule វាជាឯកសារមួយដែលបញ្ជាក់អំពីអំឡុងពេលដែលយើងត្រូវការបញ្ចប់គម្រោងអញ្ចឹងគម្រោងបើសិនជាម្ចាស់គម្រោងគាត់សួរបណ្ណែងថាតើយើងសាងសង់ត្រូវការប្រើប្រាស់រយៈពេលប៉ុន្មានព្រោះម្ចាស់គម្រោងគាត់ចង់ដឹងមែនទែនពួកយើងម្ចាស់គម្រោងគាត់ចង់ដឹងចង់ដឹងថាគម្រោងគាត់ប៉ុណ្ណឹងលក្ខខណ្ឌអញ្ចឹងតើយើងត្រូវការប្រើប្រាស់រយៈពេលប៉ុន្មានដើម្បីបញ្ចប់ការងារឲ្យគាត់អញ្ចឹងតើបងឯងមាន Master Schedule អញ្ចឹងកុំភ្លេចថាពេលដែលបងឯងរៀបចំឯកសារដេញថ្លៃគម្រោងពេលដែលយើងធ្វើ schedule ហ្នឹងបងអូនត្រូវតែធ្វើ schedule មួយដែលច្បាស់លាស់បើសិនជាបងអូនឧទាហរណ៍ថាពេលដេញថ្លៃគម្រោងបងអូនធ្វើ schedule អត់បានច្បាស់លាស់ហើយបងឯងទៅប្រាប់ម្ចាស់គម្រោងថាបងអូនត្រូវការរយៈពេលទៅថា11ខែដើម្បីបញ្ចប់គម្រោងក្នុងគណៈពេលដែលបងអូនដឹងអា11ខែហ្នឹងដោយការ estimate លេងដោយមិនបានធ្វើ schedule មួយដែលច្បាស់លាស់អញ្ចឹងថ្ងៃក្រោយពេលដែលបងឯងចាប់ដើមបានគម្រោងយកមកធ្វើស្រាប់តែបងអូនធ្វើ schedule លម្អិតស្រាប់តែ11ខែអត់អាចទៅរួចបងអូនមិនអាចផ្លាស់ប្ដូរពីពេលវេលាបានទេខ្ញុំបញ្ជាក់អញ្ចឹងកាលណាបងឯងប្រាប់ម្ចាស់គម្រោងពេលដែលដេញថ្លៃបងឯងប្រាប់គាត់ប្រហែលខែយើងមិនអាចផ្លាស់ប្ដូរថាសុំមួយខែបន្តឬក៏2ខែបន្តទៀតទេអញ្ចឹងបានពេលដេញថ្លៃគម្រោងជាពេលវេលាមួយដែលគេត្រូវការរៀបចំឯកសារដែលច្បាស់លាស់មិនអាចកែប្រែបានថ្ងៃក្រោយនៅក្នុងចំណុចទី1ដែលបងឯងឃើញ BOQ ក៏ដូចគ្នាដែរ BOQ មិនអាចកែប្រែបានទេបន្ទាប់ពីបងឯងធ្វើការដេញថ្លៃចប់ហើយគាត់នឹងយក BOQ ដែលបងឯងរៀបចំហ្នឹងទៅដាក់នៅក្នុងឯកសារកិច្ចសន្យាអញ្ចឹងទាំងការងារដែលយើងធ្វើជូនគាត់បរិមាណក៏មិនអាចផ្លាស់ប្ដូរបានតម្លៃក៏មិនអាចផ្លាស់ប្ដូរបាន schedule ដូចគ្នាពេលវេលាដែលបងឯងបានប្រាប់គាត់ឬក៏បងអូនបានដាក់នៅក្នុង schedule ដែលបងអូនបានរៀបចំហ្នឹងគឺគាត់នឹងដាក់នៅក្នុងកិច្ចសន្យាអញ្ចឹងបងអូនមិនអាចផ្លាស់ប្ដូរបានទេពេលដែលបងឯងដេញថ្លៃចប់គឺអ្វីគឺត្រូវតែ final term នៅក្នុងកិច្ចសន្យាគាត់នឹងយកទាំងអស់ហ្នឹងដាក់ភ្ជាប់ជាមួយនឹងកិច្ចសន្យាអញ្ចឹងកិច្ចសន្យាឯកសារដែលគោលធំជាងគេណាបងយើងអាចផ្លាស់ប្ដូរបានទេអត់អាចចេះតែផ្លាស់ប្ដូរតាមចិត្តយើងបានទេតម្លៃបរិមាណការងារទាំងពេលវេលានៃការសាងសង់ក៏មិនអាចផ្លាស់ប្ដូរបានដែរអញ្ចឹងហើយបានពេលដែលយើងនិយាយពីការដេញថ្លៃគឺយើងត្រូវការយកចិត្តទុកដាក់ឲ្យច្រើនមែនតើខ្មែរយើងខ្ញុំប្រាប់បងអូនតិចថាអ្នកចេញមកការមួយចំនួនសម័យបច្ចុប្បន្នគាត់អត់សូវយកចិត្តទុកដាក់លេខ1លេខ2ដែលខ្ញុំនិយាយហ្នឹងឯងពេលខ្លះខ្ញុំឆ្ងល់គាត់ណាហើយក៏បងអូនធ្លាប់ឮពាក្យហ្នឹងដែរបងឯងនឹងឮពាក្យមិនគាត់អាចដាក់តម្លៃគម្រោងមួយក្នុងរយៈពេលទៅ1ថ្ងៃឬក៏2ថ្ងៃចប់ហើយឬក៏ពេលខ្លះគាត់ដាក់តម្លៃគម្រោងទាំងដែលម្ចាស់គម្រោងអត់តាន់មានប្លង់ឲ្យគាត់ការដែលយើងធ្វើ BOQ ដើម្បីយើងអាចប៉ាន់ស្មានទៅលើទឹកលុយសាងសង់គម្រោងមួយបានណាបងត្រូវមានព័ត៌មានសំខាន់តាក់ទងមួយគម្រោងឲ្យបានលម្អិតមែនទែនតាំងពីប្លង់តាំងពីលក្ខខណ្ឌនៃគម្រោងតាំងពីអ្វីដែលម្ចាស់គម្រោងគាត់ចង់បានត្រូវសិក្សាឲ្យច្បាស់អ្នកខ្លះបងឯងដឹងមិនហីក្រុមមើលការរាល់ថ្ងៃគាត់ដាក់តម្លៃសូម្បីតែគ្មានប្លង់ក៏គាត់ដាក់ចេញដែរខ្ញុំធ្លាប់ប្រាប់បងអូនអញ្ចឹងខ្ញុំធ្លាប់ប្រាប់បងអូនថាកុំយកតម្លៃតាមមាត់ផ្ទះល្វែង1ការ៉េប៉ុណ្ណេះណាវីឡា1ការ៉េប៉ុណ្ណេះខុនដូ1ការ៉េប៉ុណ្ណេះយកទៅគុណបរិមាណសរុបនៃផ្ទៃសរុបនៃគម្រោងស្រាប់តែឃើញតម្លៃសាងសង់សរុបអត់បានទេបងធ្វើអញ្ចឹងខុសបាត់អញ្ចឹង
អាហ្នឹងហើយដែលបងអូនឃើញក្រុមហ៊ុនម៉ៅការមួយចំនួនធ្វើបានត្រឹម 50% រត់ចោលម្ចាស់គម្រោងបាត់ដោយសារអស់លុយធ្វើអញ្ចឹងថ្ងៃក្រោយពេលដែលបងអូនទៅជាអ្នកចេញម៉ៅការបើសិនជាយើងអត់មានព័ត៌មានច្បាស់លាស់ពីម្ចាស់គម្រោងទេយើងកុំមកដេញថ្លៃគម្រោងឲ្យគាត់សុខចិត្តកុំយកបងអូនយកគម្រោងគេមកធ្វើដែលបងអូនអត់មានអីមួយដែលច្បាស់លាស់ថ្ងៃក្រោយបងឯងនឹងខាតឲ្យពេលខ្លះជពាក់គេទៀតចឹងខ្ញុំអត់ចង់ឲ្យកូនសិស្សខ្ញុំថ្ងៃក្រោយទៅជាអ្នកដែលចេញមកការរបៀបចឹងទេណាយើងត្រូវមានព័ត៌មានឲ្យច្រើនពីគាត់សិនបើអត់មានប្លង់បាច់ដេញថ្លៃទេបងជឿខ្ញុំបើសិនជាម្ចាស់គម្រោងសូម្បីតែប្លង់ design អត់តាន់មានកុំដេញថ្លៃឲ្យគាត់អសោះទោះបីជាគាត់បខំខ្លួនឯងក៏ដោយណាខ្ញុំបើថាអត់មានប្លង់ទេខ្ញុំអត់ដេញថ្លៃកើតទេព្រោះហេតុអីពេលដែលបងឯងមកអង្គុយធ្វើ BQ សួរថាធ្វើម៉េចដើម្បីបងឯងអាចកណនាបរិមាណការងារបានដោយបងឯងសូម្បីតែប្លង់អត់មានផងហ្នឹងព្រោះពេលដែលធ្វើ BQ វាពាក់ព័ន្ធជាមួយនឹងកណនាបរិមាណបងឯងចង់បានតម្លៃការងារតើដឹងបរិមាណសិនហើយឥឡូវអត់មានប្លង់ផងសួរថាធ្វើម៉េចបានបរិមាណការងារហើយធ្វើម៉េចដឹងថាការងារមួយនឹងត្រូវអស់លុយប៉ុន្មានអញ្ចឹងมันអាចដាក់តាម estimate តាមបទពិសោធន៍តាមលក្ខណៈតម្លៃតាមមាត់បានទេបើសិនជាបងឯងធ្វើអញ្ចឹងអាហ្នឹងរកស៊ីថ្ងៃក្រោយអត់រីកចម្រើនទេបើថាក្រុមម៉ៅការនៅតែកម្រិតក្រុមម៉ៅការធម្មតាប៉ុណ្ណឹងណាអញ្ចឹងកុំព្យាយាមធ្វើអញ្ចឹងគេសួររឿង schedule គេសួរថាផ្ទះទំហំប៉ុណ្ណឹងហើយកម្ពស់ប៉ុណ្ណឹងធ្វើប្រហែលខែចប់យើងមិនអាចចេះតែឆ្លើយភ្លាមបានទេត្រូវចាំណាថាយើងមិនចេះតែអាចឆ្លើយភ្លាមបានទេបងត្រូវចាំថាយើងទៀមទីឲ្យធ្វើ schedule លម្អិតទើបយើងដឹងថាតើបច្ចេកយើង start ពេលណាបញ្ចប់ពេលណាវាប្រើប្រាស់រយៈពេលសរុបប្រមាណអាហ្នឹងបានខ្លួនឯងអាចដឹងពីកំឡុងពេលដែលយើងត្រូវការប្រើប្រាស់ក្នុងការសាងសង់ហើយយើងអាចឆ្លើយទៅម្ចាស់គម្រោងដោយត្រឹមត្រូវអញ្ចឹងថ្ងៃក្រោយអត់មានបញ្ហាណាព្រោះខ្លួនឯងបានលម្អិតពី schedule នឹងរួចរាល់ហើយអញ្ចឹងពេលវេលាដែលយើងបានឆ្លើយទៅប្រាប់គាត់ជាពេលវេលាមួយដែលច្បាស់លាស់អាហ្នឹងជាអ្វីដែលខ្ញុំសូមបន្ថែមបន្តិចនៅក្នុងដំណាក់កាលនៃការដេញថ្លៃហាមធ្វើអ្វីមួយដោយប្រយោលធ្វើអ្វីមួយដោយគ្មានព័ត៌មានច្បាស់លាស់កុំឲ្យសោះណាសម្រាប់ឯកសារទី3ដែលបងអូនត្រូវរៀបចំគឺបច្ចេក organization chart ពួកយើងបច្ចេក organization chart វាសំដៅទៅលើរបៀបនៃការរៀបចំប្រព័ន្ធគ្រប់គ្រងគម្រោងសាងសង់អញ្ចឹងធម្មតាតើគ្នាពេលខ្លះតម្លៃសាងសង់ថោកតែបងអូនអត់មានប្រព័ន្ធនៃការគ្រប់គ្រងគម្រោងបានត្រឹមត្រូវទេមានន័យថាបងអូនអត់មានបុគ្គលិកគ្រប់គ្រាន់ក្នុងការគ្រប់គ្រងគម្រោងបើសិនជាគម្រោងធំម្ចាស់គម្រោងគាត់ចង់ដឹងថាអ្នកឯងមានធីមណាខ្លះដើម្បី support គម្រោងហ្នឹងដែលអាចធ្វើឲ្យគាត់ជឿជាក់ថាបងឯងអាចបញ្ចប់គម្រោងឲ្យគាត់បានបងឯងមានបច្ចេក manager អត់បងឯងមានប្រធានការដ្ឋានអត់បងឯងមាន QA/QC អត់បងឯងមានផ្នែកសុវត្ថិភាពអត់ឃើញទេបងឯងមានផ្នែក purchaser អត់បងឯងមានផ្នែក stock អត់គាត់ចង់ដឹងអញ្ចឹងបច្ចេក organization chart គឺជាតារាងមួយដែលបង្ហាញអំពីរចនាសម្ព័ន្ធថ្នាក់ឋានានុក្រមនៃបុគ្គលិកដែលយើងត្រូវការប្រើប្រាស់ដើម្បីជួយ support គម្រោងបុគ្គលសំខាន់ផ្នែកសំខាន់ណាខ្លះដែលយើងត្រូវការដាក់គាត់ចូលទៅក្នុងការគ្រប់គ្រងណាម្ចាស់គម្រោងគាត់ចង់ឃើញអាហ្នឹងដើម្បីដឹងអំពីសមត្ថភាពនិងរបៀបនៃការគ្រប់គ្រងការងាររបស់បងអូនមិនមែនបងអូនគ្រាន់តែប្រើពាក្យមួយម៉ាត់ថាខ្ញុំមានសមត្ថភាពខ្ញុំមានបទពិសោធន៍ខ្ញុំអាចធ្វើគម្រោងបងហើយដោយគ្មានការបង្ហាញអំពីឯកសារច្បាស់លាស់គាត់ក៏មិនអាចជឿទុកចិត្តលើបងអូនបានដែរនៅក្នុងមេរៀននេះខ្ញុំក៏បានដកស្រង់ organization chart មួយដែលខ្ញុំធ្លាប់បរៀនផ្នែក project management ឲ្យបងអូនមើលទីទៀតបងអូននឹងឃើញទាំងអស់គ្នាសម្រាប់ឯកសារទី4គឺ communication matrix ពួកយើង communication matrix គឺសំដៅទៅលើរបៀបរបបនៃការទំនាក់ទំនងការងារបងអូនប្រហែលជាធ្លាប់ដឹងថាការដ្ឋានមួយបើសិនជាទំនាក់ទំនងនៃការងារមនុស្សនៅក្នុង team work របស់យើងធ្វើការអត់ល្អធ្វើការអត់ដឹង flow គេហៅថាធ្វើការអត់ដឹង flow ពួកយើងធ្វើការដឹងចរន្តថាទំនាក់ទំនងពីណាទៅណាអ្នកណាត្រូវមានសិទ្ធិធ្វើអីអ្នកណាកាន់ផ្នែកអីអាហ្នឹងគេហៅថា communication pool ហើយ communication pool ហ្នឹងគឺយើងមានភាពខ្វះខាតក្នុងការទំនាក់ទំនងបងត្រូវចាំថាការងារមួយល្អវាអាស្រ័យទៅលើទំនាក់ទំនងនៃការងារមិនមែនអាស្រ័យទៅលើបច្ចេកទេសមានមនុស្សខ្លាំងទេពួកយើងមនុស្សនៅក្នុងក្រុមការងារខ្លួនឯងទោះបីជាមានបុគ្គលខ្លាំងយ៉ាងណាក៏ដោយប៉ុន្តែបើសិនជានៅក្នុងគម្រោងនឹងខ្វះទំនាក់ទំនងអត់មានរបៀបរបប flow នៃការតាក់ទងការងារត្រឹមត្រូវបានល្អទេខ្ញុំជឿជាក់ថាទោះបីជាមានបុគ្គលខ្លាំងវិស្វករបកែយ៉ាងណាក៏ដោយក៏មិនអាចធ្វើគម្រោងនឹងដើរដោយរលូនដែរអញ្ចឹង communication matrix គឺសំខាន់ណាស់ចំណុចនីមួយៗដែលខ្ញុំបាននិយាយនេះបងព្យាយាមកត់ត្រាព្យាយាមមានសៀវភៅ notebook មួយដាក់នៅក្បែរខ្លួន
ហើយចំណុចណាដែលបងអូនគិតថាគួរតែកត់ត្រាទុកបងឯងព្យាយាមរហ័សរហួនក្នុងការកត់ត្រាការអង្គុយស្ដាប់ពួកយើងកុំអង្គុយតែស្ដាប់បើអង្គុយតែស្ដាប់អាចភ្លេចអញ្ចឹងយើងត្រូវការមានការកត់ត្រាខ្លះហើយខ្ញុំព្យាយាមនិយាយរឿងយឺតឲ្យបងអូនមួយចំនួនគាត់អាចស្ដាប់តន់ហើយគាត់អាចកត់ត្រាតន់អញ្ចឹងទៅព្រោះខ្ញុំបើ style បរិញ្ញាជាទូទៅខ្ញុំនិយាយរឿងលឿនតិចណាហើយអញ្ចឹងបងឯងរៀនបងឯងស្ដាប់គំនិតគេឲ្យបានច្រើនហើយត្រូវឆ្លាតវៃក្នុងការដែលយើងកត់ត្រានៅចំណុចសំខាន់ហើយបើសិនជាបងឯងមានពេលខ្ញុំគិតថាការដែលមកអង្គុយស្ដាប់ខ្ញុំអនឡាញផ្ទាល់អញ្ចេះវាធ្វើឲ្យយើង proactive ច្រើនជាងធ្វើឲ្យយើង action ច្រើនជាងហើយយើងអត់សូវខ្ជិលទេពួកយើងអញ្ចឹងហ៎ពេលដែលបងឯងស្ដាប់ខ្ញុំផ្ទាល់អញ្ចេះពួកយើងអត់សូវខ្ជិលដូចពេលដែលយើងទៅអង្គុយស្ដាប់វីដេអូម្នាក់ឯងទេឥឡូវបងឯងសាកមើលបងឯងអត់មកអង្គុយស្ដាប់ខ្ញុំបញ្យល់លើនឹងទេហើយបងឯងចាំពេលដែលខ្ញុំបោះវីដេអូចូលទៅក្នុងក្រុមហើយបងឯងអង្គុយស្ដាប់ម្នាក់ឯងពេលយប់ពួកយើងមើលប្រហែលជា15ទៅ20នាទីពេលខ្លះចាប់ដើមធុញងុយដេកបាត់ហើយប៉ុន្តែបើសិនជាបងចំណាយពេលមកស្ដាប់ខ្ញុំរបៀបអញ្ចឹងពួកយើងវាធ្វើឲ្យយើងឃ្លាវគេខ្លាំងខ្លាមែនទេធ្វើឲ្យយើងគេហៅថាផ្ទាល់ហ្មងទោះបីជាយើងមិនបានឃើញមុខគ្នាយើងមិនបានរៀនផ្ទាល់ក៏ដោយប៉ុន្តែខ្ញុំគិតថាពួកយើងរៀនអនឡាញវាល្អជាងរៀនផ្ទាល់ច្រើនគាត់ថាវាមានគុណវិបត្តិមួយត្រង់ថាពេលដែលបងឯងចង់សួរខ្ញុំពិបាកសួរបន្តិចតើបងឯងមកជួបខ្ញុំឬក៏បងឯង message មកខ្ញុំអាហ្នឹងមានគុណវិបត្តិតែមួយនឹងគត់តែបើយើងនិយាយពីគុណសម្បត្តិបងឯងនឹងគុណសម្បត្តិអីច្រើននេះសម្រាប់ការរៀនអនឡាញទីមួយយើងទទួលបានវីដេអូពេលដែលបងឯងស្ដាប់កន្លែងណាមួយដែលបងឯងអត់តាន់យល់ច្បាស់បងអូនអាចទៅមើលវីដេអូពេលដែលខ្ញុំតម្លាក់ចូលក្នុងក្រុមហើយឥឡូវខ្ញុំសួរបងអូនពេលរៀនផ្ទាល់ធ្វើអញ្ចឹងបានទេពេលដែលយើងរៀនផ្ទាល់មួយគ្រូនៅសាលាពួកយើងធ្លាប់រៀនទេខ្ញុំក៏ធ្លាប់រៀនទេអញ្ចឹងហ៎រៀនផ្ទាល់បើសិនជាបងឯងចាប់អត់តាន់ទៅអស់ហើយអត់មាន recorder កើតទេអញ្ចឹងហើយអត់មានអី record កើតទេមួយទៀតយើងរៀនអនឡាញពួកយើងបងឯងចង់នៅណាក៏បានបងឯងចង់នៅផ្ទះបងឯងក៏បានបងឯងចង់នៅហាងកាហ្វេក៏បានអត់តែមានអ៊ីនធឺណិតអញ្ចឹងហ៎អញ្ចឹងវាធ្វើឲ្យយើងចំណេញពេលច្រើនហើយអត់ខាតសាំងឡានសាំងម៉ូតូដែលយើងត្រូវទៅជួបគ្នានៅកន្លែងណាមួយដើម្បីរៀនទេអញ្ចឹងខ្ញុំគិតថារៀនអនឡាញវាមួយយ៉ាងសម្រាប់យើងដែររាល់ថ្ងៃជំរឿនមួយដ៏ល្អគាត់ថាវាមានគុណវិបត្តិតែមួយគាត់គឺពេលដែលបងឯងចង់ឆ្ងល់អីមួយបងអូនអាចសួរខ្ញុំភ្លាមបានណាប៉ុន្តែវាមិនជាបញ្ហាទៅប៉ុណ្្នឹងតោះនេះបើសិនជាមានចំណុចណាដែលមិនយល់ថ្ងៃអាទិត្យឡើងមកជួបខ្ញុំថ្ងៃអាទិត្យឡើងបងឯងមកជួបខ្ញុំហ្មងទៅណាជួបខ្ញុំពេលព្រឹកឡើងមកសួរខ្ញុំដើម្បី clarify ឬក៏បងអូនអាច message សួរខ្ញុំក៏បានដែរអញ្ចឹងអាគុណវិបត្តិបន្តិចមួយនេះយើងអាចដោះស្រាយបានហើយសរុបសេចក្តីមកការរៀនអនឡាញវាផ្ដល់គុណប្រយោជន៍ឲ្យយើងបានច្រើនដែរអញ្ចឹងឯងពួកយើងអូខេអញ្ចឹងអ្វីក៏ដោយបងអូនមួយថ្ងៃមួយអាទិត្យមានអីដែលថ្មីប្រឹងរៀនបន្ថែមពួកយើងរៀនដឹងច្រើនធ្វើឲ្យគូក្បាលយើងកាន់តែមានគំនិតច្រើនដូចខ្ញុំពងនិយាយប្រាប់បងឯងអញ្ចឹងហេតុអីបានជាខ្ញុំអាចនិយាយប្រាប់បងឯងចេញដោយសារយើងដឹងច្រើនយើងរៀនច្រើនកាលណាយើងដឹងច្រើនរៀនច្រើនគូក្បាលយើងវាធ្វើឲ្យយើង reflect ច្រើនដែរអញ្ចឹងស្អីក៏ដោយអត់តែតាក់ទងជាមួយជំនាញសំណងរបស់យើងបងឯងចង់ទៅជាមនុស្សម្នាក់ដែលខ្លាំងឯក្រោយកុំប្រកាន់នឹងការរៀនថាលោកគ្រូអានេះខ្ញុំត្រូវរៀនអត់លោកគ្រូអាមុខជាខ្ញុំត្រូវរៀនអត់ទេស្អីក៏ត្រូវតែរៀនដែររៀនឲ្យបានច្រើនទៅយើងកាន់តែបែកបានច្រើនឯណាសម្រាប់ឯកសារទី5គឺ quality control plan សម្រាប់ quality control plan បងឯងឃើញមានពាក្យថា quality នៅក្នុងហ្នឹង quality វាតាក់ទងជាមួយនឹងគុណភាពអញ្ចឹងទាំងអស់គ្នាអញ្ចឹងហេតុអីបានជាគាត់ទាមទារឲ្យយើងរៀប quality control plan ការគ្រប់គ្រងការផែនការនៃការគ្រប់គ្រងទៅលើគុណភាពពួកយើងសូម្បីតែបងអូនទិញស្បែកជើងមួយតម្លៃ$5បងអូនចង់បានគុណភាពសឹងអីហើយអញ្ចឹងហ៎ខ្ញុំក៏ដូចគ្នាដែរទិញអាវមួយខ្ញុំប្រាប់បងឯងថាមើលតាំងពីសាច់កណាត់ហើយទាញហែកទៀតខ្លាចវាឆាប់ដាច់បងអូនដូចគ្នាដែរអញ្ចឹងទិញខោទិញកៅអៅទិញស្បែកជើងសូម្បីតែ$5ទិញស្អីក៏ដោយយើងចង់បានគុណភាពចោះតម្រាំគម្រោងមួយដែលមានសាច់ប្រាក់រាប់ម៉ឺនរាប់សែនរាប់លានដុល្លារគុណភាពម្ចាស់គម្រោងគេចង់បានព្រោះគេចំណាយលុយច្រើនគេចង់បានអ្វីដែលគេចំណាយលុយហើយយើងអាចឲ្យគេមកវិញដោយគុណភាពយើងមិនអាចគ្រាន់តែនិយាយប្រាប់គេថាបងខ្ញុំធានាថាការងារខ្ញុំនឹងផ្ដល់គុណភាពឲ្យបងល្អបំផុតគេអត់ជឿយើងទេគេចង់បានថាតើអ្នកឯងមានវិធីសាស្ត្ររបៀបម៉េចក៏ដូចជាមានផែនការអីខ្លះដើម្បីអាចធានាបានថាគុណភាពការងារអ្នកឯងអាចគ្រប់គ្រងបានអញ្ចឹងបានគេទាមទារឲ្យយើងធ្វើ quality control plan ហើយនៅក្នុងមេរៀននេះក៏ខ្ញុំបានបង្ហាញបងអូនតិចតួចដែរពី quality control plan តាមពិតទាំងអស់គ្នាតកតងមួយនឹងបើសិនជាបងអូនចង់ដឹងច្បាស់ហ្មងណានៅក្នុងមេរៀនបច្ចេក management យើងមានប្រាប់ទាំងអស់ហ្នឹងទាំង quality control plan ទាំងអីប៉ុន្តែនៅក្នុងផ្នែកការដេញថ្លៃគម្រោងយើងមិនអាចទៅលម្អិតដូចមេរៀនបច្ចេក management ទេព្រោះយើងផ្ដោតទៅលើការដេញថ្លៃគម្រោងហើយនឹងយើងផ្ដោតទៅលើ BOQ អញ្ចឹងយើងមិនមែនទៅផ្ដោតទៅលើបច្ចេក management ទាំងអស់ទេ
ចឹងបើសិនជារៀន management ទៀតចឹងវាត្រូវចូល management ផងទាំង BOQ ផងទាំងការដេញថ្លៃផងចឹងវាច្រើនមែនទែនសម្រាប់ចំណុចទី6ឯកសារទី6នេះគឺ safety control plan សុវត្ថិភាពសំខាន់ទាំងអស់គ្នាចឹងឯងនៅក្នុងការដ្ឋានគាត់មិនចង់ឲ្យយើងមានគ្រោះថ្នាក់មិនចង់ឲ្យមានការស្លាប់បាត់បង់ជីវិតនៅក្នុងកំឡុងពេលនៃការសាងសង់គាត់អត់ចង់បានទេអញ្ចឹងគាត់ចង់ដឹងថាតើដើម្បីអ្នកឯងអាចគ្រប់គ្រងហានិភ័យនៃការគ្រោះថ្នាក់នៅក្នុងការដ្ឋានបានតើអ្នកឯងមានផែនការរបៀបម៉េចអញ្ចឹងយើងត្រូវការរៀបចំ safety control plan ឲ្យគាត់សម្រាប់ឯកសារទី7គឺ critical work method ពួកយើងស្គាល់ពាក្យ critic អត់ពួកយើង critic ហ្នឹងបើយើងបកប្រែបងឯងមើលអង់គ្លេសគេហៅថាការរិះគន់ប៉ុន្តែនៅក្នុងcritical work យើងនេះមិនមែនការងារដែលរិះគន់ទេណា critical យើងភ្ជាប់មួយ work មានន័យថាការងារដែលអតិភិបឬក៏ការងារដែលវាត្រូវការប្រើប្រាស់បច្ចេកទេសវាលក្ខណៈបច្ចេកទេសខ្ពស់និយាយទៅការងារដែលសំខាន់ជាងគេបើយើងនិយាយទៅបកប្រែអាចបានថាការងារដែលសំខាន់ដែលចម្បងឬក៏ជាការងារដែលជាអតិភិបអាហ្នឹងបើយើងភ្ជាប់ critical ជាមួយនឹង work ណាតែបើប៉ុណ្ណេះនិយាយពី critical people ហ្នឹងគេហៅមនុស្សដែលចូលចិត្តគេមនុស្សដែលចូលចិត្តរិះគន់គេអាហ្នឹងគេហៅ critical people ប៉ុន្តែសម្រាប់ critical work អត់អាចបកប្រែតែរិះគន់បានទេណាអញ្ចឹងសម្រាប់ critical work method គឺជាវិធីសាស្ត្រនៃការធ្វើការងារដែលជាការងារដែលប្រើប្រាស់បច្ចេកទេសដែលខ្ពស់ឬក៏ការងារដែលវាសំខាន់ជាងគេអញ្ចឹងពេលដែលបណ្ដៃកំពុងតែធ្វើការដេញថ្លៃគម្រោងបងអូនត្រូវមើលប្លង់បងអូនត្រូវមើលប្រភេទនៃការសាងសង់គម្រោងរបស់យើងនឹងវារបៀបម៉េចដើម្បីបងអូនអាចselect មើលថាតើការងារណាដែលយើងគួរតែរៀបចំវិធីសាស្ត្រនៃការសាងសង់ដើម្បីបង្ហាញពីសមត្ថភាពនៃការសាងសង់ការងារមួយនឹងថាយើងអាចមានលទ្ធភាពក្នុងការធ្វើបានយើងអាចមានសមត្ថភាពក្នុងការធ្វើបានអានឹងវាជា credit មួយដែលយើងត្រូវការបង្ហាញម្ចាស់គម្រោងថាម្ចាស់យើងមានសមត្ថភាពខ្លាំងជាងក្រុមហ៊ុនដទៃក្នុងការដែលយកគម្រោងគាត់មកសាងសង់នៅក្នុង critical work method នេះយើងក៏អាចបង្ហាញលក្ខណៈបច្ចេកទេសឬក៏គេហៅថាបែប technology ថ្មីតែប៉ុន្តែគេថាក្រុមហ៊ុនយើងដែល update លឿនជាងក្រុមហ៊ុនដទៃដែលយើងប្រើប្រាស់បច្ចេកទេសដូចជាតាក់ទងមួយបច្ចេកទេសពុម្ពបើសិនជាក្រុមហ៊ុនបងប្រើប្រាស់បច្ចេកទេសពុម្ពតសឬក៏ពុម្ពប្លង់សេបែប modern បែបលក្ខណៈបច្ចេកទេសគេថាបច្ចេកទេសចុងក្រោយរបស់យើងណាសម្ភារៈពុម្ពយើងទំនើបឬក៏សម្ភារៈពុម្ពយើងដែលជំនួយលបឿនដល់ការសាងសង់ដែលធ្វើឲ្យយើងអាចធ្វើការសាងសង់របស់យើងលឿនជាងក្រុមហ៊ុនដទៃអាហ្នឹងក៏យើងអាចបង្ហាញគាត់ជាលក្ខណៈ method ឯកសារ method ហើយយើងអាចដាក់ចូលទៅក្នុងការដេញថ្លៃអញ្ចឹងអាហ្នឹងក៏វាជាការគេហៅថាទាញយកចំណាប់អារម្មណ៍ពីម្ចាស់គម្រោងដែរណាដោយក្រុមហ៊ុនខ្លះគាត់ប្រើបែបធ្វើពុម្ពធម្មតាពុម្ពបែបពីមុនដោយគាត់ប្រើឈើគាត់ប្រើធម្មតាអញ្ចឹងណាតែស្រាប់តែប៉ុណ្ណេះមាន method លក្ខណៈប្រើពុម្ពបែបពុម្ព steel ឬក៏ពុម្ពអាលុយមីញ៉ូមឬក៏ប៉ុណ្ណេះប្រើប្រភេទពុម្ពអីដែលវាងាយស្រួលហើយវា speed up ការងារលឿនអាហ្នឹងវាជាការចំណាប់អារម្មណ៍មួយទាញចំណាប់អារម្មណ៍ពីម្ចាស់គម្រោងឲ្យគាត់មើលឃើញថាយើងជាក្រុមហ៊ុនដែលមានសមត្ថភាពហើយយើងជាក្រុមហ៊ុនដែល update ខ្លួនឯងទៅតាមសង្គមសម័យថ្មីចឹងទៅណាអញ្ចឹងអាហ្នឹងឲ្យដឹងថា critical work method ហ្នឹងយើងសំដៅទៅលើស្អីគេបន្តមកទៀតឯកសារទី8គឺ financial statement ពួកយើង financial statement នេះគឺជារបាយការណ៍ផ្នែកហិរញ្ញវត្ថុនៃក្រុមហ៊ុនសាងសង់កន្លែងនេះវារៀងដូចឆ្ងាយពីបងប្អូនតិចដោយសារបងប្អូនអត់រៀនផ្នែក finance បងប្អូនអត់បានរៀនខាងធនាគារខាងគ្រប់គ្រងទៅលើផ្នែកហិរញ្ញវត្ថុប្រហែលជាបងប្អូនរៀងឆ្ងល់ថា financial statement ហ្នឹងមានន័យថាម៉េចអញ្ចឹងឥឡូវខ្ញុំនិយាយលក្ខណៈ simple មើលបងប្អូនស្ដាប់ចុះវាជារបាយការណ៍មួយដែលវាបង្ហាញអំពីចរន្តលុយចំណូលនិងលុយចំណាយនៃក្រុមហ៊ុនមួយជាទូទៅក្រុមហ៊ុនមួយបើសិនជាក្រុមហ៊ុនដែលធំមានគម្រោងធ្វើច្រើនចរន្តលុយចូលនិងចរន្តលុយចេញវាតែងតែមាន flow ល្អបើសិនជាបងប្អូនជាក្រុមហ៊ុនមួយដែលមិនសូវជាមានគម្រោងធ្វើឬក៏ខាតច្រើនដោយសារតែបងប្អូនខ្វះខាតក្នុងការប្រព័ន្ធគេហៅខ្វះខាតប្រព័ន្ធគ្រប់គ្រងលុយឬក៏ខ្វះខាតប្រព័ន្ធគ្រប់គ្រងការងារក្នុងគម្រោងសាងសង់ពួកយើងចរន្តលុយគឺវាចាប់ផ្ដើមរអាក់រអួលហើយវាចាប់ផ្ដើមមានបញ្ហារបាយការណ៍ហិរញ្ញវត្ថុក៏អត់សូវល្អដែរអញ្ចឹងដើម្បីវាតម្លៃពីប្រភេទក្រុមហ៊ុននឹងជាប្រភេទក្រុមហ៊ុនល្អឬក៏មិនល្អ financial statement ក៏អាចជាឯកសារមួយដ៏ចាំបាច់សម្រាប់ឲ្យម្ចាស់គម្រោងគាត់ធ្វើការវិតម្លៃដែរអញ្ចឹងបានគេទាមទារឲ្យយើងត្រូវមាន financial statement ដើម្បីដាក់ចូលជាមួយនឹងការដេញថ្លៃគម្រោងសម្រាប់ឯកសារទី9ចុងក្រោយគឺ company background ដែលបងប្អូនអាចប្រើភាសាមួយទៀតគេហៅថាជា company profile ឬក៏ company background ហ្នឹងគឺជាឯកសារឬក៏សភៅវាប្រៀបបានដូចជា CV ក្រុមហ៊ុនអញ្ចឹងពេលដែលនិយាយពីប្អូនដើម្បីគេស្គាល់ប្អូនពេលដែលប្អូនចង់ទៅធ្វើការកន្លែងណាមួយគេទាមទារ CV ប្អូនដើម្បីគេមើលពីប្រវត្តិរូបប្អូនគេមើលពី
experience របស់បងអូនចឹងឯងគេមើលពី background នៃការសិក្សារបស់បងអូនពីអ្វីដែលជាល្អចំណុចល្អរបស់បងអូនដែលបងអូនធ្លាប់បានសាងមកអញ្ចឹងអាហ្នឹងសម្រាប់បងអូនផ្ទាល់បងអូនមាន CV អញ្ចឹងបើក្រុមហ៊ុនគេអត់ប្រើ CV ទេគេប្រើ company profile ឬក៏គេប្រើពាក្យថា company background អញ្ចឹងអ្វីដែលក្រុមហ៊ុនយើងធ្លាប់ធ្វើពីមុនមកប្រវត្តិក្រុមហ៊ុនយើង achievement របស់យើងសម្រេចបានជោគជ័យសាងសង់គម្រោងណាខ្លះយើងដាក់រៀបចំជាសភៅជាឯកសារ company profile ឬក៏ company background មួយហើយគេចង់បានអាហ្នឹងដើម្បីម្ចាស់គម្រោងគាត់ធ្វើការត្រួតពិនិត្យមើលថាប្រវត្តិក្រុមហ៊ុនបណ្ដាជាក្រុមហ៊ុនរបៀបណាដូចគេធ្វើការវិតម្លៃទៅលើបងអូនពេលដែលបងឯងដាក់ CV ទៅធ្វើការដូចគ្នាណាអញ្ចឹងសម្រាប់ឯកសារទាំង9នេះជាឯកសារដ៏សំខាន់ដែលបងអូនចាប់ពីឥឡូវទៅបងអូនដឹងថាអូយើងត្រូវមានឯកសារទាំងអស់ហ្នឹងដើម្បីយើងរៀបចំហើយយើងអាចធ្វើការដេញថ្លៃបងអូនឃើញថាមិនមែនតែតម្លៃសាងសង់តែមួយមុខទេដែលម្ចាស់គម្រោងគាត់ចង់បានរហូតដល់9ចំណុចអាចមានច្រើនបន្តទៀតអាស្រ័យទៅតាម requirement របស់គាត់អញ្ចឹងបងឯងពេលដែលបងអូនធ្វើការដេញថ្លៃបងឯងត្រូវសួរម្ចាស់គម្រោងឲ្យច្បាស់ជាទូទៅគាត់តែងតែមានដាក់ទៅសេឲ្យបងអូនថាអ្វីខ្លះដែលគាត់ចង់ឲ្យយើងរៀបចំដើម្បីឲ្យគាត់ធ្វើការវិតម្លៃអញ្ចឹងគាត់តែងតែទៅសេឲ្យយើងហើយបើគាត់អត់ទៅសេឲ្យយើងឬក៏គាត់អត់មានព័ត៌មានណាមួយដើម្បីបង្ហាញទេបងអូនអាចសួរគាត់ផ្ទាល់បានថាបងអញ្ចឹងក្រៅពី BOQ តើបងចង់បានអីទៀតពីខ្ញុំហើយបើសិនជាគាត់អត់ទៀមទាបើសិនជាបងអូនដេញថ្លៃបែបគម្រោងបែបធម្មតាគាត់អត់ទៀមទាខ្ញុំគិតថាគួរតែរៀបចំឲ្យដូចគ្នាដើម្បីទោះបីជាម្ចាស់គម្រោងគាត់អត់ទៀមទាឯកសារទាំងអស់ហ្នឹងពីយើងក៏ដោយគាត់ទៀមទាតែ BOQ ក៏ដោយការដែលបងអូនរៀបចំឯកសារទាំង9ហ្នឹងដាក់ចូលគ្នាវាធ្វើឲ្យបងអូនលើសក្រុមហ៊ុនដទៃទៀតហើយវាធ្វើឲ្យម្ចាស់គម្រោងគាត់ដឹងពីគេថាអីអ្នកឯងសូម្បីតែខ្ញុំអត់បាន request ឯកសារទាំងអស់ហ្នឹងផងតែអ្នកឯងបានរៀបចំឲ្យខ្ញុំដែរអញ្ចឹងគាត់ដឹងថាក្រុមហ៊ុនយើងជាក្រុមហ៊ុនដែលមានរបៀបរបបធ្វើការងារបែបស្តង់ដារក្នុងការដេញថ្លៃអញ្ចឹងខ្ញុំអត់ខ្វល់ទេថាម្ចាស់គម្រោងគាត់ចង់បានឬក៏មិនចង់បានខ្ញុំតែងតែរៀបចំឯកសារទាំងអស់ហ្នឹងឲ្យគាត់ហើយខ្ញុំមើលពី requirement របស់គាត់ទៀតខែឡូគាត់ទាមទារអ្វីផ្សេងទៀតក្រៅពី9ចំណុចដែលជា generality នៃការដេញថ្លៃឯកសារសំខាន់ដែលយើងត្រូវរៀបចំជូនគាត់ចឹងទៅណាអញ្ចឹងត្រូវចាំថាថ្ងៃក្រោយមិនបាច់ចាំគាត់ request ឲ្យពួកយើងទោះបីជាម្ចាស់គម្រោងគាត់មិន request បងអូនព្យាយាមរៀបចំចឹងឲ្យគាត់ណាអញ្ចឹងគេថាអូក្រុមហ៊ុនយើងជាក្រុមហ៊ុនមួយដែលធ្វើការបែបបទស្តង់ដារត្រឹមត្រូវទោះបីគេមិនទាមទារក៏យើងមានបទដ្ឋានមានក្បួនខ្នាតនៃការរៀបចំឯកសាររបស់យើងដែរអញ្ចឹងឃើញទេបងអូនបន្ទាប់ពីបងអូនមកអង្គុយស្ដាប់ខ្ញុំថ្ងៃនេះបងអូនចាប់ផ្ដើមស្គាល់រឿងហៅច្រើនដតេទៀតដែរអញ្ចឹងមួយសប្តាហ៍បើយើងអាច develop ខ្លួនឯងបានប៉ុណ្ណឹងបងប្អូនគ្នាបងសម័យគិតមើលកន្លះឆ្នាំតើយើងអាចរីកចម្រើនបានរបៀបណាចុះបើសិនជាមួយឆ្នាំចុះបើសិនជាបងឯងប្រឹងរបៀបអញ្ចឹងត្រឹមតែប្រហែលជា3ឆ្នាំ4ឆ្នាំបងប្អូនគ្នាថ្ងៃក្រោយបងឯងចាប់ទូនាទីធំបានហើយថ្ងៃក្រោយសឹងតែថាបងមានដើមទុនបងអាចបើកក្រុមហ៊ុនម៉ៅការបងអាចចាប់ផ្ដើមរកស៊ីខ្លួនឯងបានហើយអញ្ចឹងវាទាមទារឲ្យបងឯងត្រូវការ train ខ្លួនឯងឲ្យដឹងរឿងច្រើនណាអូខេអញ្ចឹងបន្តមកទៀតទាំងអស់គ្នាតាក់ទងជាមួយនឹងខ្ញុំនឹងលម្អិតឯកសារជាសង្ខេបទៅលើប្រភេទឯកសារនីមួយៗដែលខ្ញុំបាននិយាយទាំង9ចំណុចខ្ញុំសូមបញ្ជាក់ប្រាប់បងប្អូនថាឯកសារដែលខ្ញុំចង្អុលបង្ហាញនេះជាឯកសារគោលសំខាន់ហើយខ្ញុំអត់បានលម្អិតដូចនៅក្នុងមេរៀនបច្ចេក management ទេព្រោះដោយសារយើងត្រូវផ្ដោតទៅលើការដេញថ្លៃអញ្ចឹងយើងមិនមែនមកផ្ដោតទៅលើការគ្រប់គ្រងគម្រោងអីឲ្យត្រូវលម្អិតទាំងអស់អត់បានទេបងប្អូនណាអាហ្នឹងបងប្អូនត្រូវយល់កន្លែងហ្នឹងដែរមិនមែនថាខ្ញុំអត់ចង់ប្រាប់ទេដោយសារមេរៀនយើងមួយវាមានដែនកំណត់របស់វាហើយយើងក៏មានចំណុចច្រើនត្រូវនិយាយដែរនៅក្នុងមេរៀន QS របស់យើងហ្នឹងអញ្ចឹងបើយើងយកអាមេរៀនផ្សេងទៀតមកកំបាញ់ចូលគ្នាវាធ្វើឲ្យមេរៀនយើងហ្នឹងមិនដឹងការចប់ទេបងប្អូនមួយចំនួនដែលធ្លាប់រៀនមួយខ្ញុំប្រហែលជាធ្លាប់ដឹងថាការរៀនមួយប្រើប្រាស់រយៈពេលយូរខែមែនតើពួកខ្ញុំរៀនភាគច្រើនខ្ញុំអត់សូវជាកំណត់ពេលឲ្យបងប្អូនទេពេលដែលបងប្អូនចុះឈ្មោះពេលខ្លះខ្ញុំដាក់ 3-4 ខែប៉ុន្តែពួកយើងពេលខ្លះឡើង 7-8 ខែដូចក្រុមទី1ដែលគាត់ទៅបញ្ចប់ផ្នែក QS ពួកយើងខ្ញុំរៀនចិត្ត1ឆ្នាំគ្រាន់តែព្រៀនណាពួកយើងតម្លៃដូចជាតម្លៃប្រហែលនឹងក្រុមបងប្អូនដែរយើងរៀនតាំងពីខែ2បងឯងគិតតាំងពីខែ2ដើមឆ្នាំយើងនេះមកហើយខ្ញុំទៅបញ្ចប់ពីសប្តាហ៍មុនទេអញ្ចឹងបងឯងគិតមើលពីខែ2រហូតដល់ខែ11ពួកយើងសឹងតែចិត្ត1ឆ្នាំខណៈខ្ញុំបរៀនគាត់អញ្ចឹងវគ្គបងប្អូនក៏ដូចគ្នាដែរខ្ញុំក៏មិនដឹងថាពេលណាចប់ដែរព្រោះខ្ញុំក៏មិនបរៀនបងប្អូនគ្រាន់តែដើម្បីចប់វគ្គឯងព្រោះអ្វីដែលខ្ញុំចង់ខ្ញុំបង្កើតវគ្គអញ្ចឹងមកពួកយើងមិនមែនថាចង់បានលុយណាក៏ចង់បានលុយដែរប៉ុន្តែយើងយកលុយគេមកហើយក៏យើងត្រូវតែចែករំលែកទៅគេឲ្យអស់ពីចិត្តពីថ្លើមអញ្ចឹងយើងមានអីយើងត្រូវផ្ដល់ឲ្យគេឲ្យអស់អញ្ចឹងអាហ្នឹងជាគោលបំណងរបស់ខ្ញុំដែលខ្ញុំបើកវគ្គបំពេញមួយដែលខ្ញុំមិនគិតថារយៈពេលត្រូវ
bà con bà tươn bà chọc bọn ai nhờ lươn làm bấy bậc vẹt thâm ở đây nhưng mà đại ta thường chẳng thế ná lấy dân mau bằng hai nhóm phí biểu chú ôn phê chọn đăng này cô dân biểu chú việc cứ chỉ ai cái sao mỗi đại sầm khánh đại việc nâng bằng hai ôn nơi chủng nói cô sầm khăn mà chủng nốt nó không biểu chú hãy đến ban trên cha cộng đồng quan trọng ban biểu chúสำหรับ biểu chú ôn có thọp đăng này thà biểu chú ai cái sao đại bằng hai nhóm phí tức lối sở này cộng đồng dân trong đăng tha cộng đồng nâng ở thay sang song mán ôn mới ai cái sao biểu chú còn bản tay lơ pi tức lối đại bằng hai nó không biểu chú ta biểu chú vì nâng miên côn phải giỏi ấy tiết đại việc đo po là miên ấy tiết ở ôn đẳng thì mỗi nó không biểu chú vì ban bằng hai nhóm piประเภท ca nghĩa đại dương thử thưa chun với cha cộng đồng cô dân thử đăng tha ta dân thử thưa ca nghĩa ấy chun với cha cộng đồng đập bay chi viên ngày cuối dân thưa ca nghĩa ấy kế ọt mỗi tiết đập bay cùng oi với cha cộng đồng chết tập ra dân đại ọt miên ai cái sao trầm trời ôn đắng ngày tha với cha cộng đồng bà sinh chỉ một anh ọt miên công tra pi ca nghĩa để ôn thử thưa qua tế chụp luôn ca nghĩa để bọn anh thử thưa qua tế có thay với ôn hồn hay ca để ôn thưa ca nghĩa thêm đời ọt miên nó không cách sao này giá ôn chăm tha ca thưa ca nghĩa kết thử ca phở chiềng về khác thử ca tinh xong và đẹp tiệt biết thử ca chùm này thử ca ong lôi vật thèm chắc đầm bay chi viên à pan hàng trắng á để dương ban cùng đồng dùng mà thưa hay để cha cùng đồng quan cho ta thêm ca nghĩa đời ọt miên cô ca cho bạc lót chẳng dương thử miên biệt chú hay à biệt chú năng ấy đại dương thử ca cho chỉ muốn cách sao này giá mày đại dương thử ca đi chấm chỉ muốn mà cha cùng đồng về đại dương ban cùng đồng dùng mà thưa không biệt chú tơ tay lục ở trước ba tha ca nghĩa khác đại dương thử thưa chun mà cha cùng đồng chẳng ngày cuốiแต่กรมพลสร้างซ้ำก่อกัดตัวเขาเถิดขนมกาบ่มปิงรอการเงินต่างได้เถิดถ้วยจุนมาจากกรมร้องก่อกัดเมียนตัวในตีมุ้ยมันอาจทำการเงินตามสลายจัดบอกกัดได้สำหรับจำนวนตีปีนักนงเบียกชูเวียนนังบ้านบางห้างของปีปะประมาณการเงินกำนัดปะประมาณการเงินปนเถิดจำท่าเตอแต่แกะนั่นเนี่ยไอ้บ้านเติมเติมปนมันอาจสมปะประมาณแถมหรือกับปนไอ้มันอาจดอกปะประมาณเตะการนับปะประมาณการเงินนักนงเบียกชูประมาณปะประมาณนั้นก็จีปะประมาณกำนัดมวยได้ยังมันอาจแก้ปลายบานจังปนไอ้จังดังท่านกนงการเงินของโรงบอยังกโรสลบปะประมาณอัดปะประมาณปิดด้านปะประมาณได้ประมาณเต้าบิดตรงประมาณกิบจังปอนตระเมื่อเบียกชูจังนี้จีคนประยอยตีปีได้เบียกชูบ้านบางห้างตัวไหนสำหรับจำนวนตีใบคือดำไหลไอกตาในซัมปะเนี่ยนึงกำลังพลกันเลิกปีปะประมาณเบียกชูเวียนทั้งบ้านบางห้างปอนอมปีดำไหลไอกตาในซัมปะเนี่ยนึงกำลังพลกันดำไลไอกตาในซัมปะเนี่ยนึงกำลังพลกันนั่งไงได้ยืงยุกวิจิโก้ขนมการได้ยืงกรุบกรองตะลึกการจำนายไงกล่าวจังแต่ต้องจะมวยนึงเบียกชูการนายยังเมียนปะประมาณยังเมียนดำไลไอกตายังตัวบ้านเนื้อตึกลอยการเงี้ยบ่ยังมวยเข้าใจยังดังถ้าการเงี้ยเดี๋ยวถ้าปะไหนเมียนมารวยการเงี้ยพอหนักดังถ้าการเงี้ยแตงมารวยนั้นการเงี้ยมีมวยหรือมวยเมียนตึกลอยประมาณสลบประมาณเฮ้ยพอหนักไอดังท่าตึกลอยกลุ่มลงสลบตัวต้าก็ออกประมาณได้นะปะตอมาเตี้ยในขนมเบียกชูเวียนึงบางห้าอย่างปีดำไลสลบตัวตาประเภทการเงี้ยมวยเวียจีเรื่องธรรมดาการนายยังเมียนประมาณการเงี้ยมวยยังเมียนดำไลไอกตาซัมปะเนี่ยนึงกำลังพลกรรมการเงี้ยมวยยังก็ไอแกะเนี้ยเนื้อดำไลสลบการเงี้ยบ่ยังมวยนึกน้องกลุ่มลงสร้างซองบานได้จังไงไอ้กิเตียตึกลอยสลบในกลุ่มลงแต่งบูลจังเบียกชูโนเปเดบโอนเมียนตึกลอยการเงี้ยมวยจังโอนไอโบกตึกลอยการเงี้ยมวยตัวสลบโจคลิปโอนหนึ่งปันดังถ่าตากลุ่มลงยังเถอะการปราบปราตึกลอยประมาณสลบประมาณดับใบเพื่อการสร้างซองจังเถอะแต่เมียนเบียกชูบัดเมียนเบียกชูเตอดดังให้หือตัวนั่งจังไงไอ้กิเตียเวียนหนึ่งไอบางห้ายังออกปีตึกลอยทลายดาวในการสร้างซองกลุ่มลงจังนักน้องเบียกชูเวียนดำไหลปีได้ใบใจทลายดาวหนึ่งทลายลุกน่าจังจำเป็นได้ยังเห็นหลบอัดปีเบียกชูจากช่องแผลทลายดาวเจทลายได้ยังเถอะการปราบปราดาวក្នុងការសាងសង់ហើយយើងមិនអាចចាយលុយលើសពីថ្លៃដើមទេកាលណាបណ្ដាញចាយលុយលើសពីថ្លៃដើមបណ្ដាញចាប់ដើមមានកម្រិតខាតហើយអញ្ចឹងដើម្បីបណ្ដាញដឹងថាថ្លៃដើមប្រមាណបងអូនត្រូវមើល BQ បន្តមកទៀតភាគរយចំណេញទៅលើប្រភេទការងារមួយនៅក្នុង BQ បើសិនជាបងអូនអត់មានវាទេបងអូនមិនដឹងថាការងារនីមួយយើងមានភាគរយចំណេញប្រមាណព្រោះការងារពេលដែលយើងធ្វើត្រូវមានភាគចំណេញបើមានភាគចំណេញទេបណ្ដាញធ្វើការដើម្បីគេ construction company ក៏ជា business ដែរស្អីក៏ជា business ដែរបងអូនត្រូវចាំថានៅលើโลกនេះអត់មានអីមួយដែលអត់ business ទេកាលណាយើងនិយាយពី business វាត្រូវតែមានពាក្យថាចំណេញនៅក្នុងហ្នឹងចំណេញឬក៏ខាតអ
tại dương cùng dây việc hạt dương cho ban chấm nánh chẳng đâm bay chấm nánh dương thử đã mê cún này phép chấm nánh tơ lơ thay đám để càng như mùi chẳng đâm bay bọn này đang tha càng như mùi miên phẹ rồi chấm nánh dương đã của mát dương tơ miên ai cái sao biểu chú đâm bay mở cái tiết càng nghe đây mình tơ ban với chun tơ mới cha cùng rồi càng nghe đại dương ban đã nó không biểu chú chỉ càng nghe đại dương thử thôi chun mới cha cùng rồi phần tái complete tơ tai bằng hai quạt pi càng nghe đại dương ọt thôi chun quạt phòng càng nghe na đại quạt bật thèm lỡ tia thà phốt ban cùng đông nhưng mà thôi ấy quạt ơi bọn này thôi ấy phần tái sẽ ta pe đại bọn này sang sóng quạt thèm càng nghe bọn này muốn pe đại bọn này sầm rải thắt thôi quạt ôn tơ mưa biểu chú sân tha càng nghe đại quạt bật thèm bao giờ nắng tao về sẽ thật nước nóng chấm nói càng nghe đại dương bán cùng nát nước nóng biểu chú được ọt bà sân chỉ miến ok thôi quạt phần tái bọt miến tơ tái bị phê xa mới quạt thà càng nghe nắng việc passport đo tức lưới chấm nái từng lơ xong phải đẹp ra tiếng ca chấm nái từ lơ cầm lặng cám hơi bị ai passport đo pê về lìa và to tiết chẳng dân tới ca bọ sai chun quát dân tới ca bị phê xa mới quát bà sân chỉ quát vô prom tha càng nghe nó chỉ càng nghe đây mình men nó không cách xa này giá chẳng mình tha quát thử tham lôi ở dương nâng tham pê về lìa ở dương cứ nhé chẳng năng dân thử miễn ai cả sao việc su chỉ cô đâm bay dân đăng ở pi càng nghe đại dương tơ thuê chun mà cha còn mà đốn nên càng nghe đại dương mình ban thuê chun quạt đâm bay còn ở ngày của dương chụp thì chẳng hết chẳng hạn khi chỉ con phải giáo nên biểu su vào này cơ nhỉ còn đại dương giờ pi biểu su muối vào này cơ dương nên chụp nó sao miền tây và tao mà tiết dương này giờ pi master schedule chẳng dương ban lùng ắt pi tua dày pi con phải giáo nên master nên biểu su thà biểu su hay là bạn dương từ ca hiệp trong đã châu từ con ai cả sao đánh thay đôi khi master schedule ôn có thọp lưu biệt tha schedule này schedule với bằng hai nhóm pp và lía nơi ca thôi ca nhiều muối được có cùng rồng mùi phần tái master schedule với mình men quả tại bằng hai nhóm pp và lía nơi ca ăn quạt ca nghe tì vì miền chủng nó chỉ tràn để dân ai từ tua bán pi master schedule chẳng số ta dân từ tua bán cái class ban chỉ dân thử ca đi trong master schedule nứng chun tơ mà cha cùng rồng đầm bay thôi ca về đầm lại chẳng nó có master schedule thì mỗi việc ban bằng hai piประเภท ការងារដែលយើងត្រូវការធ្វើជូនម្ចាស់គម្រោងចំណុចមួយហ្នឹងវាស្តៀងគ្នាជាមួយនឹង BXU ដែរ BXU ក៏វាបានបង្ហាញអំពីការងារដែលយើងត្រូវធ្វើជូនម្ចាស់គម្រោងហើយ Master Schedule ក៏វាបានបង្ហាញអំពីប្រភេទការងារដែលយើងត្រូវការធ្វើជូនម្ចាស់គម្រោងដូចគ្នាណាអីគេទៀតដំណាក់កាលនៃការអនុវត្តការងារគម្រោងណាបច្ចេក milestone ពួកយើងស្អីទៅដែលហៅថាដំណាក់កាលនៃការអនុវត្តការងារគម្រោងដែលភាសាអង់គ្លេសគេប្រើពាក្យថាបច្ចេក milestoneបើសិនជាបងអត់មាន schedule ទេបងអត់ដឹងទេថាការងារ structure start ពេលណាបញ្ចប់ពេលណាការងារ finishing work start ពេលណាបញ្ចប់ពេលណាការងារ MVP start ពេលណាបញ្ចប់ពេលណាលើកខ្ញុំសួរបងតិចបើសិនជាបងឯងមាន schedule ទេបងឯងឆ្លើយចេញហើយបើខ្ញុំសួរថាគម្រោងហ្នឹងបងឯងចាប់ផ្ដើមការងាររៀបអិតពេលណាហើយបញ្ចប់ការងាររៀបអិតពេលណាបងឆ្លាតចេញអញ្ចឹងហ៎ប៉ុន្តែនៅពេលដែលយើងមាន schedule យើងអាចឆ្លើយគេដោយទំនុកចិត្តចឹងពេលដែលបងឯងទៅជួបម្ចាស់គម្រោងថ្ងៃក្រោយពេលដេញថ្លៃនៅក្នុងដំណាក់កាលនៃការចរចាគាត់នឹងសួរបងឯងហើយ structure បងឯងប្រើប្រាស់រយៈពេលប៉ុន្មាន finishing work បងឯងប្រើប្រាស់រយៈពេលប៉ុន្មានចឹងអត់គាត់នឹងសួរហើយបើបងឯងមាន master schedule ទេបងឯងឆ្លើយមួយគាត់អត់ចេញទេអានឹងធ្លាក់អូតូបាត់ហើយអញ្ចឹងបានយើងត្រូវរៀបចំ schedule ដើម្បីយើងមានព័ត៌មានទាំងអស់ហ្នឹងហើយយើងនិយាយជាមួយម្ចាស់គម្រោងស្អីគេទៀតទំនាក់ទំនងនៃការងារគម្រោងនៅក្នុង schedule វានឹងបង្ហាញអំពីទំនាក់ទំនងនៃការងារអូនត្រូវដឹងថាការងារគម្រោងសាងសង់វាមិនមែនមានតែ1 2 3 4 5 10 20ទេគឺវាមានរាប់សិបរាប់រយរាប់ពាន់អាស្រ័យទៅតាមទំហំនៃគម្រោងសាងសង់របស់យើងបើសិនជាគម្រោងសាងសង់កាន់តែធំមានន័យថាការងារកាន់តែច្រើនអញ្ចឹងយើងមិនអាចធ្វើការងារក្នុងពេលតែមួយក្នុងដំណើរគ្នាទាំងអស់បានទេការងារនីមួយៗត្រូវមានដំណាក់កាលរបស់វាអញ្ចឹងយើងរៀបចំ schedule យើងនឹងមានទំនាក់ទំនងនៃការងារថាការងារណាត្រូវ start មុនការងារណាត្រូវ start តបអញ្ចឹងទំនាក់ទំនងនៃការងារវានឹងបានបង្ហាញនៅក្នុង master schedule ចំណុចចុងក្រោយ master schedule វានឹងបង្ហាញអំពីរយៈពេលសរុបនៃការសាងសង់គម្រោងម្ចាស់គម្រោងគាត់នឹងសួរបងអូនថាគម្រោងប៉ុណ្ណឹងអ្នកឯងធ្វើរយៈពេលបានខែបានឆ្នាំចប់យើងអាចឆ្លើយបានពេលដែលយើងមាន master schedule អូខេពួកយើងអញ្ចឹងទាំង bill of quantity ទាំង master schedule បងឯងដឹងអំពីគុណប្រយោជន៍របស់វាហើយក្នុងការដេញថ្លៃគម្រោងថាយើងយកវាទៅប្រើប្រាស់ដើម្បីអីគេម្ចាស់គម្រោងគាត់ចង់ដឹងព័ត៌មានស្អីគេខ្លះចេញពី bill of quantity ហើយជាមួយនឹង master schedule ច្បាស់ហើយបងអូនណាខ្ញុំសង្ឃឹមថាបងឯងច្បាស់ដូចជាមិនមានអីដែលមិនច្បាស់ទេទាំងអស់គ្នាបើសិនជាយើងអាច
ស្ដាប់វាដោយផ្ដោតស្ដាប់វាដោយមានចំណង់ចំណូលចិត្តនឹងរៀនចេះពីវាខ្ញុំគិតថាវានឹងផ្ដល់ផលគុណប្រយោជន៍ឲ្យយើងច្រើនបន្តមកទៀតណាតាក់ទងជាមួយនឹងឯកសារបច្ចេក organization chart ខ្ញុំបានប្រាប់អូនហើយថាបច្ចេក organization chart ជាស្អីគេហើយវាមានគុណប្រយោជន៍អីគេសម្រាប់បច្ចេក organization chart វាគឺជាប្រព័ន្ធបុគ្គលិកថ្នាក់គ្រប់គ្រងគម្រោងសាងសង់គាត់មិនជឿបងអូនទេគ្រាន់តែបងអូនឯងប្រាប់គាត់ថាខ្ញុំមានមនុស្សច្រើនណាស់បងគាត់មិនជឿបងឯងទេគាត់ចង់បានឯកសារមួយដែលគូសជាយ៉ាក្រាមដើម្បីដឹងអំពីមុខងារឋានានុក្រមមនុស្សដែលចូលរួមក្នុងការគ្រប់គ្រងគម្រោងសាងសង់ទៅគាត់ជឿបងឯងថាបងឯងពិតជាក្រុមហ៊ុនដែលមានសមត្ថភាពក្នុងការយកគម្រោងរបស់គាត់ទៅធ្វើអញ្ចឹងតាក់ទងជាមួយនឹង organization chart ខ្ញុំបានដាក់ organization chart នេះមួយដើម្បីមកបញ្យល់បងអូនសម្រាប់បងប្អូនដែលធ្លាប់រៀនផ្នែកបច្ចេក management បងអូនធ្លាប់ឃើញហើយណាខ្ញុំក៏ធ្លាប់បញ្យល់បងអូនដែរតែសម្រាប់បងអូនដែលអត់ធ្លាប់រៀនទេបងអូនអាចមើលម្ដងហើយម្ដងទៀតហើយខ្ញុំបញ្យល់បងឯងបន្តិចណាបញ្យល់ជាការសង្ខេបតែអ្នកដែលធ្លាប់ដឹងហើយក៏ដឹងចាស់នៅក្នុងយ៉ាក្រាមនេះយើងឲ្យឈ្មោះថាជាបច្ចេក organization chart យើងបង្ហាញអំពីទំនាក់ទំនងនៃភាគីពាក់ព័ន្ធនៅក្នុងការសាងសង់ហើយយើងមានមុខងារទៅតាមផ្នែកដើម្បីជួយ support គម្រោងសាងសង់របស់យើងបងឃើញថាយើងមានតាំងពីកុងសតង់ដែលគាត់ជាអ្នកតំណាងឲ្យម្ចាស់គម្រោងពួកម្ចាស់គម្រោងគាត់មានរៀនសំណងទេគាត់ឲ្យគាត់ទៅគ្រប់គ្រងគម្រោងសាងសង់គាត់គ្រប់គ្រងមិនកើតពេលខ្លះអុកញ៉ាខ្លះគាត់មិន background សំណងណាគាត់ចេញ background ពីខាងmarketing គាត់ background ពីខាង account ឬក៏អ្នកខ្លះគាត់ណានៃអញ្ចឹងគាត់លក់ដីលក់អីទៅបានលុយរាប់ម៉ឺនរាប់លានដុល្លារអញ្ចឹងទៅគាត់ធ្វើគម្រោងហើយឲ្យគាត់ទៅគ្រប់គ្រងក្រុមហ៊ុនសាងសង់ទៅមិនកើតបងគាត់មិនដឹងថាគ្រប់គ្រងគេរបៀបមិនផងអញ្ចឹងបានគាត់ត្រូវការផ្នែកកុងសតង់មួយក្រុមដើម្បីតំណាងឲ្យគាត់ហើយគាត់បកគលសិទ្ធឲ្យកុងសតង់ក្នុងការគ្រប់គ្រងក្រុមហ៊ុនដែលឈ្នះការដេញថ្លៃពីណាគេក្រុមហ៊ុនដែលឈ្នះការដេញថ្លៃនេះ main contractor ដែលខ្ញុំដាក់នេះហើយដែលខ្ញុំដាក់ថាក្រុមហ៊ុនសំណង់ឈ្នះការដេញថ្លៃអញ្ចឹងឯងពួកយើងណាសម្រាប់ main contractor ក្រុមហ៊ុនដែលឈ្នះការដេញថ្លៃហ្នឹងយើងច្រើនតែប្រើពាក្យ main contractor ហ្នឹងគេមានពីរផ្នែកដែលសំខាន់ដែលផ្នែកទី1គឺផ្នែក office operation ផ្នែកទី2គឺផ្នែក project operation ផ្នែក office operation គឺគេនៅការិយាល័យកណ្ដាលដែលបងឯងឃើញមានតាំងពីផ្នែក HR បងឯងឃើញតាំងពីផ្នែក finance ផ្នែក account អីដែលនៅ office ខាងលើហ្នឹងអាហ្នឹងគឺគេហៅថាផ្នែក office operation សម្រាប់ project operation គឺអ្នកនៅការដ្ឋានដែលបងរៀនចប់ឬក៏បងដែលបានទៅធ្វើការរាល់ថ្ងៃហើយបងនៅការដ្ឋានហ្នឹងអាហ្នឹងគេប្រើពាក្យថា project operation ឬក៏ site operation ហ្នឹងហើយដែល site operation ជាទូទៅយើងមានផ្នែក2ដែលសំខាន់គឺយើងមានផ្នែកក្រុមការងារសំណង់និងក្រុមការងារប្រព័ន្ធ MEP ព្រោះគម្រោងបើយើងនិយាយពីគម្រោងអីក៏ដោយពីរហ្នឹងត្រូវតែដើរទន្ទឹមគ្នាมันអាចធ្វើតែសំណង់ឬក៏มันអាចធ្វើតែប្រព័ន្ធ MEP ទេបើយើងនិយាយពីក្រុមការងារសំណង់យើងត្រូវបរិយាយប្រាប់គេអំពី position តួនាទីពីបុគ្គលិកដែលយើងត្រូវការដាក់ចូលទៅដើម្បីជួយ support ការងារគម្រោងសាងសង់ដែលបងឯងឃើញមានតាំងពី project manager ដែលខ្ញុំប្រើពាក្យខ្មែរយើងថាតាប្រធានគ្រប់គ្រងគម្រោងហើយនៅក្រុមប្រធានគ្រប់គ្រងគម្រោងហ្នឹងគឺយើងត្រូវមានកូនចៅគាត់6 7ផ្នែកទៀតដើម្បីជួយ support គាត់ព្រោះ project manager មិនអាចធ្វើការតែម្នាក់ឯងបានទេអាណាទៅធ្វើការគ្រប់មុខបានអញ្ចឹងឯងដែលបងឯងឃើញយើងមាន6ផ្នែកតាំងពីប្រធានបច្ចេកទេសសំទោសផ្នែកបច្ចេកទេសប្រធានផ្នែកសាងសង់ណាផ្នែកបច្ចេកទេសហ្នឹងគឺផ្នែក technical ហ្នឹងហើយតាំងពីផ្នែកសាងសង់ហ្នឹងគឺប្រធានការដ្ឋានហ្នឹងឯងដែលគាត់គ្រប់គ្រងទៅផ្នែកហ្នឹងប្រធានផ្នែក QAQC ពាក់ព័ន្ធជាមួយនឹងការគ្រប់គ្រងទៅលើគុណភាពណាផ្នែក QS អាហ្នឹងគឺត្រូវជំនាញរបស់យើងដែលយើងកំពុងនិយាយក្នុងវគ្គបំពេញរបស់យើងផ្នែកបញ្ជាទិញសម្ភារៈប្រើប្រាស់ណាអាហ្នឹងក៏សំខាន់ដែរត្រូវតែមានផ្នែក HSE គឺផ្នែកសុវត្ថិភាពយើងហ្នឹងឯងនៅក្រោមផ្នែកមួយត្រូវមានកូនចៅវិស្វកររបស់គាត់តាមផ្នែកដូចបងអូនណាដែលកំពុងធ្វើវិស្វករការដ្ឋានបងអូននៅក្រោមផ្នែកសាងសង់នេះណាដែលមានវិស្វករការដ្ឋានផ្នែក structure ឬក៏ finishing work ដែលចូលរួមអញ្ចឹងទៅដែលត្រូវការ support ប្រធានការដ្ឋានអញ្ចឹងទៅបើសិនជាបងអូននៅក្នុងផ្នែកបច្ចេកទេសដូចប្លង់ដូច design ដូចបងឯងរៀបចំទៅលើ method statement ក្នុងការសាងសង់អញ្ចឹងបងឯងនៅក្នុងផ្នែកប្រធានបច្ចេកទេសអញ្ចឹងទៅណាបើសិនជាបងឯងស្ថិតនៅក្នុងផ្នែកគ្រប់គ្រងទៅលើគុណភាពណាអញ្ចឹងបងឯងនៅក្នុងផ្នែក QAQC អញ្ចឹងទៅតាមនឹងអញ្ចឹងទៅផ្នែកទាំង6នេះគឺมันអាចអត់មានកើតទេផ្នែកទាំង6សិតតែជាផ្នែកដែលសំខាន់ដើម្បីជួយប្រធានគ្រប់គ្រងគម្រោង pushing ទៅលើដំណើរការសាងសង់រលូនទៅមុខបាន
ôn châu cầm môn club hay chỉ ở miền trăng tê phải chỉ miền mình được tạmផ្នែក 2 ផ្នែក 3 ផ្នែក ហើយប្រើវល់ពេញការដ្ឋានខ្ញុំអត់និយាយផ្នែកចឹងចឹងណាកុំយកអារបស់ចឹងយកមកបញ្ចូលជាមួយអ្វីដែលខ្ញុំបរៀនកុំឲ្យបងអូនខ្លះគាត់រៀនតាមខ្ញុំគាត់ថាលោកគ្រូឃើញលោកគ្រូបរៀនឃើញមានច្រើនផ្នែកតែខ្ញុំចូលការដ្ឋានខ្ញុំឃើញមានតែផ្នែក construction លោកគ្រូអត់មានឃើញមានផ្នែក technical បច្ចេកទេសសូម្បីតែពេលខ្លះ QAQC ក៏អត់មានដែរលោកគ្រូអញ្ចឹងមិនវិញអាហ្នឹងខ្ញុំប្រាប់បងអូនថាការរៀបចំឋានានុក្រមនៅក្នុងគម្រោងសាងសង់មួយអាស្រ័យទៅលើប្រធានក្រុមហ៊ុនបើសិនជាប្រធានក្រុមហ៊ុនហ្នឹងគាត់ចេញពីកន្លែងដែលគេហៅថាបណ្ដុះបណ្ដាលបានល្អគាត់នឹងរៀបចំក្រុមហ៊ុនរបស់គាត់បែបស្តង់ដារត្រឹមត្រូវតែបើសិនជាប្រធានក្រុមហ៊ុនខ្លះគាត់ចេញរបៀបគាត់មានដើមទុនទៅគាត់មិនដែលរៀនសំណងផងគាត់ចាប់ផ្ដើមបើកក្រុមហ៊ុនសំណងហើយគាត់ជួលបងអូនទៅធ្វើការខ្ញុំសួរបងឯងថាគាត់ធ្វើម៉េចគាត់ដឹងថារចនាសម្ព័ន្ធត្រឹមត្រូវឋានានុក្រមដើម្បីដាក់មនុស្សឲ្យគ្រប់គ្រងគម្រោងនឹងបានល្អគាត់ត្រូវដាក់ធ្វើម៉េចឃើញទេអញ្ចឹងវាអាស្រ័យទៅលើប្រធានក្រុមហ៊ុនរបស់បងអូនថាគាត់បានបដិបដាលត្រឹមត្រូវឬក៏គាត់ចេញពីកន្លែងមួយដែលគាត់អត់បានបដិបដាលត្រឹមត្រូវហើយមានចរិតប្រធានក្រុមហ៊ុនមួយទៀតបដិបដាលត្រឹមត្រូវចេញពីសាលាអីបានល្អហើយក៏ប៉ុន្តែក៏អត់បានរៀបចំដូចអ្វីដែលគាត់បានរៀនដែរដោយសារគេពួកយើងអាហ្នឹងដោយសារចរិតគាត់ចរិតអីគេពួកយើងមនុស្សរិះថាំមនុស្សរិះថាំដល់គ្នាអត់ចង់ចំណាយលុយរៀបចំមនុស្សច្រើនទេបើសិនជាបងឯងមនុស្សម្នាក់អាចធ្វើការគាត់បាន5មុខគាត់នឹងជួលបងឯងទៅធ្វើការគាត់5មុខហើយបងអូននឹងជួបមនុស្សរបៀបចឹងហើយក្រោយអញ្ចឹងយើងនិយាយពីរបៀបនៃការគ្រប់គ្រងគម្រោងបែបត្រឹមត្រូវយើងអត់ទៅនិយាយបែបទីផ្សារត្រីដូចពួកគាត់ទេអាហ្នឹងខ្ញុំសូមបញ្ជាក់អញ្ចឹងអ្វីដែលខ្ញុំបរៀនបងអូនថ្ងៃក្រោយទោះបីជាបងអូនចុះទៅធ្វើការបងអូនអត់ឃើញដូចអ្វីដែលខ្ញុំនិយាយនេះក៏ដោយបងអូននឹងអាចគិតថាអូក្រុមហ៊ុនដែលបងអូនកំពុងធ្វើការហ្នឹងបងអាចវាយតម្លៃបានណាថាប្រព័ន្ធគ្រប់គ្រងរបស់គាត់កម្រិតណាក្រុមហ៊ុនរបស់គាត់ល្អកម្រិតណាបងអូនអាចធ្វើការវាយតម្លៃទៅគាត់បានចឹងទេតែយើងមិនបាច់ទៅតបឲ្យច្រើនយើងគ្រាន់តែអាចវាយតម្លៃពីក្រុមហ៊ុនគាត់បាននៅក្នុងចិត្តហើយបើសិនជាយើងមិនអាចនៅនឹងបានទេថ្ងៃក្រោយអានឹងយើងអាចរក opportunity ណាមួយដែលជាក្រុមហ៊ុនល្អដែលសមស្របជាមួយនឹងអ្វីដែលយើងចង់បានតែខ្ញុំសូមផ្ដាំផ្ញើប្រាប់បងអូនថាជាទូទៅក្រុមហ៊ុនដែលល្អដូចក្តីសុបិនបងអូនមិនសូវជាមានទេពួកខ្ញុំធ្លាប់ហើយខ្ញុំធ្លាប់ធ្វើការគេលំអស់ចិត្តហើយយើងតែងតែមានក្តីសម័យថាពេលដែលយើងរៀនចប់ចេញទៅធ្វើការយើងចង់បានក្រុមហ៊ុនណាដែលល្អដូចក្តីសុបិនរបស់យើងវាមិនអាចបានទេពួកយើងទោះបីជាក្រុមហ៊ុននឹងប្រើស្តង់ដារ management មានប្រព័ន្ធគ្រប់គ្រងមិនក៏ដោយក៏នៅតែមិនសមចិត្តយើងដែរក៏ប៉ុន្តែបងអូនត្រូវចេះវាយតម្លៃពីក្រុមហ៊ុនរបស់គេបើសិនជាអ្វីដែលគេផ្ដល់ឲ្យយើងវាសមនឹងចិត្តយើងត្រឹម70ទៅ 80% យើងអាចសន្មតថាក្រុមហ៊ុនគេល្អបានហើយកុំបាច់ដល់តែ 100% ឲ្យត្រូវចិត្តយើងអត់អាចទេណាពួកគេមានការគ្រប់គ្រងរបស់គេមានការចង់បានរបស់គេយើងបុគ្គលខ្លួនឯងយើងចង់បានបែបរបស់យើងអញ្ចឹងទៅអញ្ចឹងមនុស្សមិនអាចធ្វើតម្រូវចិត្តមនុស្សម្នាក់ទៀតឲ្យដូចមនុស្សម្នាក់ទៀតចង់បានទេអញ្ចឹងត្រឹមតែ 70% 80% នៅអ្វីដែលគេផ្ដល់ឲ្យយើងថាយើងពេញចិត្តហើយចោលទៅបងអូនអាកន្លែងខ្លះបិទភ្នែកទៅអាកន្លែងខ្លះចាត់ទុកថាអូខេគាត់ធ្វើប៉ុណ្ណឹងគាត់ផ្ដល់យើងប៉ុណ្ណឹងវាជារឿងមួយដែលគ្រប់គ្រាន់ហើយណាផ្នែក MVP គេមានផ្នែករបស់គេទៀតចឹងទៅណាព្រោះការងារគ្រប់គ្រង MVP គេក៏មានការងារច្រើនដែលត្រូវធ្វើដែរអញ្ចឹងផ្នែក MVP គេមានផ្នែកបច្ចេកទេសមានផ្នែក QAQC មានផ្នែក operation ហ្នឹងគឺអ្នកដែលគាត់គ្រប់គ្រងក្នុងការដ្ឋាន pushing ទៅលើ progress ការងារក្នុងការដ្ឋានអញ្ចឹងអាចនិយាយថាផ្នែក operation គឺផ្នែក construction ហ្នឹងហើយណាផ្នែកប្រធានការដ្ឋានផ្នែកសាងសង់ក៏ស្ថិតនៅក្នុងផ្នែក operation ដែរហើយក៏ត្រូវមានផ្នែកសុវត្ថិភាពអីដូចសំណង់យើងដូចគ្នាព្រោះខាង MVP គេក៏ត្រូវធ្វើការប្រកបដោយសុវត្ថិភាពដូចគ្នាអញ្ចឹងអ្វីដែលខ្ញុំបញ្យល់បងអូននេះយើងឲ្យឈ្មោះថាជាបច្ចេក organization chart ខ្ញុំសួរសំណួរមួយទៅបងអូននៅពេលដែលបងឯងមាន organization chart របៀបចឹងតើវាមានគុណប្រយោជន៍អីឲ្យបងអូនខ្លះបងអូនអាចទទួលបានព័ត៌មានអីខ្លះពី organization chart មួយនេះបងអូននឹងដឹងថាគម្រោងសាងសង់ហ្នឹងមានអ្នកណាខ្លះដែលទទួលខុសត្រូវទៅលើផ្នែកនីមួយៗអ្នកណាគេបងអូនចង់បានប្លង់បងអូនដឹងថាបងអូនត្រូវតាក់ទងទៅផ្នែកណាបងអូនចង់បានប្លង់សាងសង់បងឯងត្រូវទៅតាក់ទងមួយផ្នែកបច្ចេកទេសបងអូនចង់ឲ្យមានមនុស្សមកត្រួតពិនិត្យការងាររបស់បងឯងហៅកុងសតង់ហៅ owner មកត្រួតពិនិត្យការងារពេលដែលបងឯងធ្វើហើយទទួលយល់ព្រមជាមួយនឹងអ្វីដែលបងឯងបានរៀបចំបានធ្វើឲ្យគាត់ហើយគុណភាពការងារបងត្រូវតាក់ទងមួយ QAQC ឃើញអត់ពេលដែលបងឯងនិយាយអំពីតាក់ទងជាមួយនឹងការទិញសម្ភារៈប្រើប្រាស់ប
ôn thử từ rốtផ្នែកបញ្ជាទិញពេលដែលបងឯងនិយាយអំពីផ្នែកសុវត្ថិភាពបងអូនត្រូវទៅរកផ្នែក HSE បងឃើញអត់ពេលដែលយើងមាន organization chart វាធ្វើឲ្យយើងដឹងអំពីរបៀបនៃការធ្វើការវាធ្វើឲ្យយើងដឹងអំពីនរណាកាន់អីអ្នកណាទទួលខុសត្រូវរឿងអីបែងចែកដាច់ពីគ្នាអត់ធ្វើការច្បោកច្បល់ទេពេលដែលបងឯងរៀបចំអញ្ចឹងហើយជូនទៅម្ចាស់គម្រោងអូតូក៏ដឹងហ្មងថាបងអូនជាក្រុមហ៊ុនមួយដែលធ្វើការមានរបៀបរបបត្រឹមត្រូវអាហ្នឹងជាបន្ទុកមួយដែលគេដាក់ឲ្យបងអូនហើយបងអូនយល់ទេកន្លែងហ្នឹងប៉ុន្តែពេលដែលបងអូនរៀបចំអាហ្នឹងជូនគាត់ហើយបងអូនត្រូវ make sure ថាពេលដែលបងអូនបានគម្រោងយកមកសាកសង់បងអូននឹងធ្វើដូចអ្វីដែលបងអូនសន្យាទៅគាត់ប្រយ័ត្នបានដាក់តែមនុស្សនៅក្នុងกระดาษស្រាប់តែចាក់ស្ដែងអត់មានដាក់ដូចអ្វីដែលបានគូសនៅក្នុងបច្ចេក organization chart អាហ្នឹងថ្ងៃក្រោយបងឯងនឹងមានបញ្ហាធំជាមួយនឹងម្ចាស់គម្រោងណាអូខេបន្តមកទៀតខ្ញុំនឹងសង្ខេបឲ្យបងឯងដឹងអំពី communication matrix ព្រោះយើង communication matrix វាគឺជាបែបបទនៃការទំនាក់ទំនងបងដឹងហើយថាការធ្វើការបើសិនជាបងមើលបច្ចេក organization chart វិញយើងមិនមែនធ្វើការ lonely តែម្នាក់ឯងទៅរួចទេវាត្រូវការមាន teamwork អញ្ចឹងពេលដែលយើងធ្វើការមានមនុស្សច្រើនយើងត្រូវតែមានរបៀបឬក៏ flow នៃការទំនាក់ទំនងមួយដែលត្រឹមត្រូវដែលយើងត្រូវការធ្វើ plan ទុកឲ្យហើយត្រូវការអីមួយយើងត្រូវការតាក់ទងទៅណាលោកខ្ញុំឧទាហរណ៍ថាពេលដែលបងឯងត្រូវការប្លង់បងឯងជាវិស្វករការថាបងឯងត្រូវការប្លង់ដើម្បីដឹកនាំជាងធ្វើការអញ្ចឹងបងឯងត្រូវតាក់ទងទៅណាគេណាពេលដែលបងឯងចង់បាន BOQ ដើម្បីបញ្ជាក់អំពីបរិមាណការងារដែលបងឯងត្រូវការធ្វើឬក៏បរិមាណសម្ភារៈដែលបងឯងត្រូវការស្នើទិញតើបងឯងត្រូវតាក់ទងទៅណាគេបងអូនចង់ទិញសម្ភារៈយកមកប្រើស៊ីម៉ងต์ខ្សាច់ថ្មឥដ្ឋយកមកប្រើតើបងឯងត្រូវតាក់ទងមួយណាគេអញ្ចឹងអ្វីដែលខ្ញុំនិយាយថាពីណាគេនឹងហើយតាក់ទងទៅពីណាគេនឹងហើយអាហ្នឹងគេឲ្យឈ្មោះថា communication matrix អញ្ចឹងថ្ងៃក្រោយពេលដែលបងឯងធ្វើការនៅកន្លែងដែលគេទាមទារស្តង់ដារគេដាក់ពាក្យ communication matrix បងអូនមកស្ដាប់ពាក្យខ្ញុំម្ដងទៀតថា communication matrix អីគេឥឡូវបងអូនចាប់ផ្ដើមយល់អញ្ចឹងហ៎ព្រោះយើងរបស់អញ្ចឹងសំខាន់មែនទែនបើសិនជាថ្ងៃក្រោយបងឯងទៅសម្ភារការងាររកតួនាទីធំបងឯងអាចបញ្យល់គេបានដូចដែលខ្ញុំកំពុងតែបញ្យល់បងឯងណាពួកយើងប្រាក់ខែ$1000វាចាប់ដើមមកដល់យើងហើយណាគេមិនហ៊ានឲ្យមនុស្សណាដែលប៉កែដឹងរឿងសពគ្រប់នឹងប្រាក់ខែតិចតួចទេមានតែថ្ងៃក្រោយបងឯងលេងចង់ធ្វើការគេហេតុអីពួកពេលដែលបងឯងចេះកម្រិតដូចដែលខ្ញុំកំពុងបញ្យល់បងឯងហើយពួកយើងលេងចង់ធ្វើការគេហើយពេលហ្នឹងបងឯងមានគំនិតមួយធំជាងហ្នឹងដែលបងឯងគិតថាបងលេងចង់ឲ្យមានអ្នកគ្រប់គ្រងខ្លួនឯងទៀតហើយហេតុអីបងចេះប៉ុណ្្នឹងហើយបងឯងឲ្យអាណាគេគ្រប់គ្រងទៀតបើកក្រុមហ៊ុនបើកម៉ៅការឬក៏អាចចូលភាគហ៊ុនជាមួយនឹងមិត្តភ័ក្តិឬក៏បងប្អូនបើកក្រុមហ៊ុនមួយខ្លួនឯងទៅពេលដែលបងឯងអ្នកដូចអ្វីដែលខ្ញុំកំពុងតែបញ្យល់បងឯងហើយណាខ្ញុំធ្លាប់មានគំនិតមួយស្តៀងនឹងបងអូនដែរពេលដែលយើងរៀនចប់យើងតែងតែមានគំនិតមួយថារកការងារធ្វើការគេអញ្ចឹងឯងពួកយើងតាំងពីនៅថ្នាក់ក្រោមអាហ្នឹងគំនិតមនុស្សសាមញ្ញទាំងខ្ញុំក៏ដូចគ្នាដែរខ្ញុំក៏មិនដែលមានគំនិតពីតូចមកថាខ្ញុំធ្វើការខ្លួនឯងខ្ញុំបើក business ខ្លួនឯងក៏ខ្ញុំមិនដែលមានគំនិតហ្នឹងដែរពួកគំនិតយើងវានៅតូចទេពួកយើងណាហើយយើងវាមិនតាន់ចេះច្រើនប៉ុន្តែនៅពេលដែលដំណាក់កាលណាមួយដែលខ្ញុំមានសមត្ថភាពខ្លាំងខ្ញុំនិយាយនេះមិនមែនទៅអួតបងឯងទេប៉ុន្តែខ្ញុំគ្រាន់តែនិយាយពីដំណើរជីវិតខ្ញុំនៅពេលដែលចំណុចមួយដែលខ្ញុំគិតថាខ្ញុំចេះប៉ុណ្ណឹងដែរខ្ញុំអាចគ្រប់គ្រងប៉ុណ្ណឹងដែរមិនបានខ្ញុំត្រូវធ្វើការគេទៀតហេតុអីបានជាពេលវេលា8ម៉ោងរបស់ខ្ញុំហ្នឹងខ្ញុំមិនយកពេលវេលាហ្នឹងមកធ្វើការខ្លួនឯងណាពេលហ្នឹងហើយដែលខ្ញុំសម្រេចចិត្តថាខ្ញុំអត់ចង់ឲ្យអ្នកដតីណាមួយមកគ្រប់គ្រងខ្ញុំបានទេព្រោះដល់ចំណុចមួយដែលយើងគ្រប់គ្រងយើងអត់ចង់ឲ្យពីណាមកបញ្ជាយើងទៀតពេលហ្នឹងហើយដែលបងឯងចាប់ដើមមានគំនិតគិត business ប៉ុន្តែបងអូនដែលកំពុងស្ដាប់ខ្ញុំនេះសម្រាប់បងប្អូនណាដែលនៅថ្មីកំតាន់អាលដល់ចំណុចដែលខ្ញុំនិយាយហ្នឹងណាបងអូនទៀមទាពេលវេលារៀងច្រើនហើយបងអូនទៀមទាបទពិសោធន៍ចំណេះដឹងរឿងឲ្យបានច្រើនសិនអញ្ចឹងថ្ងៃក្រោយបងឯងនឹងមានគំនិតធំជាងហ្នឹងខ្ពស់ជាងហ្នឹងបានហើយយើងមកលម្អិតទៅលើ communication matrix ខ្ញុំដាក់ថាវាជាបែបបទនៃការរៀបចំផែនការនៃសកម្មភាពទំនាក់ទំនងរវាងគ្រប់ភាគីចឹងអត់ពួកយើងត្រូវការតាក់ទងមួយភាគីមួយទៅភាគីមួយដូចខ្ញុំនិយាយមិញអញ្ចឹងដែលតាក់ទងនឹងគម្រោងសាងសង់ដើម្បីឲ្យមានភាពរលូននិងងាយស្រួលក្នុងការធ្វើការខ្ញុំសួរបងប្អូនណាដែលធ្វើការរាល់ថ្ងៃនៅក្នុងការដ្ឋានអត់សូវត្រូវគ្នាឆ្លោះតែគ្នាមួយថ្ងៃបែងជើងតែគ្នាហើយចាប់កំហុសតែគ្នាពួកយើងដោយសារអីហ្នឹងដោយសារតែ
អ្នកដែលគ្រប់គ្រងនៅនឹងគាត់អត់បានរៀបចំពី communication matrix បានត្រឹមត្រូវកាលណាបណ្ដាញរៀបចំ communication matrix បានត្រឹមត្រូវមុនពេលដែលបណ្ដាញចាប់ផ្ដើមអនុវត្តការងារពួកយើងពេលដែលយើងធ្វើការងារគឺយើងដឹងថាទំនាក់ទំនងត្រូវទៅផ្លូវណាយើងដឹងទិសដៅហ្មងពួកយើងណាធ្វើការសូវឆ្លោះគ្នាពួកយើងធ្វើការសូវប្រកែកគ្នាទេហើយធ្វើការក៏អត់ចង់ចាញ់ចង់ឈ្នះគ្នាដែរអញ្ចឹងកាលណានៅក្នុងគម្រោងសាងសង់មួយការដ្ឋានមួយឆ្លោះតែគ្នាមួយថ្ងៃហើយមួយថ្ងៃចាប់តែកំហុសគ្នាមេចាប់កំហុសកូនចៅចាប់កំហុសមេពួកយើងការងារទៅមុខទេហើយខ្ញុំសួរបងឯងថាមានបងអូនណាខ្លះដែលកំពុងតែជួបបញ្ហាហ្នឹងរាល់ថ្ងៃហើយបើសិនជាជួបបញ្ហាហ្នឹងរាល់ថ្ងៃកុំតន់អាទៅណាសិក្សាពីវាបានច្បាស់សិនថាហេតុអីបានជាការដ្ឋានយើងវល់ម៉េះហើយបន្ទាប់ពីសិក្សាច្បាស់ហើយកុំនៅនឹងយូរពេកកាលណានៅនឹងយូរពេកវាមិនសូវមានអនាគតល្អទេណាអូខេសម្រាប់តារាងនេះគឺជាតារាងឧទាហរណ៍ដែលខ្ញុំបង្ហាញបងអូនអំពីបច្ចេក management communication matrix template អញ្ចឹងបងឯងឃើញនៅក្នុងនេះខ្ញុំបង្ហាញបងឯងពីរបៀបដែលគេរៀបចំ communication matrix ធ្វើម៉េចសម្រាប់ចំណុចមួយនេះប្រហែលជាថ្មីសម្រាប់បងអូនខ្លះបើសិនជាស្ដាប់ទៅមិនសូវយល់កុំបារម្ភព្រោះវាជាលើកទី1ដែលយើងកំពុងតែឃើញវាប៉ុន្តែបន្ទាប់ពីស្ដាប់ខ្ញុំបញ្យល់ហើយតើយល់បានប្រមាណភាគរយទៅសួរខ្លួនឯងហើយបើសិនជាអត់តន់យល់ទេរិតខ្លួនឯង research ខ្លួនឯងបន្តទៀតឬក៏សួរខ្ញុំបន្តទៀតថាលោកគ្រូខ្ញុំអត់តន់យល់ចំណុចមួយនឹងច្បាស់មានន័យថាម៉េចបងអូនអាចសួរខ្ញុំបានណាអញ្ចឹងបងអូនឃើញនៅក្នុងនេះបងអូនឃើញតារាងដែលបង្ហាញអំពី communication matrix plan ដែលយើងត្រូវការធ្វើផែនការទំនាក់ទំនងដើម្បីឲ្យការងាររបស់យើងរលូនទៅមុខបងអូនឃើញយើងមានកលឹមប្រហែលជា6 7កលឹមហើយកលឹមមួយសិតតែមានអត្ថន័យរបស់វាខ្ញុំសូមធ្វើការបញ្យល់ត្រួសទៅកលឹមមួយសម្រាប់ចំណុចកលឹមទី1ដែលបងឯងឃើញប្រភេទនៃ communication ដែលយើងដាក់ tab of communication មានន័យថាម៉េចតើបងអូនទំនាក់ទំនងរបៀបម៉េចណាប្រភេទអីគេដែលបងឯងទំនាក់ទំនងបងអូនសុំប្លង់ឬក៏បងអូនចង់បញ្ជាទិញសម្ភារៈប្រើប្រាស់ឬក៏បងឯងចង់បានការត្រួតពិនិត្យទៅលើគុណភាពអីមួយអញ្ចឹងគេថាប្រភេទនៃការទំនាក់ទំនងរបស់បងឯងរបៀបម៉េចឬក៏ប្រភេទគេថាចង់ទំនាក់ទំនងបែបណាអានេះគេថា type of communication ណាតើតើជាមួយនឹង objective សម្រាប់ចំណុចទី2បងឯងទំនាក់ទំនងបងឯងត្រូវមានកម្មវត្ថុឲ្យបានច្បាស់លោកគេថាបងឯងទំនាក់ទំនងដើម្បីសុំប្លង់មកធ្វើការសាងសង់ប្លង់អីគេប្លង់ជើងតាងប្លង់ថ្នាំឬក៏ប្លង់ចដើឬក៏ប្លង់អីមួយ objective ឲ្យច្បាស់ទៅសេដាក់នៅក្នុងនឹងមកណាសម្រាប់ចំណុចទី3គឺ method of communication method of communication ហ្នឹងរបៀបឬក៏វិធីសាស្ត្រដែលបងឯងតំណាក់តំណងតើអ្វីដែលបងឯងនឹងតំណាក់តំណងពីភាគី A ទៅភាគី B ហ្នឹងតើតំណាក់តំណងតាមបែបណាតាម email បងឯងឃើញខ្ញុំដាក់ថា email ជាទូទៅយើងតំណាក់តំណងច្រើនតែតាក់ទងមួយម្ចាស់គម្រោងឬក៏កុងសតង់នៅក្នុងរបៀបនៃការធ្វើការផ្លូវការគេប្រើ email ណាដែលបងឯងរាល់ថ្ងៃបើសិនជាបងឯងអត់មាន email ទេព្យាយាមបង្កើត email ឲ្យប្រើវាឲ្យជាប់លាប់ព្រោះពេលដែលធ្វើការបែបស្តង់ដារថ្ងៃក្រោយ Telegram มันអាចនិយាយថា Telegram វាមិនមែនជារឿងមួយធ្វើការបែបផ្លូវការទេព្រោះយើងក្រុមហ៊ុនធំៗគេអត់ប្រើ Telegram ដើម្បីធ្វើការបែបផ្លូវការទេបើតំណែងរបៀបការងារដែលផ្ទាល់អាហ្នឹងយើងប្រើ Telegram បានណាប៉ុន្តែបើសិនជាយើងនិយាយពីផ្លូវការគេអត់ប្រើ Telegram ទេតិចបណ្ដាញ submit ឯកសារប្លង់អីសុំការអនុម័តពីកុងសតង់ឬក៏ម្ចាស់គម្រោងអីស្រាប់តែបណ្ដាញផ្ញើតាម Telegram អាហ្នឹងគេអត់យកទេណាហើយបើជាពិសេសកុងសតង់បរទេសឬក៏ម្ចាស់គម្រោងបែបបរទេសគឺគេអត់ឲ្យយើងគេអត់អាចទទួលឯកសារតាម Telegram ឬក៏តាម chat បានទេអ្វីក៏ដោយត្រូវតែតាម email ព្រោះតាម email វាជាលក្ខណៈ official ហើយវាមានជាការ record ត្រឹមត្រូវបងធ្វើតាម Telegram បងឃើញរាល់ថ្ងៃ Telegram ជួនកាលបងឯងចង់ message ទៅណាគេម្នាក់ហើយបងឯងចង់ delete ចោលស្រួលបំផុតចឹងអត់ delete ចោលបាត់ប៉ុន្តែ email អត់បានទេអញ្ចឹង email តែបងឯងផ្ញើទៅវាជាប់ទៅនឹងបាត់ហើយអញ្ចឹងអាច by email ឬក៏ in person ហ្នឹងគឺពីមនុស្សម្នាក់ទៅមនុស្សម្នាក់ផ្ទាល់អីអញ្ចឹងទៅណាឬក៏ face to face ទោះឲ្យជាប់ជួបមុខដូចជាការប្រជុំដូចជាអីអញ្ចឹងទៅអាហ្នឹង face to face ហើយនឹងមានដតីទៀតអាហ្នឹងរបៀបឬក៏ method នៃ communication ដែលខ្ញុំដាក់ក្នុងចំណុចទី3សម្រាប់ចំណុចទី4គឺ frequency ការទំនាក់ទំនងហ្នឹងរបៀបលក្ខណៈប្រេកង់របស់វារបៀបមិន frequency ហ្នឹងបកប្រែខ្មែរហៅប្រេកង់របៀបមិនដល់នេះទំនាក់ទំនងរបៀបថា as needed ដូចខ្ញុំទៅសេដាក់ as needed ថាត្រូវការពេលណាទំនាក់ទំនងពេលហ្នឹងឃើញទេឬក៏មួយអាទិត្យម្ដងឬក៏តែម្ដងទេ once ហ្នឹងមានថាម្ដងមួយកាលអញ្ចឹងទៅ daily គឺទំនាក់ទំនងរាល់ថ្ងៃ weekly គឺ
តំណែងប្រចាំសប្តាហ៍ឬក៏ B weekly មានថា2សប្តាហ៍ម្ដងណាឬក៏តំណែងបែបមួយខែម្ដងឬក៏ B monthly មានថា2ខែម្ដងអញ្ចឹងទៅអញ្ចឹងហ្នឹងគឺជា frequency នៃការតំណែងអញ្ចឹងអានេះតតែបណ្ដាញអាសាបងអូនខ្លះដែលធ្វើការបណ្ដាញអាសាអង្គុយ app project manager គាត់ដឹងរឿងនឹងច្រើនគាត់ធ្វើការងារនឹងច្រើនអញ្ចឹងបណ្ដាញអាសាមើល project management communication matrix គម្រោងដែលបណ្ដាញកំពុងធ្វើហ្នឹងណាពួកយើងគាត់ថាគាត់ថាចេះភាគច្រើនគម្រោងអ្នកគ្រប់គ្រងខ្លះគាត់ខ្ជិលដល់ពេលគាត់ខ្ជិលពួកយើងបណ្ដាញរកឯកសារអញ្ចឹងអត់មានទេនៅការដ្ឋានបណ្ដាញគឺអត់មានហ្មងអ្នកខ្លះគាត់ខ្ជិលធ្វើឬក៏អ្នកខ្លះគាត់អត់ដឹងហ្មងអញ្ចឹងតបណ្ដាញធ្វើការមួយអ្នកដែលគេខ្លាំងដែលគេអាសាច្រើនអញ្ចឹងបណ្ដាញធ្វើការមួយមនុស្សអញ្ចឹងបណ្ដាញទទួលបានឯកសារច្រើនណាស់ពេលដែលខ្ញុំពងតែប្រាប់បណ្ដាញអញ្ចឹងបងអូនគ្រាន់តែដឹងជាសង្ខេបទេប៉ុន្តែបើចង់ដឹងស៊ីជម្រៅហ្មងតើតែមានអា template ហ្នឹងមើលច្រើនហើយមើលគេទៅសេអីខ្លះរបៀបតំណែងរបស់គេគម្រោងបែប real ពួកយើងណាគម្រោងបែបពិតប្រកបវិជាបែបពិតហ្មងអាហ្នឹងបងឯងកាន់តែច្បាស់ហើយប៉ុន្តែលើបាច់តោះនេះលើស្ដាប់ខ្ញុំសិនណាស្ដាប់ដឹងពី concept ខ្លះមួយចំនួនសិនទៅចំណុចទី5 reception បងប្អូនគ្នា recipient ហ្នឹងគឺអ្នកទទួលអញ្ចឹងទៅអញ្ចឹង communication មួយណាគេតែថាបងឯងសុំប្លង់ពីណាគេដែលត្រូវការទទួលអា request ពីបងឯងនៅឬក៏ទទួលបែបបទនៃការតំណែងខ្លួនឯងខាងផ្នែកបច្ចេកទេសអញ្ចឹងទៅហ្នឹងគេហៅ recipient ហើយ person responsible អ្នកដែលទទួលខុសត្រូវហើយ deliverable អ្វីដែលយើងចង់បានពីគេណាដែលគេនឹងផ្ដល់ឲ្យយើងហើយ format ទម្រង់បែបបិចទម្រង់លក្ខណៈជាกระดาษឬក៏ទម្រង់បែបជា email ឬក៏អីហ្នឹងវាស្តៀងជាមួយនឹង method នៃ communication ដែរចា៎នេះគេឲ្យឈ្មោះថាគឺជា communication matrix template ណាដែលបងឯងគួរតែយកវាជាគំរូសិនទៅព្រោះយើងអាចនិយាយបានថាអានេះវាអត់តន់មានគម្រោងរៀលមួយដែលខ្ញុំមកបង្ហាញបណ្ដាញទេគាត់ខ្ញុំប្រាប់បណ្ដាញជា template សិនហើយម្ចាស់គម្រោងគេចង់ដឹងថាតើផែនការរបៀបនៃការតំណែងបណ្ដាញរបៀបម៉េចព្រោះគេមើលហ្នឹងគេនឹងដឹងថាបណ្ដាញមានបែបបត់ធ្វើការត្រឹមត្រូវមានតំណែងត្រឹមត្រូវដែលយើងធ្វើការអត់មានភាពរញ៉េរញ៉ៃទេណាបន្តមកទៀត quality control plan សម្រាប់ quality control plan ខ្ញុំធ្លាប់ប្រាប់អូនហើយមានន័យថាគឺជាផែនការដែលបង្ហាញអំពីការគ្រប់គ្រងទៅលើគុណភាពម្ចាស់គម្រោងគឺគេចង់បានអានឹងមែនតើហើយមូលហេតុដែលគេចង់បានដោយសារគេពួកយើងគេចង់បានបងអូនផ្ដល់សេវាគុណភាពការងាររបស់គេទាំងអស់នៅក្នុងគម្រោងដែលបងឯងត្រូវធ្វើឲ្យគេមានគុណភាពល្អអញ្ចឹង quality control plan បងឯងត្រូវដឹងថាធ្វើរបៀបម៉េចណាហើយគោលបំណងរបស់វាអីគេផែនការគ្រប់គ្រងផ្នែកគុណភាពការងារគម្រោងប្រកបដោយស្តង់ដារនិងបទដ្ឋានការងារត្រឹមត្រូវដើម្បីបងឯងអាចធ្វើ quality control plan បានបងអូនត្រូវដឹងថាតើការងាររបស់យើងនឹងចង់បានរបៀបម៉េចស្តង់ដាររបៀបម៉េចជាពិសេសបងឯងត្រូវដឹងអំពីបច្ចេកទេសបទដ្ឋាននៃការធ្វើការបានច្បាស់ទើបបងឯងអាចមករៀប quality control plan បាននៅក្នុង quality control plan យើងមានជា quality control process យើងមានជា process នៃការគ្រប់គ្រងទៅលើគុណភាពដែលខ្ញុំបានដាក់ទី1គឺជាទូទៅសម្រាប់ការគ្រប់គ្រងទៅលើគុណភាពបងឯងត្រូវដឹងអំពីតម្រូវការរបស់ម្ចាស់គម្រោងអញ្ចឹងយើងត្រូវឲ្យម្ចាស់គម្រោងគាត់ត្រូវមានភាពពាក់ព័ន្ធដែរដែលយើងប្រើពាក្យថា client involvement ហ្នឹងគឺភាពពាក់ព័ន្ធតំណែងមួយនឹងម្ចាស់គម្រោងបងឯងត្រូវដឹងថាម្ចាស់គម្រោងគាត់ចង់បានស្តង់ដារកម្រិតណា high medium ឬក៏ low ម្ចាស់គម្រោងគាត់មិនដែលចង់បានស្តង់ដារគុណភាពការងារកម្រិតទាបទេគាត់តែងតែចង់បានតម្រូវការស្តង់ដារការងារខ្ពស់គុណភាពយ៉ាងខ្ពស់ចឹងអត់អញ្ចឹងដើម្បីយើងអាចឲ្យម្ចាស់គម្រោងគាត់អាចទទួលយកនៅគុណភាពការងាររបស់យើងបានអញ្ចឹងយើងត្រូវឲ្យម្ចាស់គម្រោងគាត់ត្រូវត្រួតពិនិត្យការងាររបស់យើងគាត់ត្រូវការបញ្ឆែកការងាររបស់យើងហើយបើអត់មានម្ចាស់គម្រោងទេក៏កង់ស្តង់តំណាងគាត់ក៏បានដែរអញ្ចឹងអានឹងពាក់ព័ន្ធមួយនឹង client involvement សម្រាប់ចំណុចទី2ដើម្បីបងឯងអាចគ្រប់គ្រងគុណភាពបានអញ្ចឹងបងឯងត្រូវមាន checklist ដែលខ្ញុំប្រើពាក្យថា use of checklist ពួកយើងស្គាល់ checklist ទេពួកយើង checklist ហ្នឹងគឺជាឯកសារមួយដែលបង្ហាញអំពីចំណុចគោលសំខាន់ដែលយើងត្រូវការត្រួតពិនិត្យការងារមួយដើម្បីឲ្យវាបានគុណភាពឧទាហរណ៍ដូចបងឯងចង់ទៅត្រួតពិនិត្យគុណភាពនៃការងារចងដែកអញ្ចឹងបងឯងត្រូវមាន checklist ថាតើដើម្បីអាចឲ្យការងារដំឡើងដែកគេទទួលយកបានគេនឹងណាគេម្ចាស់គម្រោងឬក៏កុងស្តង់យើងត្រូវដឹងថាតើយើងឆែកចំណុចគេខ្លះ
miễn bản anh tới chạy ca nghe trong đây đầm lang đây bản anh ọt miễn ai cả xa chấm nói cô tới chạy phóng từ đó tới cả tháng nó tới chạy ấy chun cá từ đó chạy mơ pi bay chấm nói trong một cuộn bạt ọt cá đi nè ca nghe ai cả đời luôn pe là bản anh tới chạy tới miễn checklist ca nghe cro ca nghe rip ắt ca nghe bô ca nghe bị đan ca nghe pum đầm lang pum ca nghe chạm bị tông và tới miễn checklist tập ọt đẻ nè chẳng đầm bay cột lông quân ở phía bán ôn tới miễn checklist đầm bay pra anh đang sắm đáp chấm nói tí chấm nói tí 7 corrective action ពួកយើង corrective action គឺសំដៅទៅលើសកម្មភាពដែលយើងត្រូវការកែលម្អការងារដែលមានបញ្ហា error ធម្មតាពេលដែលយើងទៅត្រួតពិនិត្យការងារវាតែងតែមាន comment ហ្នឹងម្ចាស់គម្រោងកុងសតង់មិនដែលថាអត់មានទេបន្ទាប់ពីគេ comment ហើយយើងត្រូវការ correction យើងត្រូវការកែលម្អឲ្យគេរាល់ចំណុចដែលគេ comment សម្រាប់ចំណុចទី 4 develop inspection plan ពួកយើងសម្រាប់ develop inspection plan មានន័យថាយើងត្រូវរៀបចំទៅលើផែនការនៃការត្រួតពិនិត្យទៅលើគុណភាពការងារនៅក្នុងគម្រោងសាងសង់មួយយើងមានការងារច្រើនណាស់យើងត្រូវដឹងថាតើ daily work មានថាប្រចាំថ្ងៃឬក៏ប្រចាំអាទិត្យយើងត្រូវការត្រួតពិនិត្យការងារអីគេខ្លះម្ចាស់គម្រោងគេចង់ដឹងអាហ្នឹងគេចង់ដឹងថាតើអ្នកឯងមាន plan នៃការគ្រប់គ្រងទៅលើការ inspection ឬក៏អត់អញ្ចឹងយើងត្រូវការធ្វើ inspection plan មួយគេដើម្បីឲ្យគេដឹងថាអូដើម្បីគ្រប់គ្រងគុណភាពអ្នកឯងមាន plan ត្រឹមត្រូវអ្នកឯងដឹងផែនការថាសប្តាហ៍នេះត្រូវត្រួតពិនិត្យអីគេសប្តាហ៍នោះត្រូវពិនិត្យត្រួតពិនិត្យអីគេយើងត្រូវធ្វើ develop inspection plan អីគេបានអានេះជា quality control process ជាធម្មតាខាងផ្នែក QAQC គឺគាត់ដឹងរឿងនឹងច្រើនអញ្ចឹងអ្នកណាដែលចង់ទៅធ្វើ QAQC ហើយអាចរហូតទៅដល់កាន់ផ្នែកប្រធានផ្នែក QAQC ដែលយើងប្រើពាក្យថា QAQC manager បងអូនត្រូវដឹងអំពី quality control plan ឲ្យបានច្រើនណាតាក់ទងជាមួយនឹងចំណុចទី 5 utilize technology ពួកយើង utilize ហ្នឹងគឺ use ការប្រើប្រាស់ទៅលើបច្ចេកទេសក្នុងការគ្រប់គ្រងទៅលើគុណភាពការងារអញ្ចឹងបងអូនត្រូវសិក្សាអំពីបច្ចេកទេសឲ្យបានច្បាស់លាស់ថាការងារនីមួយៗត្រូវការប្រើប្រាស់បច្ចេកទេសរបៀបណាដើម្បីធ្វើដើម្បីបងអូនអាចទទួលបានគុណភាពការងារល្អការងាររៀបការ៉ូបច្ចេកទេសនៃការងាររៀបការ៉ូតើបច្ចេកទេសការងាររៀបការ៉ូត្រូវធ្វើដូចម្ដេចទៅបណ្ដាញទទួលបានគុណភាពការងារលាបថ្នាំការងារចងដៃការងារធ្វើពុម្ពការងារចាក់បេតុងអញ្ចឹងត្រូវតែបងឯងស្គាល់អំពីបច្ចេកទេសការងារឲ្យបានច្រើនអញ្ចឹងសម្រាប់បងប្អូនដែលធ្លាប់រៀនអំពីគេហៅថា method statement construction ឬក៏បងប្អូនណាដែលស្ថិតនៅក្នុងក្រុមបច្ចេកទេសនៃការងារវិស្វករការដ្ឋានដែលខ្ញុំបានបរៀនលើកមុនដែលខ្ញុំឲ្យបងឯងចូលមាន300អ្នកជាងអាហ្នឹងហើយដែលបងឯងរៀនអំពីបច្ចេកទេសនៃការងារតាំងពីបច្ចេកទេសនៃការងារ structure ការងារ finishing work ហើយមានការងារ MVP ទៀតណាតែបើសិនជាអត់តាន់ដល់កម្រិតថាត្រូវចេះដឹងការងារ MVP ទេ skip ការងារ MVP ចោលក៏បានដែរទុកវាមកដល់ license ចាំថ្ងៃគួយបងឯងមានឱកាសរៀនសូត្រពីវាបន្ថែមអញ្ចឹងការដែលស្គាល់អំពីបច្ចេកទេសការងារដើម្បីបងឯងយកវាទៅប្រើប្រាស់ក្នុងការដែលបងដឹកនាំក្រុមជាងក្រុមវិស្វករឲ្យគាត់អាចធ្វើការងារទទួលបានគុណភាពគឺសំខាន់មែនទែនអាហ្នឹងសម្រាប់ចំណុចទី 5 អញ្ចឹងចំណុចទី 5 នេះគឺជា quality control process ដែលបងឯងត្រូវដឹងថាដើម្បីអាចគ្រប់គ្រងទៅលើគុណភាពការងារមួយបានតើបងឯងត្រូវមានអ្វីចំណុចសំខាន់ៗគេខ្លះបន្តមកទៀតខ្ញុំមកបង្ហាញអំពី organization chart មួយណាអាចនិយាយបានថាវាជា chart មួយដែលបង្ហាញអំពីដំណើរការនៃការត្រួតពិនិត្យទៅលើគុណភាពហើយសម្រាប់ chart មួយនេះពេលដែលម្ចាស់គម្រោងគាត់ចង់ឲ្យបងឯងរៀបចំ quality control plan ទៅឲ្យគាត់បងអូនក៏ត្រូវតែគូស chart មួយនេះដើម្បីដាក់ចូលទៅក្នុងឯកសារនៃការដេញថ្លៃដែរការដែលបងអូនគូស chart នេះគឺនឹងបង្ហាញម្ចាស់គម្រោងពីរបៀបនៃការធ្វើការ team work របស់បងឯងចាប់ផ្ដើមពីណាគេទទួលខុសត្រូវទៅលើផ្នែកអីគេធ្វើការរបៀបម៉េចអញ្ចឹងគាត់នឹងអាចដឹងអំពីផែនការនៃការគ្រប់គ្រងគុណភាពរបស់បងឯងបានជាទូទៅនៅក្នុងគម្រោងសាងសង់បងត្រូវដឹងថា project manager គឺគាត់អ្នកគ្រប់គ្រង overall ទាំងអស់អញ្ចឹងទាំងគុណភាពក៏ម្ចាស់ក៏ project manager ប្រធានគ្រប់គ្រងគម្រោងត្រូវតែទទួលខុសត្រូវដែរដើម្បីគាត់ធានាបាននៅគុណភាពការងារជូនទៅដល់ម្ចាស់គម្រោង project manager គាត់តែងតែធ្វើការបញ្ជាទៅផ្នែក QAQC ដែលខ្ញុំដាក់ថា QAQC supervisor បើសិនជាមាន QAQC manager បងអូនត្រូវដាក់កន្លែងនេះដាក់ QAQC manager ពួក QAQC manager គាត់ធំជាង QAQC supervisor តែបើសិនជាគម្រោងបងឯងអត់មាន manager ទេបងឯងដាក់ត្រឹម QAQC supervisor ក៏បានតែបើមាន manager បងឯងត្រូវដាក់ QAQC manager បច្ចេក manager នៅពេលដែលគាត់ចង់បានគុណភាពការងារមួយណាដែល
គាត់ចង់ឲ្យវាមានគុណភាពទៅតាមស្តង់ដារដែលម្ចាស់គម្រោងគាត់កម្រិតគាត់តែងតែបញ្ជាទៅឲ្យផ្នែក QA/QC ដែលមាន QA/QC supervisor ដែលគ្រប់គ្រងទៅលើផ្នែកហ្នឹង QA/QC supervisor គាត់ត្រូវការប្រជុំជាមួយនឹង project manager ថាតើគាត់ចង់បានកម្រិតស្តង់ដារនៃគុណភាពកម្រិតណាបច្ចេកទេសត្រូវរបៀបម៉េចអញ្ចឹងត្រូវមានការប្រជុំមួយ project manager សិនដែលជាទូទៅ project manager គាត់តែងតែបើក meeting សម្រាប់ការ request work order ទៅឲ្យ QA/QC supervisor ដើម្បីដឹងថាគាត់ចង់បានការងារអីខ្លះដែលមានគុណភាពណាត្រូវធ្វើម៉េចហើយគាត់ក៏ចង់បានជាការរៀបចំផែនការពីផ្នែក QA/QC operator ណា QC ឬក៏ QA/QC operator ហ្នឹងដើម្បីឲ្យគាត់បង្ហាញអំពីផែនការនៃការគ្រប់គ្រងទៅលើគុណភាពក៏ដូចជាផែនការនៃការ inspection ធ្វើម៉េចដើម្បីអាចឲ្យគាត់គ្រប់គ្រងទៅលើគុណភាពបានអញ្ចឹង project manager ក៏ត្រូវការធ្វើការ closely ជាមួយនឹង QA/QC supervisor ក្នុងរឿងហ្នឹងបន្ទាប់ពី QA/QC supervisor គាត់ទទួលបានអីគេបញ្ជាការស្នើសុំពី project manager ហើយគាត់នឹងចាប់ផ្ដើមធ្វើការ index ឬក៏គាត់ចាប់ផ្ដើមដឹកនាំក្រុម QA/QC របស់គាត់ដើម្បីត្រួតពិនិត្យទៅលើគុណភាពការងារដែលជាទូទៅយើងមានកូនចៅរបស់គាត់ 3-4 នាក់អីទៀតចឹងទៅអាស្រ័យទៅតាមទំហំនៃគម្រោងអញ្ចឹងសម្រាប់កូនចៅដែលស្ថិតនៅក្រោម QA/QC supervisor ឬក៏ QA/QC manager យើងប្រើពាក្យថា QA/QC inspector អញ្ចឹង QA/QC inspector ហ្នឹងហើយវិស្វករ QA/QC ហ្នឹងហើយពេលខ្លះគេប្រើថា QA/QC engineer ហ្នឹងហើយដូចគ្នា QA/QC engineer ឬក៏ QA/QC inspector គឺមនុស្សតែមួយទេគាត់ថាគ្រាន់តែគេលេងពាក្យតែប៉ុណ្្នឹងទេអញ្ចឹងបើសិនយ៉ាងថ្ងៃណាមួយដែលគេរើស QA/QC inspector ដូចគ្នានឹង QA/QC engineer អញ្ចឹងដែលគាត់ស្ថិតនៅក្រោម QA/QC supervisor ហើយបើយើងនិយាយទៅ QA/QC supervisor ស្ថិតនៅក្រោម QA/QC manager ទៀតសម្រាប់គម្រោងទុំៗគេមាន QA/QC manager តែបើគម្រោងតូចៗគេអត់ដាក់ដល់ឋានៈ manager ទេគេដាក់ត្រឹមតែ supervisor ក៏បានដែរ QA/QC inspector ហ្នឹងជាទូទៅគឺគាត់ត្រូវការ inspect ទៅលើការងារនៅក្នុងការដ្ឋានហើយសួរថាអ្នកណាគេដែលអ្នកដឹកនាំការងារនៅក្នុងការដ្ឋានគឺ construction team វិស្វករការដ្ឋានប្រធានការដ្ឋានហ្នឹងគឺស្ថិតនៅក្នុង construction team អញ្ចឹង QA/QC inspector គាត់ត្រូវការ work ជាមួយនឹង construction team ហើយបើយើងនិយាយពី construction team គាត់ស្ថិតនៅក្រោម project manager គ្រប់គ្រងដោយ project manager ពីលើដូចគ្នាអញ្ចឹង project manager គាត់ក៏ត្រូវការ induct ទៅលើផ្នែក construction team ដើម្បីឲ្យផ្ដោតឬក៏គ្រប់គ្រងទៅលើផ្នែកគុណភាពឲ្យបានល្អហើយក៏ត្រូវតែមាន QA/QC inspector ត្រួតពីលើបន្តទៀតដែរបន្តមកទៀតបន្ទាប់ពី QA/QC inspector ក៏ដូចជា construction team គាត់គ្រប់គ្រងគាត់ត្រួតពិនិត្យទៅលើគុណភាពការងារហើយគឺគាត់ត្រូវការបង្កើត inspection report គឺជារបាយការណ៍នៃការត្រួតពិនិត្យការងារ every work មានថាគ្រប់ការងារទាំងអស់បន្ទាប់ពី inspection ហើយត្រួតពិនិត្យហើយត្រូវតែមានការរៀបចំជា report សួរថាអ្នកណាគេដែលរៀបចំ inspection report construction team ឬក៏ QA/QC inspector អ្នកដែលរៀបចំ inspection report គឺ QA/QC inspector construction team អត់មានតួនាទីក្នុងការរៀបចំ inspection report ទេបើសិនជាបណ្ដាញជាវិស្វករការដ្ឋានឬក៏ប្រធានការដ្ឋានបណ្ដាញគេឲ្យរៀបចំទៅលើ QA/QC inspection report មានថា cost flow ហើយអញ្ចឹង QA/QC inspector ត្រូវតែដឹងថាយើងត្រូវតែមានតួនាទីក្នុងការរៀបចំ inspection report បន្ទាប់ពីយើងគ្រប់គ្រងត្រួតពិនិត្យការងារនីមួយៗក្នុងការដ្ឋានរួចរាល់ហើយ inspection report យើងធ្វើដើម្បីនរណាយើងធ្វើដើម្បីទី1យើង keep ទុកនៅក្នុងក្រុមផ្ទៃក្នុងរបស់យើង internal team នៃក្រុមហ៊ុនសាងសង់របស់យើងទី2យើងត្រូវតែបញ្ជូនទៅឲ្យកុងសតង់ឬក៏ម្ចាស់គម្រោងដើម្បីធ្វើការអនុម័តចុងក្រោយសម្រាប់ inspection report វាមានគុណប្រយោជន៍ច្រើនដែលវាបញ្ជាក់ថារាល់ការងារទាំងអស់សុទ្ធតែឆ្លងកាត់ការត្រួតពិនិត្យបានត្រឹមត្រូវមុនពេលធ្វើការងារបន្តទៀតអញ្ចឹងថ្ងៃក្រោយនៅពេលដែលបណ្ដាញមានបញ្ហាអីមួយនៅក្នុងការដ្ឋានបងអូននឹងអាចបញ្ជាក់ពី inspection report ទៅគេថាការងារយើងធ្វើតាមស្តង់ដារមានបទដ្ឋានត្រឹមត្រូវហើយយើងបាន inspection ត្រឹមត្រូវហើយទទួលស្គាល់អនុម័តដោយកុងសតង់ថែមទៀតអញ្ចឹងនឹងជាគុណប្រយោជន៍នៃ inspection report ហើយថ្ងៃក្រោយក៏វាជាឯកសារមួយដែលបងឯងអាចស្នើសុំទូទាត់លុយពីម្ចាស់គម្រោងព្រោះធម្មតាក្នុងការអនុវត្តការសាងសង់យើងត្រូវការដកលុយពីម្ចាស់គម្រោងទៅតាមដំណាក់កាលផ្សេងម្ចាស់គម្រោងគាត់មិនអាចដកលុយឲ្យបងឯងបានទេបើសិនជាបងឯង
mình thưa ca nghe quát đòi miền quân được hiệp inspection report viên nângបញ្ជាក់ថាការងារដែលយើងធ្វើរួចរាល់គឺមានគុណភាពហើយទទួលខុសត្រូវដោយទទួលស្គាល់ដោយកងស្តង់កាលណាកងស្តង់គាត់និយាយទៅលើ inspection report មានន័យថាការងារយើងគឺ pass ហើយការងារយើងគឺ okay 100%ហើយម្ចាស់គម្រោងគឺគាត់មើលតែកន្លែងសញ្ញេរបស់កងស្តង់ទេបើមិនជាកងស្តង់គាត់សញ្ញេរួចរាល់ហើយមានន័យថាគាត់ទុកចិត្តហើយថាការងារយើងធ្វើមានគុណភាពហើយយល់កន្លែងហ្នឹងឯងបងប្អូនណាអូខេអញ្ចឹងបងប្អូនឃើញថាសប្តាហ៍នេះយើងទទួលបាននូវចំណុចច្រើនមែនទែនមិនមែនគ្រាន់តែប៉ុណ្ណេះដឹងថាឯកសារអីខ្លះដែលបងប្អូនត្រូវរៀបចំដើម្បីដាក់ការដេញថ្លៃទេក៏ប៉ុន្តែបងប្អូនស្គាល់អំពីចំណុចបន្តទៀតនៅក្នុងឯកសារនីមួយៗអូខេយើងចូលមកដល់ឯកសារមួយទៀតដែលសំខាន់គឺ Safety Control Plan នៅក្នុងការដ្ឋានបងប្អូនឃើញថាគម្រោងធំក្រុមហ៊ុនធំគឺគេតែងតែ take care មែនទែនទៅលើផ្នែកសុវត្ថិភាពចឹងអត់ពួកយើងគេចំណាយលុយអស់ច្រើនណាពួកយើងធ្វើម៉េចក៏ដោយកុំឲ្យមានបញ្ហាទៅលើសុវត្ថិភាពអញ្ចឹងបងអូនមិនអាចគ្រាន់តែនិយាយថាបងខ្ញុំធានាគម្រោងបងនឹងមានសុវត្ថិភាពគេអត់ជឿយើងទេគេឲ្យបងឯងត្រូវរៀបចំទៅលើ Safety Control Plan ដែលជាផែនការក្នុងការគ្រប់គ្រងទៅលើផ្នែកសុវត្ថិភាពថាធ្វើម៉េចដើម្បីអ្នកឯងអាចធានាបានថាមិនមានបញ្ហាអ្វីមួយកើតឡើងរហូតដល់បញ្ហាធំដូចជាការស្លាប់បាត់បង់ជីវិតនៃជាងកម្មករនៅក្នុងការដ្ឋានតើអ្នកឯងមានផែនការរបៀបម៉េចក្នុងការគ្រប់គ្រងអញ្ចឹង Safety Control Plan វាគឺជាផែនការគ្រប់គ្រងផ្នែកសុវត្ថិភាពការដ្ឋានក្នុងកំឡុងពេលនៃការសាងសង់គម្រោងអញ្ចឹងធ្វើម៉េចចាប់តាំងពីពេលបើកការដ្ឋានរហូតដល់បិទបញ្ចប់គម្រោងយើងត្រូវតែគ្រប់គ្រងសុវត្ថិភាពឲ្យមានប្រសិទ្ធភាពបំផុតអូខេរូបភាពនេះជារូបភាពដែលបង្ហាញអំពីការដ្ឋានមួយបណ្ដាញឃើញហើយខ្ញុំមានជាសំណាញ់សុវត្ថិភាពបន្តិចអញ្ចឹងទៅមាន Tower Crane មានការរៀបចំហ៊ុនព័ទ្ធរបងការដ្ឋានអញ្ចឹងការរៀបចំ Safety Control Plan គឺយើងរៀបតាំងពីយើងគិតតាំងពីបើកការដ្ឋានមានន័យថាយើងត្រូវការគិតតាំងពីហ៊ុំព័ទ្ធរបងការដ្ឋានតាំងពីដាក់ទីតាំង Tower Crane តាំងពីដែលយើងត្រូវការរៀបចំកន្លែងដាក់សម្ភារៈប្រើប្រាស់តាំងពីសំណាញ់សុវត្ថិភាពដែលយើងត្រូវការហ៊ុំព័ទ្ធជុំវិញអគារក្នុងកំឡុងពេលនៃការសាងសង់សុទ្ធតែស្ថិតនៅក្នុង Safety Control Plan ទាំងអស់ហើយបងប្អូនតែងតែលើពាក្យគេហៅថា Safety First នៅការដ្ឋានណាក៏ដូចគ្នាដែរអញ្ចឹងកុំមានតែពាក្យនឹងនៅក្នុងការដ្ឋានឬក៏មុខការដ្ឋានប៉ុន្តែស្រាប់តែយើងមិនអាចគ្រប់គ្រងការដ្ឋានឲ្យមានសុវត្ថិភាពបានណាចឹងថ្ងៃក្រោយបងឯងជាប្រធានគ្រប់គ្រងគម្រោងបងឯងជាប្រធានការដ្ឋានបងឯងត្រូវគិតថាធ្វើម៉េចដើម្បីយើងអាចគ្រប់គ្រងទៅលើសុវត្ថិភាពការដ្ឋានរបស់យើងបានដែលយើងមិនអាចថាមិនមានគ្រោះថ្នាក់មិនអាចមានបញ្ហាតិចតួចយើងមិនអាចគ្រប់គ្រងបាន 100% ទេតែយ៉ាងហោចណាស់យើងកាត់បន្ថយវាបានហើយការបាត់បង់ស្លាប់អាយុជីវិតមនុស្សគឺជារឿងមួយដែលយើងត្រូវតែលុបបំបាត់វាចោលមិនអាចកើតមានសំបីតែមួយករណីគឺមិនអាចឲ្យវាកើតឡើងទេណាអូខេបន្តមកទៀតអានេះគឺជាគេហៅថាជា step មួយដែលខ្ញុំឲ្យបងឯងត្រូវដឹងថាសម្រាប់តាក់ទងជាមួយនឹងសុវត្ថិភាពដើម្បីយើងអាចធានាបាននូវសុវត្ថិភាពនៅក្នុងការដ្ឋានមួយបាននៅក្នុងគម្រោងមួយបានបងប្អូនត្រូវតែមានការរៀបចំទៅលើ step 2ដែលសំខាន់ណាបងប្អូនត្រូវដឹងទី1បងឯងត្រូវដឹងថាតើ Safety Control Plan យើងធ្វើដើម្បីអីគោលដៅដើម្បីអីគេ Goal Commit to Health and Safety Commit to Health and Safety មានន័យថាម៉េចគោលដៅដែលយើងធ្វើ Safety Control Plan ទី1យើងចង់បានសុវត្ថិភាពទី2យើងចង់បានផាសុខភាពសុខុមាលភាពរបស់មនុស្សដែលធ្វើការនៅក្នុងការដ្ឋានហ្នឹងឲ្យមានសុខភាពមានសុខុមាលភាពរស់នៅបានល្អអញ្ចឹងធ្វើម៉េចឲ្យការដ្ឋានបានស្អាតអត់មានមេរោគអត់មានក្លិនស្អុយធ្វើម៉េចឲ្យវាមានសណ្ដាប់ធ្នាប់មានរបៀបរបបត្រឹមត្រូវអ្នកដែលរស់នៅក្នុងការដ្ឋាននិងអ្នកដែលធ្វើការក្នុងការដ្ឋានគាត់ចាប់ផ្ដើមមានសុខភាពល្អហើយគាត់ចាប់ផ្ដើមមានអារម្មណ៍ល្អហើយអាហ្នឹងគឺជាសុខភាពសុខុមាលភាពរបស់អ្នកដែលគាត់ធ្វើការជាប់ពាក់ព័ន្ធមួយគម្រោងអាហ្នឹងតាក់ទងមួយ health safety គឺការដែលយើងត្រូវ protection ទៅលើសុវត្ថិភាពកុំឲ្យមានគ្រោះថ្នាក់កុំឲ្យមានបាត់បង់អាយុជីវិតអានឹងស្ថិតក្នុងផ្នែក safety ជាទូទៅទាំងអស់គ្នាយើងត្រូវធ្វើ plan សិនណាអញ្ចឹងត្រូវធ្វើ plan បងឯងត្រូវកំណត់អីខ្លះដែលបងឯងត្រូវការពារអញ្ចឹងនៅក្នុងនេះខ្ញុំអត់តាន់បានលម្អិតឲ្យប្រាប់បងឯងទេប៉ុន្តែបងឯងឃើញមានតាំងពី ID your hazard ហ្នឹងគឺភាពគ្រោះថ្នាក់ហានិភ័យអីផ្សេងៗដែលនឹងកើតមាន ID ហ្នឹងមានថា identification your hazard បងត្រូវចេះកំណត់នេះអាកន្លែងចំណុចទី1ដែលខ្ញុំដាក់ ID your hazard ហ្នឹងមានថាយើងត្រូវចេះកំណត់នៅអត្តសញ្ញាណឬក៏អ្វីដែលនឹងមានគ្រោះថ្នាក់នៅក្នុងការដ្ឋានយើងត្រូវគិតទុកមុនទៅហើយអានេះគេថា identification ឬក៏ identify your hazard ណាអញ្ចឹងដើម្បីបងឯងអាចគិតទុកមុនបានថាការដ្ឋានយើងគម្រោងយើងរបៀបអញ្ចឹងវានឹងអាចមានគ្រោះថ្នាក់អីគេខ្លះបងអូនត្រូវប្រមូលព័ត៌មានឲ្យបានគ្រប់ជ្រុងជ្រោយហើយក៏ដូចជាបងអូនត្រូវមានបទពិសោធន៍ឲ្យបានច្រើនដែរណាហើយគេទៀត assess your hazard
បន្ទាប់ពីបងអូនអង្គុយគិតថាតើគម្រោងបងប្អូនប្រហែលគម្រោងរបស់បងប្អូនរបៀបអញ្ចឹងគ្រោះថ្នាក់ឬក៏ហានិភ័យផ្សេងដែលនឹងអាចកើតមានឡើងក្នុងការដ្ឋានរបស់យើងស្អីខ្លះបងអូនត្រូវចាប់ផ្ដើម access ហ្នឹងមានន័យថាបងអូនចាប់ផ្ដើមវាយតម្លៃថាតើhazard ទាំងអស់ដែលនឹងអាចកើតមានឡើងណាអាណាខ្លះដែលវាប្រកបវិជាឬក៏វាមានភាគរយធំក្នុងការដែលវាអាចកើតឡើងពេលដែលយើងចាប់ផ្ដើម operation ការដ្ឋានអញ្ចឹងទៅណាអញ្ចឹងបន្តមកទៀតតាំងពី identify the best way to control the hazard មានន័យថាម៉េចមានន័យថាយើងត្រូវការស្វែងរកផ្លូវមួយដែលល្អបំផុតក្នុងការដែលយើងអាចគ្រប់គ្រងទៅលើភាពគ្រោះថ្នាក់ដែលនឹងអាចកើតមានឡើងសម្រាប់ការដ្ឋានរបស់យើងអានេះវាត្រូវមានរឿងរ៉ាវច្រើនតើអ្នកខ្ញុំក៏អត់ចង់លំអិតច្រើនដែរព្រោះវាតាក់ទងជាមួយផ្នែកបច្ចេក management អញ្ចឹងសម្រាប់អ្នកដែលរៀនបច្ចេក management ខ្ញុំនឹងលំអិតនៅក្នុងមេរៀនរបស់យើងព្រោះតាមពិតទៅតាក់ទងជាមួយនឹង safety control plan យើងមិនអាចមកអង្គុយនិយាយក្នុងពាក្យ QS បានទេព្រោះវាខុសគ្នាហ្មងវាខុស area គ្នាបាត់ហើយណាអញ្ចឹងទី1គណៈចង់ប្រាប់ខ្លួនឯងថាការដែលយើងធ្វើ safety control plan យើងត្រូវដឹងគោលដៅរបស់យើងថាយើងធ្វើ safety control plan ដើម្បីអីគេសម្រាប់ health និង safety របស់មនុស្សដែលធ្វើការពាក់ព័ន្ធមួយការដ្ឋានហើយទី1យើងត្រូវការធ្វើ plan អញ្ចឹងបងឯងត្រូវគិត plan ឲ្យច្បាស់តើយើងត្រូវធ្វើរបៀបណារកវិធីសាស្ត្ររបៀបណាដើម្បីអាចគ្រប់គ្រងទៅលើផ្នែកសុវត្ថិភាពរបស់យើងបានហើយបងឯងត្រូវចាប់ដើមមាន action ពួកយើងមានតែ plan អត់គ្រប់គ្រាន់ទេអញ្ចឹងម្ចាស់គម្រោងគាត់ចង់ដឹងថាតើបងឯងមាន plan អីខ្លះក្នុងការដែលគ្រប់គ្រងទៅលើសុវត្ថិភាពបានហើយគាត់ក៏ចង់ដឹងថាតើបងឯងមាន action អីគេពេលដែលចាប់ផ្ដើមបើកការដ្ឋានតើបងឯងត្រូវមានសកម្មភាពធ្វើអីខ្លះដែលធានាបានថា plan របស់បងឯងដំណើរការបានអញ្ចឹងវាមានច្រើនបន្តទៀតចឹងទៅអញ្ចឹងអានេះយើងឲ្យឈ្មោះថាជា safety control plan ដែលបងអូនត្រូវការរៀបចំដាក់ចូលទៅក្នុងឯកសារនៃការដេញថ្លៃពួកយើងសម្រាប់ឯកសារ safety control plan ហើយជាមួយនឹង quality control plan ខ្ញុំមានជាទម្រង់ Microsoft Word ខ្ញុំនឹងដាក់ឲ្យបងឯងចូលទៅក្នុងក្រុមសម្រាប់សប្តាហ៍ក្រោយឬក៏ចាំមើលស្អែកបើសិនជាខ្ញុំមានពេលខ្ញុំនឹងបោះឲ្យបងឯងប៉ុន្តែវាជាភាសាអង់គ្លេសហើយវាច្រើនមែនតើណាបងអូនអាចយកឯកសារហ្នឹងទៅជា reference ហើយបើសិនជាបងអូនមានពេលបងអូនអាចអង្គុយអានវានៅចំណុចសំខាន់ខ្លះពួកយើងបើអត់អានអត់ព្យាយាមមើលវាទេយើងអត់ចេះទេណាស្ដាប់ខ្ញុំបានហើយត្រូវចាប់ផ្ដើមអាននៅឯកសារដែលខ្ញុំបានបោះឲ្យបងឯងទៀតខ្ញុំគិតថាបងអូននឹងអាចចាប់ផ្ដើមស្គាល់ដឹងពីចំណុចបន្ថែមទៀតនៅក្នុងហ្នឹងអូខេសម្រាប់ចំណុចបន្តមកទៀតគឺ financial statement ពួកខ្ញុំជឿជាក់ថា financial statement ជារឿងថ្មីមួយសម្រាប់បងអូនហើយខ្ញុំក៏មិនទាមទារឲ្យបងឯងត្រូវយល់ដឹងឲ្យច្បាស់ពី financial statement ដែរប៉ុន្តែត្រូវចាំថាបើសិនជាបងឯងចង់ឲ្យដូចខ្ញុំថ្ងៃក្រោយណាអាចគ្រប់គ្រងគម្រោងបានអាចគ្រប់គ្រងក្រុមហ៊ុនបានបងឯងអាចធ្វើ business បាន financial statement មិនអាចខកខានបានទេអញ្ចឹងចំណេះដឹង financial statement វាតាក់ទងជាមួយផ្នែកហិរញ្ញវត្ថុវាតាក់ទងជាមួយនឹងការគ្រប់គ្រងលំហូរចេញនិងលំហូរចូលនៃលុយនៅក្នុងក្រុមហ៊ុនឬក៏គម្រោងសាងសង់មួយអញ្ចឹងពាក្យ financial statement ហ្នឹងបើយើងនិយាយដោយខ្លីទៅគេថាជារបាយការណ៍ណាដែលបង្ហាញអំពីសុខភាពហិរញ្ញវត្ថុនៃក្រុមហ៊ុនមួយឬក៏គម្រោងមួយដែលយើងនឹងនិយាយទាំងចំណូលនិងចំណាយប្រចាំខែឬក៏គេនិយាយពីប្រចាំឆ្នាំអាហ្នឹងយើងឲ្យឈ្មោះថា financial statement អ្នកដែលធ្លាប់រៀន finance នឹងដឹងហើយណាខ្ញុំក៏មិនធ្លាប់រៀន finance ដែរប៉ុន្តែខ្ញុំធ្វើការគ្រប់គ្រងយូរឆ្នាំទៅខ្ញុំប្រឡូកជាមួយនឹងផ្នែក finance ច្រើនអញ្ចឹងយូរទៅមិនចង់ក៏ត្រូវតែចង់រៀនដែរមិនចង់ចេះក៏ត្រូវតែចេះដែរបើអត់ចេះទេមិនអាចធ្វើការមកដល់ឥឡូវបានទេសម្រាប់តារាងមួយនេះគឺជាតារាងដែលបង្ហាញអំពី financial statement sample ពួកយើងវា complicated បញ្យល់បងឯងក៏ពិបាកក្នុងការយល់ដែរព្រោះវាជាចំណេះដឹងផ្នែកហិរញ្ញវត្ថុណាប៉ុន្តែឥឡូវខ្ញុំកាន់តែចង្អុលបង្ហាញនៅចំណុចសំខាន់នៅក្នុងរបាយការណ៍មួយនេះជាទូទៅសម្រាប់ financial statement ដល់គ្នារបាយការណ៍ហិរញ្ញវត្ថុគេអាចបង្ហាញជាខែក៏បានជាឆ្នាំក៏បានហើយគេបើសិនជាបង្ហាញជាខែឬក៏ជាឆ្នាំគេច្រើនតែបង្ហាញរយៈពេល3ខែឬក៏3ឆ្នាំចុងក្រោយបើសិនជាបងឯងចង់បង្ហាញរបាយការណ៍ហិរញ្ញវត្ថុក្រុមហ៊ុនមួយគេមើលតែ3ខែចុងក្រោយឯងអាហ្នឹងបើយើងបង្ហាញជាខែហើយបើសិនជាយើងបង្ហាញជាឆ្នាំគេមើល3ឆ្នាំចុងក្រោយឥឡូវទៀតថាឥឡូវយើងដល់ឆ្នាំ2025អញ្ចឹងរបាយការណ៍3ឆ្នាំចុងក្រោយគឺឆ្នាំ2023 2024ហើយនិងឆ្នាំ2025អានេះជារបាយការណ៍ដែលគេចង់បានណាអាហ្នឹងរបាយការណ៍ផ្នែកហិរញ្ញវត្ថុ3ឆ្នាំចុងក្រោយការដែលម្ចាស់គម្រោងគាត់ចង់បានរបាយការណ៍ financial statement ពីក្រុមហ៊ុនដេញថ្លៃគាត់ចង់ដឹងអំពីសុខភាពហិរញ្ញវត្ថុនៃក្រុមហ៊ុនមួយហ្នឹងថាក្រុមហ៊ុនមួយហ្នឹងតើមានចរន្តលុយចូលចរន្តលុយចេញដោយរបៀបណា
ពួកយើងបើក្រុមហ៊ុននឹងមានគម្រោងធ្វើហើយគាត់ធ្វើគម្រោងបានចំណេញច្រើនរបាយការណ៍ហិរញ្ញវត្ថុគឺល្អមែនតើតែបើសិនជាគាត់អត់មាន system គ្រប់គ្រងត្រឹមត្រូវទេរបាយការណ៍ហិរញ្ញវត្ថុមិនសូវជាល្អហ្មងនេះអញ្ចឹងគាត់អាចវាយតម្លៃថាក្រុមហ៊ុនហ្នឹងមាន management ត្រឹមត្រូវក្រុមហ៊ុនហ្នឹងមានរបៀបរបបគ្រប់គ្រងរបៀបម៉េចឬក៏ក្រុមហ៊ុនហ្នឹងល្អមានសមត្ថភាពយ៉ាងណាគឺគាត់អាចវាយតម្លៃតាម financial statement បានដែរណានៅក្នុង financial statement បងប្អូនបើយើងនិយាយពីគុណប្រយោជន៍របស់វាស្វែងយល់អំពីប្រព័ន្ធគ្រប់គ្រងផ្នែកហិរញ្ញវត្ថុនៃក្រុមហ៊ុនសំណងមួយចង់ដឹងថាតើក្រុមហ៊ុនហ្នឹងគាត់មានប្រព័ន្ធគ្រប់គ្រងផ្នែកលុយចំណូលលុយចំណេញលុយចំណាយបានត្រឹមត្រូវអត់ព្រោះហ្នឹងក៏សំខាន់ណាស់បងប្អូនក្រុមហ៊ុនមួយតែខ្វះការគ្រប់គ្រងលុយហើយគឺការគ្រប់គ្រងគម្រោងគឺពិបាកនឹងដើរទៅមុខដោយរលូនណាស់អញ្ចឹង finance គឺសំខាន់ណាស់សម្រាប់ក្រុមហ៊ុនមួយដែលគេទាមទារឲ្យមានអ្នកដែលមានសមត្ថភាពក្នុងការគ្រប់គ្រងទៅលើប្រព័ន្ធលុយនៃក្រុមហ៊ុនទាំងមូលឬក៏គម្រោងទាំងមូលគុណប្រយោជន៍ទី2គឺ financial statement គឺវាអាចឲ្យយើងស្វែងយល់អំពីប្រាក់ចំណូលបានមកអំពីប្រវត្តិនៃការអនុវត្តគម្រោងមុនអញ្ចឹងមានថាចំណូលបើសិនជាបងឯងគ្រប់គ្រងគម្រោងបានល្អហើយគម្រោងបងឯងមានច្រើនមួយឆ្នាំទៅមួយឆ្នាំអញ្ចឹងមានន័យថាចំណូលរបស់បងឯងក៏មានច្រើនមានល្អដែរអញ្ចឹងគេនឹងអាចវាតម្លៃបងឯងថាក្រុមហ៊ុនបងឯងជាក្រុមហ៊ុនរបៀបណាសម្រាប់ចំណុចទី3ធ្វើឲ្យយើងអាចស្វែងយល់អំពីទ្រព្យធនពួកយើងទ្រព្យធនមានន័យថាលុយដែលយើងមានដែលយើងនៅសល់ភាគចំណេញដែលយើងនៅសល់ក្រុមហ៊ុនមួយពីមួយឆ្នាំទៅមួយឆ្នាំគាត់រស់ស៊ីគាត់បើគាត់ដេញគម្រោងបានគាត់ធ្វើចប់បើសិនជាគាត់ធ្វើបានចំណេញទ្រព្យធនរបស់គាត់កើនរហូតគាត់កើនរាល់ឆ្នាំមកវិញអញ្ចឹងក្រុមហ៊ុនដែលល្អគឺក្រុមហ៊ុនដែលល្អដែលគេខ្លាំងទ្រព្យធនរបស់គេគឺមួយឆ្នាំទៅមួយឆ្នាំគឺគេកើនរហូតដោយសារគេមានភាពចំណេញច្រើនកាលណាគេមានភាពចំណេញច្រើនទៅមិនដើម្បីមានភាពចំណេញច្រើនតើតែការគ្រប់គ្រងគម្រោងវាល្អដែរបើសិនជាប្រព័ន្ធការងារគម្រោងគ្រប់គ្រងគម្រោងអត់ល្អទេធ្វើមិនគាត់មានភាគរយចំណេញហើយបើគាត់អត់មានភាគរយចំណេញទេធ្វើមិនឲ្យទ្រព្យធនរបស់គាត់កើនរាល់ឆ្នាំអញ្ចឹងម្ចាស់គម្រោងគេដឹងថាគេត្រូវមើលទិន្នន័យកន្លែងណាដែលវាមានគុណប្រយោជន៍ដល់គេអាចវាតម្លៃថាក្រុមហ៊ុននេះជាប្រភេទក្រុមហ៊ុនល្អឬក៏មិនល្អណាអញ្ចឹងតាក់ទងជាមួយនឹងសម្រាប់ក្រុមហ៊ុនទាំងអស់ដែលចូលរួមដេញថ្លៃណាមាន10គាត់ត្រូវការមើល financial statement ទាំង10ក្រុមហ៊ុនមាន5គាត់ត្រូវមើលទាំង5ក្រុមហ៊ុនគាត់នឹងអាចប្រៀបធៀបបានដែរតាមរយៈ financial statement គាត់នឹងអាចប្រៀបធៀបបានថាក្រុមហ៊ុនណាល្អជាងក្រុមហ៊ុនមួយណាដែរអញ្ចឹងខ្ញុំសូមបញ្ជាក់តិចកន្លែងនេះសម្រាប់អ្នកដែលបើកក្រុមហ៊ុនសំណងអ្នកចេញមកការសំណងសម្រាប់ការរៀបចំរបាយការណ៍ផ្នែក finance គឺត្រូវតែមានមនុស្សដើម្បីជួយរៀបចំឲ្យស្អាតព្យាយាមកុំប្រើមនុស្សដែលអត់មានជំនាញឬក៏ប្អូនខ្ញុំជឿជាក់ថាប្អូនដែលស្ដាប់ខ្ញុំហ្នឹងម្នាក់សិតតែចេញពី background សំណងឲ្យប្អូនទៅគ្រប់គ្រងហិរញ្ញវត្ថុពួកយើងឲ្យយើងទៅគ្រប់គ្រងផ្នែក finance ណាបើសិនបងឯងមានបទពិសោធន៍ច្រើនឆ្នាំអត់អីទេតែបើបងឯងចេញថ្មីអញ្ចឹងបងឯងទៅគ្រប់គ្រងខ្លួនឯងបងឯងគ្រប់គ្រងបានតែបែបមូលដ្ឋានទេបែបតែការងារតិចតួចបងឯងអាចគ្រប់គ្រងបានបើសិនជាក្រុមហ៊ុនយើងរីកដុះដាលធំទៅថ្ងៃក្រោយបងឯងគ្រប់គ្រងតែកើតទេព្រោះបងឯងអត់ជំនាញខាងហ្នឹងអញ្ចឹងបងឯងត្រូវជួល financial director ម្នាក់ឲ្យប្រាក់កាយគេយ៉ាងច្រើនតិចគេដឹងក្បួននៃការគ្រប់គ្រងបងឯងជួលគេទៅអាហ្នឹងវាធ្វើឲ្យ flow នៃលុយបងឯងនៅក្នុងក្រុមហ៊ុនបងឯងគឺកាន់តែល្អទៅអញ្ចឹងកាលណាយើងគ្រប់គ្រងផ្នែក financial បានល្អថ្ងៃក្រោយយើងមានរបាយការណ៍ដែលល្អដូចគ្នាដែលវាជា credit មួយដែលធ្វើឲ្យម្ចាស់គម្រោងគាត់ធ្វើការវាតម្លៃទៅបងអូនបានល្អហើយវាក៏ជាឯកសារមួយដែលធ្វើឲ្យយើងអាចគ្រប់គ្រងទៅលើទឹកលុយគម្រោងរបស់យើងឬក៏ក្រុមហ៊ុនរបស់យើងវាបានល្អដែរអញ្ចឹងថ្ងៃក្រោយក្រុមហ៊ុនយើងវាចេះតែដុសដាលរីកចម្រើនទៅមុខចឹងទៅនៅក្នុង financial statement តើអ្នកវាមានចំណុចសំខាន់មួយចំនួនដែលបងឯងត្រូវមើលដូចផ្នែកទី1ដែលខ្ញុំគូសបន្តពីក្រោមនេះគឺតាក់ទងមួយ income ហ្នឹងគឺចំណូលស្អីក៏ដោយដែលចំណូលយើងអត់បានដកចំណេញទេដកចំណាយចេញស្អីក៏ដោយតែលុយបងឯងចូលអានេះគេចាត់ទុកថាជាចំណូលហើយជាទូទៅបើសិនជាយើងនិយាយពីចំណូលនៃគម្រោងសាងសង់យើងចំណូលមកពីម្ចាស់គម្រោងយើងស្នើទូទាត់លុយពីគាត់អញ្ចឹងពេលដែលយើងធ្វើការបានសម្រេចទៅតាមដំណាក់កាលណាមួយយើងអាចស្នើទូទាត់លុយពីម្ចាស់គម្រោងអានេះជាចំណូលហើយសម្រាប់ចំណុចទី2គឺតាក់ទងជាមួយនឹង cost of construction ពីយើង cost of construction ហ្នឹងគឺវាពាក់ព័ន្ធជាមួយនឹងការចំណាយហើយណាការចំណាយទៅលើខ្លះអញ្ចឹងគេក្នុងភាសា finance ពេលខ្លះបងឯងពិបាកស្ដាប់តិចដូចពេលខ្លះបងឯងឃើញពាក្យ cost of construction បងឯងដឹងអីទេអាហ្នឹងគឺជាថ្លៃចំណាយរបស់ការសាងសង់ដែលបងឯងចាយរាល់ថ្ងៃអញ្ចឹងម្ចាស់សំទោសខាង finance បងឯងគេតែងតែទាមទារ invoice រហូតណាពេលដែលបងឯងទិញស្អីក៏ដោយគេទាមទារវិក័យប័ត្រដើម្បីអីគេដើម្បីគាត់យកទៅកត់ត្រា record ហើយគាត់នឹងអាច
បញ្ចូលទិន្នន័យនឹងចូលទៅក្នុងរបាយការណ៍របស់គាត់ពីទឹកលុយដែលយើងចំណាយប្រចាំខែឬក៏ប្រចាំឆ្នាំអញ្ចឹង cost of construction តាំងពីការចំណាយទៅលើកម្លាំងពលកម្មប៉ុន្តែឃើញ job labor មានថាការចំណាយទៅលើកម្លាំងពលកម្មណា job material ពាក់ព័ន្ធជាមួយនឹងការចំណាយទៅលើសម្ភារៈប្រើប្រាស់ហើយគេទៀត job subcontract មានន័យថាការចំណាយទៅលើការប្រើប្រាស់ subcontractor អញ្ចឹងឲ្យតែអ្វីក៏ដោយដែលស្ថិតនៅក្នុងការចំណាយលុយលំហូរចេញនៃលុយអាហ្នឹងគេដាក់នៅក្នុងផ្នែក cost of construction ទាំងអស់បន្តមកទៀតចំណុចទី3គឺ general and administrative មានន័យថាម៉េចកន្លែងហ្នឹងបងប្អូនអាផ្នែកខាងលើគឺវាពាក់ព័ន្ធជាមួយនឹងការចំណាយទៅលើសម្ភារៈប្រើប្រាស់ឬក៏កម្លាំងពលកម្មនិយាយទៅការចំណាយក្នុងការដ្ឋានណាតើតើមួយការចំណាយទៅលើ operation ធ្វើម៉េចការចំណាយហ្នឹងយើងធ្វើម៉េចឲ្យបានលទ្ធផលការងារមួយវិញអាហ្នឹងគឺ cost of construction ដល់ពេល general and administrative គឺ administrative គឺតើតើជាមួយនឹងការចំណាយទៅលើផ្នែករដ្ឋបាលព្រោះផ្នែករដ្ឋបាលមានន័យខ្លះបងប្អូនតាំងពីបណ្ដាញគេនៅក្នុងការដ្ឋានយើងមាន office សម្រាប់តាក់ទងជាមួយនឹងវិស្វករអង្គុយធ្វើការនៅក្នុង office នៅក្នុងការដ្ឋានបណ្ដាញមានតាំងពីម៉ាស៊ីន print បណ្ដាញមានតាំងពី computer បណ្ដាញមានតាំងពីกระดาษ A4 A3 ដែលខាងផ្នែករដ្ឋបាលគាត់ទិញណា stationery ទាំងអស់នៅក្នុងការដ្ឋានដែលទុកដើម្បីឲ្យវិស្វករដកយកទៅប្រើប្រាស់បានហ្នឹងអាហ្នឹងគឺសិតតែជាការចំណាយទៅលើផ្នែក administrative ណាតាំងពី gasoline ណាថ្លៃសាំងថ្លៃអីក៏ដោយដែលយើងត្រូវការឲ្យបុគ្គលិកទៅបំពេញបេសកកម្មទៅកន្លែងណាមួយអីអាហ្នឹងចំណាយតិចតួចទាំងអស់ហ្នឹងអាហ្នឹងយើងដាក់នៅក្នុង general ហើយជាមួយនឹង administrative expense អញ្ចឹងទៅអានេះរៀងដូចពិបាកយល់តិចសម្រាប់បងព្រោះវាស្ថិតនៅក្នុងផ្នែកចរាចរណ៍វត្ថុប៉ុន្តែខ្ញុំលើកឲ្យបងឯងមកស្ដាប់នេះគាត់ឲ្យបងឯងអាចមានគំនិតខ្លះទៅកុំឲ្យយើងអត់ដឹងអីសោះថ្ងៃក្រោយតែអ្នកខ្លះដែលគាត់ធ្លាប់ប្រឡូកចូលទៅក្នុងគេហៅថា business ប្រហែលជាបងធ្លាប់ដឹងរឿងនឹងច្រើនណាតើតើជាមួយនឹងចំណុចទី4គឺ net income ពួកយើង net income ហ្នឹងគឺវាពាក់ព័ន្ធជាមួយនឹងប្រាក់ចំណូលដែលយើងដកចំណាយចេញទាំងអស់មានថាលុយដែលយើងនៅសល់ចំណេញអានេះគេហៅថា net income ហើយអញ្ចឹងចំណុចហ្នឹងគឺជាចំណុចដែលម្ចាស់គម្រោងសំទោសជាចំណុចដែលម្ចាស់ក្រុមហ៊ុនគឺគាត់ចង់បានទេគាត់ចង់ដឹងថាខែនីមួយៗយើងសល់ net income ប្រមាណឆ្នាំនីមួយៗយើងសល់ net income ប្រមាណអា net income ហ្នឹងគឺជាប្រាក់ដែលយើងដកការចំណាយទាំងអស់ហើយយើងសល់លុយចំណេញអាហ្នឹងស្ថិតនៅក្នុង net income ហើយម្ចាស់គម្រោងគាត់ចង់បានរបាយការណ៍ហិរញ្ញវត្ថុហ្នឹងដើម្បីដឹងពីចំណូលរបស់បងឯងប្រចាំខែប្រចាំឆ្នាំថា flow នៃចំណូលលុយបងឯងភាពចំណេញលុយបងឯងនៃក្រុមហ៊ុនបងឯងវារបៀបណាដើម្បីគាត់អាចធ្វើការវិតម្លៃថាក្រុមហ៊ុនបងឯងជាក្រុមហ៊ុនរបៀបណាជាក្រុមហ៊ុនល្អឬក៏មិនល្អណាបន្តមកទៀតយើងចូលដល់ construction company profile ពួកយើងនិយាយដោយខ្លី construction company profile ដូចខ្ញុំនិយាយពីដើមមកអញ្ចឹងមានន័យថាវាជាឯកសារមួយដែលវាបង្ហាញអំពីលក្ខណៈក៏ដូចជា background នៃក្រុមហ៊ុនដូច CV របស់បងឯងអញ្ចឹងណាអញ្ចឹងជាទូទៅគេចង់ដឹងអាហ្នឹងគេចង់បានអាហ្នឹងបងណាថ្ងៃក្រោយពេលដែលបងឯងបើកក្រុមហ៊ុនសាងសង់មិនថាម៉ៅការកម្រិតតូចមធ្យមឬក៏ធំអីក៏ដោយព្យាយាមរៀបចំ construction company profile មួយឲ្យស្អាតព្រោះវាប្រៀបបានដូចជា CV នៃក្រុមហ៊ុនមួយដើម្បីឲ្យម្ចាស់គម្រោងគាត់បានស្វែងយល់អំពីក្រុមហ៊ុនរបស់យើងនៅក្នុង company profile វាជាឯកសារបង្ហាញអំពី background នៃក្រុមហ៊ុនខ្ញុំដាក់ក៏ដូចជាលក្ខណៈប្រភេទនិងការផ្ដល់សេវាពីក្រុមហ៊ុនសាងសង់ទៅកាន់ម្ចាស់គម្រោងគេចង់ដឹងថាក្រុមហ៊ុនយើងអាចផ្ដល់សេវាកម្មអីគេខ្លះសាងសង់អីខ្លះស្ពានបណ្ដាញអាចសាងសង់បានអត់ថ្នល់ឬក៏ building បណ្ដាញអាចសាងសង់បានអត់អញ្ចឹងបណ្ដាញដាក់នៅក្នុង company profile អ្វីដែលបណ្ដាញអាចធ្វើបានអាហ្នឹងគេហៅថាសេវាកម្មដែលយើងផ្ដល់ទៅឲ្យម្ចាស់គម្រោងអញ្ចឹងបណ្ដាញអាចធ្វើអីបានបណ្ដាញដាក់បរិយាយនៅក្នុង construction company profile បានដែរណារូបភាពនេះជារូបភាពដែលបង្ហាញអំពីសភៅមួយដែលយើងត្រូវធ្វើឲ្យស្អាតវាប្រៀបបានដូចជាnewspaper មួយអញ្ចឹងវាប្រៀបបានដូចជាលក្ខណៈគេហៅថាជាស្អីគេពួកយើងអាហ្នឹងគេហៅថាខ្ញុំភ្លេចទៅពាក្យខ្មែរណាវាប្រៀបបានដូចជាសភៅមួយដែលយើងធ្វើឲ្យមានបែបបទ format ត្រឹមត្រូវស្អាតអញ្ចឹងទៅសម្រាប់construction company profile បងអូនត្រូវដឹងពីរបៀបនៃការសរសេរដែរតែយើងត្រូវសរសេរមានចំណុចអីគេខ្លះដែលយើងគួរតែដាក់នៅក្នុង company construction company profile មានច្រើនចំណុចទាំងអស់គ្នាណាអានេះគឺជាផ្នែកមួយជា sample មួយនៃ company profile ដែលបងឯងឃើញយើងមានតាំងពី expertise ណាបងឯងឃើញដែលខ្ញុំដាក់នៅកន្លែងនេះអានេះគឺជា company profile មួយឯងប៉ុន្តែបងអូនបើសិនជាបងអូនចង់បង្កើតជា company profile សម្រាប់
ក្រុមហ៊ុនសាងសង់បងឯងត្រូវមើលពី sample នៃក្រុមហ៊ុនសាងសង់បងប្អូនមិនអាចយក company profile របស់ក្រុមហ៊ុនដតីដែលខុសពីជំនាញសំណង់យកមកសិក្សាបានទេប៉ុន្តែបើយើងនិយាយពីទម្រង់បែបបទវាស្រដៀងគ្នាគេត្រូវមានចំណុចគេដាក់ផ្នែកផ្សេងអញ្ចឹងទៅដូចបងឯងឃើញនៅក្នុងនេះមានតាំងពី expertise នេះគឺសំដៅទៅលើអ្នកដែលគាត់មានជំនាញពិសេសនៅក្នុងហ្នឹងឬក៏យើងក្រុមហ៊ុនយើងគឺជំនាញទៅលើខាងស្អីគេមួយអញ្ចឹងទៅដូចបងឯងមកការសាងសង់ផ្នែក structure ផងបងឯងអាចធ្វើតាំងពី finishing work ផងបងឯងអាចធ្វើតាំងពី MVP ផងអញ្ចឹងបងឯងអាចដាក់នៅក្នុងផ្នែក expertise ថាបងឯងជំនាញអីគេមែនក្រុមហ៊ុនបងឯងហ្នឹងជំនាញទៅលើផ្នែកអីដែលសំខាន់ជាងគេនៅក្នុងហ្នឹងណាដែលបងឯងអាចផ្ដល់សេវាកម្មទៅឲ្យអតិថិជនបានហើយនៅក្នុងនេះបងឯងឃើញមានតាំងពី mission ហ្នឹងគឺគេហៅថាបេសកកម្មរបស់ក្រុមហ៊ុនពួកយើងនិយាយដល់ចំណុចហ្នឹងគឺវាច្រើនណាស់អញ្ចឹងបើនិយាយទៅបងឯងជិះក្បាលងាប់ព្រោះនេះវាតាក់ទងជាមួយនឹងគេហៅថាបងអូនត្រូវធ្វើជា construction business plan ណាគេហៅថាធ្វើផែនការអាជីវកម្មនៃក្រុមហ៊ុនសាងសង់មួយអញ្ចឹងវាត្រូវមាន mission របៀបម៉េចហើយត្រូវមាន vision របៀបម៉េចចង់វាមានច្រើនចំណុចដែលបងឯងត្រូវដឹងប៉ុន្តែនេះបើយើងនិយាយមកដល់ចំណុចហ្នឹងទៀតបងឯងប្រហែលជាវល់ពេញហ្នឹងអញ្ចឹងអត់ទេលោកខ្ញុំគាត់ប្រាប់បងឯងប៉ុណ្ណឹងថា construction company profile វាគ្រាន់តែជាឯកសារមួយបង្ហាញអំពី background នៃ company លក្ខណៈពីប្រភេទក៏ដូចជាគោលដៅរបស់ក្រុមហ៊ុនបងឯងក៏ដូចជាការផ្ដល់សេវាកម្មអីខ្លះដែលយើងអាចផ្ដល់ជូនដល់ម្ចាស់គម្រោងបានអញ្ចឹងទៅណាអូខេតើគ្នាខ្ញុំក៏រៀងដូចស្អកកដែរព្រោះយើងនិយាយរយៈពេលជិត2ម៉ោងហើយសង្ឃឹមថាបងប្អូនសប្តាហ៍នេះបងអូនបាន enjoy ជាមួយនឹងមេរៀនរបស់ខ្ញុំឲ្យបងអូនទទួលបានចំណេះដឹងពិសេសច្រើនក្នុងសប្តាហ៍នេះណាអញ្ចឹងបើសិនជាបងអូនមានចងល់អីបងអូនអាចតាក់ទងមកខ្ញុំដើម្បីជួបខ្ញុំបានរៀងរាល់ថ្ងៃអាទិត្យហើយប៉ុន្តែថ្ងៃអាទិត្យនេះអត់អាចជួបបានទេបងប្អូនដោយសារខ្ញុំមានការងារមួយក្រសួងត្រូវហៅខ្ញុំទៅថ្ងៃអាទិត្យត្រូវធ្វើការបន្ទាន់ព្រោះយើងជិតដាច់ឆ្នាំហើយអញ្ចឹងសូមអាទិត្យនេះអត់អាចជួបបានទេអញ្ចឹងអាចអាទិត្យក្រោយឬក៏បងប្អូនអាច message មកតាម Telegram របស់ខ្ញុំផ្ទាល់អញ្ចឹងបងប្អូនសម្រាប់មេរៀនសប្តាហ៍នេះខ្ញុំសូមចប់តែប៉ុណ្្នឹងហើយយើងនឹងជួបគ្នានៅក្នុងសប្តាហ៍ក្រោយ